tu cu ti 137 187 លេខ 287ជំនះទទួលបានជ័យជំនះដែលស្ថិតនៅក្នុងខ្សែទឹកខាងក្នុងកសិកម្មសែនជ័យបារមីចម្ប៉ាស្រះចកលេខ 287សម្រាប់រាជសីបារមីភូមិតាមមូលើចាឥឡូវគាត់ក៏ទទួលបានជ័យជំនះដែរ ទូកទី287ចាសសូមមេត្តាអធិប្បាយមិនទាន់ទេចាដោយសារទូកមកច្រើនច្រើនពេកអញ្ចឹងទុកឲ្យគណៈកម្មការបច្ចេកទេសឥឡូវនេះទម្លាក់មកច្រើនមែនតើសម្រាប់ក្រុមឥឡូវនេះបាទទូកទី 277 295បាទចំណែក 285 និង 295ខ្សែទឹកខាងក្រៅបាទនិង 206ហុកសំពួនបាទក៏មកដល់ដំណើរគ្នានេះដែរបាទចាសសូមអរគុណស្រីបងប្អូនអើយដោយសារថាទូកមកជន់គ្នាដូចនេះយើងខ្ញុំសូមពិនិត្យពិច័យហើយនៅពេលទទួលបាននៅលទ្ធផលយ៉ាងណានោះយើងខ្ញុំនឹងកែតម្រូវចាកំពុងឡើងសែនមានជ័យបារមីពីមិនដាច់ ឥឡូវនេះឃើញថាចូលដល់ទីប៉ុន្តែអត់ដឹងថាឈ្នះដៃគូយ៉ាងណាទេអូចាញ់ចាញ់ពីរយកៅអេចាញ់ទូគូរបស់គាត់292ដែរចាពីកៅមួយឈ្នះចាចាពីទូគំពងលែងសែនមានជ័យបារមីដែរនឹងឈ្នះចាចាហើយទូកលេខ ឈ្នះ282ប៉ានេថាច័ន្ទមនីកគីមានជ័យឈ្នះដំបងពេជ្រអាចារ្យដំបងជ្រៃមាសសុកសែនជ័យ285ឆ្លឿនក្លាហានឈ្នះសន្ទុះរាជសីបារមីចង្ហាន់ហុយចាហើយសម្រាប់ទូកគូទី145ជ្រោយមេត្រីដែលចូលសែនជ័យទទួលបានជ័យជំនះលើតារារស្មីបារមីវត្តសម្ដេចចៅវាជួនចាហើយបន្តទៀត ទូកដែលចូលសែនជ័យចាបារមីវត្តកងមាសអត់ឈ្នះទេឯឈ្នះគឺសាមគ្គីសែនជ័យចាសាមគ្គីសែនជ័យទទួលបានជ័យជំនះចាទូកបន្តទៀតឥឡូវនេះដូចធងអាយើងតិចឯងអាចយកហួនជួយគ្នាចាបាទលោកស្រីនឹងនិយាយទីស្រីបាទឃើញតែប្រើបាញ់មិញនេះបាទនិយាយពីយើងទៅបាទបាទបាទជន់គ្នាអញ្ចឹងណាបាទគូមុនមកក្រោយគូក្រោយមកមុនតែឥឡូវអត់អីទេបាទបាទ ចាមានបងប្អូនខ្លាហ្នឹងក៏អត់ស្ដាប់គណៈកម្មការទេបងអើយគណៈកម្មការហ្នឹងលោកបញ្ជាឲ្យចេញតែគាត់អត់ព្រមស្ដាប់មកធ្វើម៉េចទេអញ្ចឹងបើសិនជាបងប្អូនស្ដាប់ទេទូកមកជន់គ្នាដូចអញ្ចឹងនាងខ្ញុំតាថាតាមលំអានឥឡូវគូទី 237ទូកលេខ 297បាទបន្ទុំពិសីរស្មីផ្លែតទទួលបានជ័យជំនះបាទលើទូក 297ទេពធីតាសែនជ័យបារមីមានរិទ្ធបាទខ្សែទឹកខាងក្រៅឈ្នះបាទសម្រាប់គូ 235ដែលកំពុងបានឃើញនេះចាហើយហើយព្រះទីនាងសរាយអណ្ដែតចង្ហាន់ហុយទទួលបានជ័យជំនះក៏ឈ្នះដែរក៏ឈ្នះដែរសាគូប្រកួតគាត់លើកំហៃរាជសីប្រាសាទស្រីសង្គីបាទតែលួចចេញមុនចាបងប្អូនយើងមានបងប្អូនខ្លះគាត់អុំចាគាត់អុំឆ្លងកាត់ ចាដូច្នេះសូមបងប្អូនយើងខាងរក្សាផ្លូវទឹកមេត្តាជួយផងចាជួយជួយហាមឃាត់គាត់ជួយហាមឃាត់គាត់ព្រោះថានៅជើងទី2ទៀតឥឡូវជើងទី2ចេញដំណើរមកហើយបាទជើងទី2ចាប់ដើមចេញដំណើរមកហើយបើសិនជាបងប្អូនមិនស្ដាប់គណៈកម្មការទេគណៈកម្មការយើងគឺអត់ដឹងធ្វើម៉េចទេចាមេមន់គៀងកូនទាបាទណាគូចុងក្រោយនេះ109កៅ5អត់ស្ដាប់គណៈកម្មការចឹងឲ្យចាញ់ដោយស្វ័យប្រវត្តិ ទូកងើជួបទុំសែនជ័យបារមីលោកតាអ៊ុំខេត្រក្រចេះសូមថ្លែងអំណរគុណទីម្ចាស់ការអភិវឌ្ឍអគ្គមេធាវីការដ្ឋានដែលបានឧបត្ថម្ភនៅថវិកា 6,600,000 ក្រុមកីឡាករចំនួន4ខាងលើនេះគណៈកម្មការទូកងើសុវណ្ណរាជសីបារមីបន្ទីមហានគរសូមថ្លែងអំណរគុណជូនចំពោះ
ទឹកសុទ្ធ30កែទឹកក្រូច20កែបាកាស10កែសូមថ្លែងអំណរគុណជូនចំពោះអាយដំបណ្ឌិតសៀងពុនលៀងអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាទីប្រឹក្សាផ្ទាល់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងលោកជំទាវហ៊ុនប៊ុនធឿនដែលបានឧបត្ថម្ភថវិកា300ដុល្លារដល់ក្រុមការងារផ្សាយផ្ទាល់ទូរទស្សន៍ជាតិកម្ពុជានិងក្រុមរដ្ឋអសរ50ដុល្លារវិទ្យុជាតិកម្ពុជា100ដុល្លារនិងអ្នកអត្ថាធិប្បាយបច្ចេកទេសទូកចំនួន100ដុល្លារទូបាទីសុកសានជ័យបារមីដេជោចំនួន2លានរៀលជាមួយគ្នានេះបាទគឺទូរទស្សន៍ជាតិកម្ពុជាសូមគោរពថ្លែងអំណរគុណរងពុំជោគជ័យរងពុំជោគជ័យមានទទួលបោះពុំនិងថតចម្លងឯកសារគ្រប់ប្រភេទមានលក់ដុំនិងលក់រាយ stationery គ្រប់ប្រភេទគុណភាពល្អតម្លៃសមរម្យជាពិសេសគឺមានការទទួលខុសត្រូវខ្ពស់ប្រគល់ទទួលតាមពេលវេលាកំណត់និងការដឹកជញ្ជូនដល់ទីកន្លែងរបស់អស់លោកអ្នករំពុំជោគជ័យរះតាន់ចិត្តជូនដល់អតិថិជនអាស័យដ្ឋានផ្ទះលេខ369ផ្លូវលេខ351ខាងកើតផ្សារច្បារអំពៅទូរស័ព្ទលេខ078 83 86 88 071 3 368 369ទូរទស្សន៍ជាតិកម្ពុជាក៏សូមថ្លែងអំណរគុណព្រិលប្រេងរំអិល Cosmic ប្រេងរំអិល Cosmic គឺជាប្រេងរំអិលផលិតតាមបច្ចេកវិទ្យារបស់ជប៉ុនធ្វើឲ្យម៉ូតូនិងរថយន្តរបស់លោកអ្នករត់ស្រួលលោកអ្នកអាចជាវប្រេងរំអិល Cosmic និងទទួលបានរង្វាន់យ៉ាងច្រើនសន្ធឹកសន្ធាប់លោកអ្នកងាយស្រួលរកនៅតាមដេប៉ូចែកចាយនានាទូទាំងព្រះរាជាណាចក្រកម្ពុជាប្រេងរំអិល Cosmic បច្ចេកវិទ្យារបស់ជប៉ុនលោកអ្នកនាងទ្រតេសមិកជនជាទីគោរពនៅក្នុងឱកាសព្រះរាជពិធីបុណ្យអុំទូកឆ្នាំ2018នេះអាយដាមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីនៃក្រសួងព័ត៌មានបានឧបត្ថម្ភថវិកាដល់ក្រុមអនាម័យនៅថវិកាចំនួន1លានរៀលអាយដាមហ៊ុនម៉ាណិតនិងលោកជំទាវបានឧបត្ថម្ភដល់ទ្រតេសជាតិកម្ពុជានៅថវិកា10លានរៀលសូមគោរពថ្លែងអំណរគុណអាយដាមនិងលោកជំទាវសូមជួបប្រទេសតែនឹងពុទ្ធពរទាំង4ប្រការកុំបីគ្នាទៀតឡើយនៅក្នុងឱកាសនេះផងដែរគណៈកម្មការទូកងោដេជោសែនជ័យបារមីវត្តកងមាសនៅវត្តកងមាសភូមិកងមាសឃុំថ្នោតជុំស្រុកបារាយសូមថ្លែងអំណរគុណឯកឧត្តមបណ្ឌិតងួនញិលឯកឧត្តមបណ្ឌិតថងខុននិងឯកឧត្តមសុកលូនិងជាពិសេសឯកឧត្តមបណ្ឌិតថងខុនដែលបានដឹកនាំផ្ទាល់និងឯកឧត្តមនីផាលីនិងលោកជំទាវហេងពិសីដែលបានគ្រប់គ្រងផ្ទាល់នឹងការឧបត្ថម្ភក្នុងការជួសជុលទូកជាថ្មីឡើងវិញនិងសម្រាប់ការចូលរួមប្រណាំងក្នុងព្រះរាជពិធីក្នុងឆ្នាំនេះនឹងសូមថ្លែងអំណរគុណផងដែរដល់សប្បុរសជននិងប្រជាពលរដ្ឋក្នុងឃុំថ្នោតជុំដែលបានចូលរួមគាំទ្រនៅក្នុងព្រះពិធីបន់អំទូបណ្ដាប្រទីសំពះប្រខានអមបុកដែលប្រព្រឹត្តនៅថ្ងៃទី21 22ខែវិច្ឆិកាឆ្នាំ2018ឯកឧត្តមជាចន្ទោទេសាភិបាលធនធានជាតិនៃកម្ពុជានៅលោកជំទាវគេសនាបឧបត្ថម្ភដល់ទឹកងោឈ្មោះច័ន្ទមនីកុកីមានជ័យវត្តចំបក់នៅភូមិកុកីជួរឃុំតាកសាំងសុកសន្ទុកខេត្តកំពង់ធំនៅថវិកាចំនួន5លានរៀលអាវខោមួយចំនួន80កំភ្លេអង្គរ4បាវទឹកសុទ្ធ15កេសទឹកក្រូច5កេសទឹកត្រី5យួរទឹកស៊ីអ៊ីវ5យួរអំបិល10គីឡូក្រាមប៊ីចេង1គីឡូក្រាមឧបត្ថម្ភគណៈកម្មការទឹកងោខេត្តកំពង់ធំ5លានរៀលឧបត្ថម្ភគណៈកម្មការរៀបចំកម្មវិធីបុណ្យអំទូក2លានរៀលឧបត្ថម្ភជួយជាកម្ពុជានៅថវិកា2លានរៀលឧបត្ថម្ភទ្រុជាកម្ពុជានៅថវិកាចំនួន3លានរៀលងើកំពូលអធិរាជសំទើសកំពូលអធិរាជត្រៃភូមិស្ថិតនៅវត្តអង្គសេរីសុស្ដីភូមិសំរោងត្បូងសង្កាត់សំរោងខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញសូមថ្លែងអំណរគុណដល់លោកជំទាវម៉ែនសំអនបណ្ឌិតរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងរដ្ឋសភាប្រតិភិរដ្ឋសភានិងអធិការកិច្ចបាវធម្មនិធិការចំនួន1លានរៀលអង្គរ២បេមី២កេធំទឹកក្រូច5កេទឹកសុទ្ធ30កេលោកជំទាវត្រីសុខាពិធីការសម្ដេចអគ្គមហាសេនាបតីទេជហ៊ុនសែនបានឧបត្ថម្ភនិធិវិការចំនួន1.5លានរៀលទឹកសុទ្ធវិតាល20កេសមីយើង20កេសអាវ200មួក200លោកកៅសំណាងបានឧបត្ថម្ភនិធិវិការចំនួន1លានរៀលទូរទស្សនិកជនជាទីគោរពនៅក្នុងឱកាសនៃព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបអអំបុកនិងសំពះព្រះខែក្នុងឆ្នាំនេះគណៈកម្មការដឹកនាំនិងកីឡាករកីឡាការិនីទូកងោទូកមួងទាំង29របស់ខេត្តកំពង់ឆ្នាំង
សូមគោរពថ្លែងអំណរព្រះគុណនឹងអរគុណយ៉ាងជ្រាលជ្រៅចំពោះព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលព្រះអង្គបានប្រោសព្រះរាជទាននៅក្រមាចំនួន 1 សម្រាប់កីឡាករកីឡាការិនីម្នាក់ៗស្របថាវិការទាំងនឹងថាវិការក្នុង 1 ទូកទទួលបាន 200,000 រៀល ទី2សូមគោរពថ្លែងអំណរគុណសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចកិត្តិប្រិទ្ធបណ្ឌិតដែលបានឧបត្ថម្ភដល់កីឡាករកីឡាការិនីទូកខេត្តកំពង់ឆ្នាំងទាំង 29 ទូកក្នុងទូក 1,600,000 ទទួលបានថវិកា 500,000 រៀលសរុបថវិកា 14,500 រៀលសូមគោរពថ្លែងអំណរគុណសម្តេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជា ដែលបានឧបត្ថម្ភថវិការដល់កីឡាករកីឡាការិនីទូកខេត្តកំពង់ឆ្នាំងទាំង 29 ទូកក្នុងទូក 1,600,000 ទទួលបានថវិការ 400,000 រៀលសរុបថវិការ 100,600,000 រៀលសូមគោរពថ្លែងអំណរគុណដល់ជ្រាលជ្រៅបំផុតជូនចំពោះសម្តេចជីវវាំងកងសំអល់ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំង ដែលបានឧបត្ថម្ភដល់ទូកទាំង 24កីឡាករកីឡាការិនីចំនួន 1,568នាក់ក្នុងម្នាក់ៗទទួលបាន1ចំនួន1ខោខ្លីចំនួន1ក្រមា 2អង្គ 250គីឡូក្រាមក្នុងមួយទូក 2 6កេះទឹកសុទ្ធ 5កេះក្នុងមួយទូកបារី 3 មាស 5សុងនិង ថវិការចំនួន96,149,648រៀលនិងបន្ថែមថវិការថ្នាក់ដឹកនាំនិងមន្ត្រីក្រសួងព្រះបរមរាជវាំងចំនួន16,170,000រៀលក្នុងនោះមានឯកឧត្តមទេសរដ្ឋមន្ត្រីកុយសផល 2លានរៀលឯកឧត្តមឈៀហន 1លានរៀលឯកឧត្តមអនសៀម 1លានរៀលឯកឧត្តមកុលប៊ុនលី 1លានរៀលឯកឧត្តមម៉ែនវុធី 2លានរៀលឯកឧត្តមនួនវណ្ណៈ 1លានរៀល ឯកឧត្តមប៊ូសថា1លានរៀលឯកឧត្តមហ៊ូឌីណូ1លានរៀលលោកជំទាវសូគុនកុសល60,000រៀលឯកឧត្តមអ៊ុនសេថាសំតោសអ៊ុនរដ្ឋាសេរី50,000រៀលឯកឧត្តមកងសេរីសុភ័ណ្ឌ50,000រៀលឯកឧត្តមបាននន 50,000រៀលលោកខៀងចម្រើន50,000រៀលលោកលីឈៀងក្រី50,000រៀល លោកប៉េជំនិត50,000រៀលលោកនរិនមុនីរ៉េត50,000រៀលលោកតាតលីណេ50,000រៀលលោកម៉ាសែតសេន50,000រៀលលោកចាន់សារឿន50,000រៀលឯកឧត្តមយីធុន20,000រៀលឯកឧត្តមសិនដឹម10,000រៀលឯកឧត្តមវ៉ាន់វ៉ាន់10,000រៀលឯកឧត្តមឡាចសុភីប 60,000រៀលឯកឧត្តមសុំច័ន្ទ5,000រៀលលោកនងច័ន្ទធឿន 30,000រៀល លោកគ្រប់ថ្លែងអំណរគុណជូនចំពោះលោកជំទាវកតិសង្ឃៈបណ្ឌិតម៉ែនសំអនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រតិភិនិងអធិការកិច្ចដែលបានឧបត្ថម្ភដល់អនុគណៈកម្មការដឹកនាំទូកខេត្តចំនួន 1លានរៀលសូមឧបត្ថម្ភឯកឧត្តមបណ្ឌិតអុករ៉ាប៊ុនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទដែលបានឧបត្ថម្ភដល់ទូកទាំង 26,000 របស់ខេត្តកំពង់ឆ្នាំងដោយទទួលបាន1ទូកថវិការ50,000រៀលនិងគ
ណរគុណចំពោះឯកឧត្តមត្រាំអ៊ីតឹកនិងលោកជំទាវដែលបានឧបត្ថម្ភដល់ទូកចំនួន5លានរៀលសូមថ្លែងអំណរគុណឯកឧត្តមនាយឧត្តមសេនីយ៍សង្ឃសំណាងនិងលោកជំទាវឧបត្ថម្ភថវិកា4លានរៀលលោកជំទាវកែចៅមនីអបឋម1លានរៀលលោកជំទាវជួបនឯងអបឋម2លានរៀលឯកឧត្តមឈិនកេតនាអបឋម1លានរៀលឯកឧត្តមផែនសុវិជណូអបឋម2លានរៀលឯកឧត្តមតូចច័ន្ទកុសលអបឋម2លានរៀលលោកអង្ញាត្រីភិបនិងលោកជំទាវអបឋមដល់ទូខេតកំពង់ឆ្នាំង10លានរៀលឯកឧត្តមនាយឧត្តមសេនីយ៍ឈុនសារណេនិងលោកជំទាវអបឋមដល់ទូខេតកំពង់ឆ្នាំង2លានរៀលឯកឧត្តមញ៉ែមវ៉ាលីអបឋម1លានរៀលឯកឧត្តមញៀនលេងនិងលោកជំទាវអបឋម1លានរៀលឯកឧត្តមកឹមសៀនិងលោកជំទាវឧបត្ថម្ភ1លានរៀលលោកអង្ញាអឹងប៊ុនហៅឧបត្ថម្ភទឹកសុទ្ធ909យួរអំណោយឯកឧត្តមម៉ែនវុធីតាមរយៈសម្ដេចជីវវាងអបនិយុរដ្ឋមន្ត្រីនៅទឹកសុទ្ធចំនួន300កេសទឹកសុទ្ធធុងចំនួន232ធុងក្នុង1ថ្ងៃចំនួន4ថ្ងៃសូមថ្លែងអំណរគុណឯកឧត្តមហេងពីទូអភិបាលរងខេត្តកំពង់ឆ្នាំងនិងលោកជំទាវឧបត្ថម្ភជាថវិកាដល់ទូកក្តាមប្រៃនៅថវិកាចំនួន50ម៉ឺនរៀលនិងទូកសម្ដេចជីវវាងចំនួន50ម៉ឺនរៀលសូមថ្លែងអំណរគុណឯកឧត្តមខេងសុមេតនិងលោកជំទាវដែលបានឧបត្ថម្ភថវិកា2លានរៀលលោកជំទាវដោកសុធាប្រធានក្រុមប្រឹក្សាខេត្តនិងឯកឧត្តមឈួរចន្ទឌឿនអភិបាលខេត្តនិងលោកជំទាវរួមនឹងមន្ត្រីអង្គភាពជុំវិញខេត្តក្រុមការងារថ្នាក់កណ្ដាលការងារថ្នាក់ជាតិចោះជួយខេត្តសប្បុរសជននិងដែលបានឧបត្ថម្ភនៅទូកនីមួយៗសម្រាប់មហូបគឺ
ចំនួន60,000 រៀលសម្រាប់6ថ្ងៃឧបត្ថម្ភអង្គ3គីឡូក្រាមក្នុងម្នាក់សរុប5តោនសរងមួយអាយុ1និងមួក1សម្ពុតចងក្បិនសម្រាប់ទូកនារីដោយម្នាក់ម្នាក់ទទួលបាន3ក្បិនកីឡាករម្នាក់ម្នាក់ទទួលបានខោ1ប្រេងសាំងសម្រាប់នាំទូកចំនួន100លីត្រក្នុងមួយទូកសូមអរគុណគណៈកម្មការគ្រប់គ្រងទូកឈ្មោះសំហេងមហាសែនតេជះបារមីវត្តសរាវ័នតេជោទី2ដូនពេញសានជ័យបារមីវត្តសរាវ័នតេជោទី3ពិសិដ្ឋដូនពេញសានជ័យបារមីសរាវ័នតេជោនៃវត្តសរាវ័នតេជោរាជធានីភ្នំពេញសូមថ្លែងអំណរគុណឯកឧត្តមអត់សំហេងនិងលោកចំទាវបាឧបត្ថម្ភនៅថវិកាចំនួន6លានរៀលឯកឧត្តមខួងស្រេងឧបត្ថម្ភនៅសម្ភារៈដល់ទូកទាំង3លោកសុកពេញវត្តអភិបាលខណ្ឌដូនពេញឧបត្ថម្ភនៅថវិកា1លានរៀលក្រុមហ៊ុនភេសជ្ជៈ Beverages បាឧបត្ថម្ភនៅអាវមួកនិងភេសជ្ជៈដល់ទូកទាំង3សូមអរគុណដល់ Pizza Company ដែលបានឧបត្ថម្ភដល់ទ្រុទជាកម្ពុជានៅ Pizza ចំនួន7ព្រមទាំងមកឧបត្ថម្ភដល់គណៈកម្មាធិការប្រកាសលទ្ធផលទូកផងដែរសូមជូនពរឲ្យក្រុមហ៊ុន Pizza ទទួលបានអតិថិជនកាន់តែច្រើនឡើងថែមទៀតទូរទស្សនិកជនជាទីគោរពនៅក្នុងឱកាសនេះដែរគណៈកម្មការទូកងខេត្តព្រះវិហារសូមថ្លែងអំណរគុណជូនចំពោះសប្បុរសជនដែលបានជួយឧបត្ថម្ភទូកងមានទូកឈ្មោះព្រះវិហារសែនជ័យនិងទូកកោះកែសែនជ័យបារមីព្រះអង្គខ្មៅដែលមានទី1ក្រុមហ៊ុនឆៃឈុនជេងថវិកា40លានរៀលលោកអង្គញាលេងហួរអគ្គនាយករងក្រុមហ៊ុន LHR 10លានរៀលក្រុមហ៊ុនស៊ីសាន6លានរៀលក្រុមហ៊ុនហុងដាព្រះវិហារ8លានរៀលឯកឧត្តមសុខខននាយកក្រុមហ៊ុនអ៊ីដែន6លានរៀលលោកកុចសវណ្ណារី2លានរៀលលោកសុកសានរតដារាអភិបាលស្រុកឆែប1លានរៀលលោកពឹងត្រីដាប្រធានមន្ត្រីកសិកម្មខេត្តព្រះវិហារ1លានរៀលលោកណុតសុភ័ណ្ឌអភិបាលស្រុកត្បែងមានជ័យ1លានរៀលលោកហេងហាក់ម៉ងហៅតុង4លានរៀលលោកជេងលឹមហ៊ាន់ប្រធានមន្ត្រីអប់រំខេត្ត2លានរៀលលោកយូចិនដាយុទ្ធប្រធានមន្ត្រីរាយនឹងធម្មពល2លានរៀលលោកគួងឡោប្រធានមន្ត្រីសុខាភិបាលខេត្តអាវ200លោកឧត្តមស្នេហ៍ត្រីរឿនរ៉ានស្នងការរងនគរបាលខេត្តទឹកសុទ្ធ20កេះពន្ធនាគារខេត្តព្រះវិហារ400,000រៀលមន្ត្រីមុខងារសាធារណៈ200,000រៀលមន្ត្រីផែនការខេត្ត200,000រៀលមន្ត្រីការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈ440,000រៀលមន្ត្រីឧស្សាហកម្មនិងសិប្បកម្ម400,000រៀលសាខាពន្ធដារខេត្ត200,000រៀលលោកស្រីប្រាំងបុផាច័ន្ទ200,000រៀលមន្ត្រីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុ100,000រៀលមន្ត្រីកិច្ចការនារី200,000រៀលក្រុមហ៊ុន Golden Resource Development Co Ltd 100,000រៀលមន្ត្រីទេសចរខេត្ត200,000រៀលមន្ត្រីសុខាភិបាលខេត្ត100,000រៀលស្នងការដ្ឋាននគរបាលខេត្ត200,000រៀលអัยការអមសាលាដំបូងខេត្តព្រះវិហារនិងខណ្ឌរដ្ឋបាលព្រៃឈើខេត្តឧបត្ថម្ភមធ្យោបាយដឹកជញ្ជូនទូកងខេត្តទាំងទៅទាំងមកថវិកា1,500ដុល្លារអាមេរិកលោកហៅប៉ុនហួរអភិបាលស្រុករវៀងឡានដឹកចុងភៅមួយគ្រឿងក្រុមសិល្បៈប្រចាំស្ថានីយ៍ទូរទស្សន៍អប្សរា100,000រៀលលោកស្រីចនច័ន្ទលក្ខណាប្រធានសមាគមសិល្បៈកម្ពុជា200ដុល្លារលោកនុនវ៉ានីអាជីវករខេត្តព្រះវិហារ400,000រៀលលោកសំលៀងត្រីប្រធានមន្ត្រីសាធារណការខេត្ត500ដុល្លារអាមេរិកសូមអរគុណបាទលោកលោកស្រីនិងកញ្ញាយទីមេត្រីឥឡូវទស្សនាជើងទី2បាទសម្រាប់គូទី1នេះបាទទូកដែរកំពុងនាំមុខបាទខ្សែទឹកខាងក្រៅបាទសំហេងមហាសែនតេជះបារមីសារាវ័នតេជោបាទកំពុងនាំមុខខ្សែទឹកខាងក្នុងបាទពិសិដ្ឋបាទខ្សែទឹកខាងក្នុងបាទពិសិដ្ឋមហាសែនតេជះបារមីដូច្នេះជ័យជំនះបានទៅខ្សែទឹកខាងក្រៅពិសិដ្ឋដូនពេញបាទសែនជ័យបារមីវត្តសារាវ័នតេជោជាអ្នកទទួលបានជ័យជំនះចាលោកហ៊ុនគាត់ឈ្នះទាំង2ជើងតែម្ដងហើយនៅថ្ងៃទី2នេះជើងទី1ក៏គាត់ឈ្នះឥឡូវជើងទី2ក៏គាត់ឈ្នះទៀតចាពិសិដ្ឋដូនពេញសែនជ័យបារមីវត្តសារាវ័នតេជោបាទចំណែកគូទី2នៅក្នុងជើងទី2នេះបាទកំពុងតែបណ្ដែតខ្លួនមកផុតកងពលទី2ហើយកំពុងតែដេញគ្នាយ៉ាងប្រកិតប្រកិតតែម្ដងបាទខ្សែទឹកខាងក្រៅបាទមូលីសុវណ្ណតមលមហាសែនតេជោបាទតេជះបាទខែកណ្ដាលបាទកំពុងតែប្រកិបកាត់ជាមួយនឹងខ្សែទឹកខាងក្នុងអប្សរាសែនស្រស់បាទគូទី2នេះមិនដឹងគូណាទូបានជ័យជំនះទេឥឡូវនេះកំពុងតែបាទបោះពួយមកដល់ទីព្រាត់ប្រហាក់ប្រហែលគ្នាចាទុកភារកិច្ចនេះជូនគណៈកម្មការមេប្រយោគជាអ្នកប្រកាសលទ្ធផលចាញ់គ្នាបាទជើងទី1នោះគ្រាន់តែចង់ជម្រាបថាការជើងទី1អប្សរាសែនស្រស់ចាគាត់ទទួលបានជ័យជំនះដែលពាក់ផ្លាកលេខ013
ដល់ជើងទី2នេះគឺស្មើគ្នាល្អណាស់ដូច្នេះយើងខ្ញុំជាអ្នកអធិប្បាយមិនហ៊ានជម្រាបជូនទេចា៎បាទឥឡូវនេះគូទី3បានផុតកងពលទី2ទៀតហើយបាទសម្រាប់010បាទនៅខ្សែទឹកបាទខាងក្រៅបាទសម្ព័ន្ធយុវជនសាលាសន្តិភាពបាទជាមួយនឹងខ្សែទឹកខាងក្នុងបាទកំពុងអតុងសុខាសែនជ័យបាទកំពុងអតុងសុខាខេត្តសែនជ័យកំពុងតែនាំមុខបាទដាច់បាទជាមិនដំអាទូកទេបាទឥឡូវនេះកំពុងបង្កើលម្អឺនបន្តបាទសម្រាប់ខ្សែទឹកខាងក្នុងកំពុងអតុងសុខាសែនជ័យមកដល់ទីប្រតមុនបាទអញ្ចឹងចាគាត់ទទួលបានជ័យជំនះទៀតហើយលោកហ៊ុនជើងទី2នេះបាទជើងទី1ក៏ឈ្នះបាទជើងទី2ក៏ឈ្នះសម្រាប់កំពុងអតុងសុខាសែនជ័យសូមក្រឡេកទៅមើលទូកគូទី4ទូកគូទី4ដែលខ្សែទឹកខាងក្នុងពាក្យស្លាកលេខ018មានឈ្មោះថាពេជ្រកែវមនីសែនជ័យបារមីកោះសំរោងដែលអញ្ជើញមកពីខេត្តកំពង់ចាមចា៎ការជើងទី1ក៏ទទួលបានជ័យជំនះឥឡូវនេះជើងទី2ក៏គាត់ទទួលបានជ័យជំនះទៀតដែរបាទគូទី5សាទរចា៎គូទី5បាក់ខ្សែទឹកខាងក្រៅសុវណ្ណចម្ប៉ាសសែនជ័យចិត្តដល់ទីប្រត់ដែរហើយបាទចំណែកគូប្រកួតរបស់ខ្លួនខ្សែទឹកខាងក្នុងតម៉ៅសែនជ័យបាទកំពុងដេញតាមពីក្រោយបាទឥឡូវនេះគូទី5ជ័យជំនះបាទគឺសុវណ្ណចម្ប៉ាសសែនជ័យខ្សែទឹកខាងក្រៅបាទឈ្នះគូប្រកួតហើយនេះជាជ័យជំនះលើកទី2របស់ខ្លួននៅក្នុងការប្រកួតបាទជើងទី2នេះបាទអញ្ចឹងបាទសម្រាប់021តម៉ៅសែនជ័យខ្សែទឹកខាងក្នុងទៅដល់ទីព្រាត់ក្រោយគូប្រកួតបាទបន្តិចនោះទេទូគូទី6ដែលខ្សែទឹកខាងក្នុងពាក់ផ្លាកលេខ025 025គឺមានឈ្មោះថារស្មីព្រះរៀងព្រះកងគាសែនមានរិទ្ធដែលជាទូករបស់ខេត្តកំពង់ឆ្នាំងលឿនណាស់គឺពិតជាលឿនលយមែនតែនចាកាជើងទី1គាត់ទទួលបានជ័យជំនះឥឡូវទូកជើងទី2គឺគាត់ទទួលបានជ័យជំនះទៀតបាទឥឡូវនេះគូទី7លេខ033បាទជាមួយនឹង023ខ្សែទឹកខាងក្រៅមកដល់មុនហើយបាទសំអានសែនជ័យបារមីអន្លង់ត្រៀបាទមកដល់ទីមុនបាទចំណែកខ្សែទឹកខាងក្នុងដូនបាទដូនពេញសែនជ័យបារមីសារវណ្ណនេះជូបាទមកដល់ក្រោយបន្តិចបន្តួចតែប៉ុណ្ណោះបាទអញ្ចឹងគឺឈានដល់គូទី7មិញមិញបាទហើយឥឡូវនេះបាទគូទី8បាទគូទី8កំពុងតែបន្តែកខ្លួនមកបន្តិចទៀតហើយបាទនៅក្នុងចន្លោះកងពលទី1និងកងពលទី2បាទចឹងនិយាយថាអស់5ចតិកាវត្តហាព្រានីពីគូហើយបាទសម្រាប់គូនេះសម្រាប់ការពូតជើងទី2នេះនឹងសូមថ្លែងអំណរគុណដល់ឯកឧត្តមកៅយុតិមានិងលោកជំទាវបានឧបត្ថម្ភជារៀងរាល់ឆ្នាំដល់ទូតងោដង្កោសានជ័យបារមីវត្តហានិងសូមអរគុណដល់ឯកឧត្តមនិពុទ្ធារាអភិបាលខណ្ឌដង្កោបានឧបត្ថម្ភដល់ទូតងោនៅក្នុងខណ្ឌដង្កោនៅថវិកាចំនួន10លានរៀលទឹកសុទ្ធ150យូទឹកក្រូច50កេសនិងសម្ភារៈមួយចំនួនធំបាទទី2នេះបាទគឺឃើញថាទម្រង់របស់គេបាទគេហៅថាល្អជាងមុនបន្តិចវិញបាទឥឡូវសម្រាប់គូប្រកួតបាទទី8បាទគូប្រកួតទី8ខ្សែទឹកខាងក្រៅបាទលេខ032យុវជនសម័យនិជោសែនជ័យបារមីមហានគរបាទខេត្តកណ្ដាលបាទកំពុងតែបាទលឿនជាងគូប្រកួតបន្តិចហើយបាទខ្សែទឹកខាងក្នុងសវណ្ណសាគរនិជោសែនជ័យមកពីខាងខេត្តព្រៃវែងបាទកំពុងតែផុតកងពលទី2តែបន្តិចតែប៉ុណ្ណោះបាទលើកខ្សែទឹកខាងក្រៅយុវជនសម័យដេជោសែនជ័យបារមីមហានគរបាទកំពុងតែនាំមុខបាទនាំមុខបាទយ៉ាងខ្លាំងក្លាបាទហើយរំពឹងថានឹងអាចមកដល់ទីព្រាត់មុនគូប្រកួតទៀតបាទទោះបីជាខ្សែទឹកខាងក្នុងខិតខំព្យាយាមបាទដេញតាមយ៉ាងណាក៏ដោយបាទហបអសាតខ្សែទឹកខាងក្រៅយុវជនសម័យដេជោសែនជ័យបារមីមហានគរខេត្តកណ្ដាលទទួលបានជ័យជំនះសម្រាប់ការប្រកួតបាទជើងទី2បាទសូមជាថាគូនេះបាទជើងទី2បាទជើងទី1បាទគឺសវណ្ណសាគរនិជោសែនជ័យបាទគូទី9បាទគូទី9ខ្សែទឹកខាងក្រៅបាទនិកជេស្តាមហាសែនជ័យបាទវត្តអរញ្ញរៀងសីកំពង់ឆ្នាំងបាទប៉ះគ្នាជាថ្មីជាមួយនឹងតារារឹសទឹះអេសាននៅពីមកញ៉ានៅអង្ញាបាទនៅពីអង្ញាអង្គលោកវីអែមខែកណ្ដាលឥឡូវយើងឃើញខ្សែទឹកខាងក្នុងបាទតារារះទិសអេសានបាទមកដល់ទីព្រាត់មុនបាទសម្រាប់គូទី9នេះចាគណៈកម្មការទូកងប្រាសាទអណ្ដែតសូមថ្លែងអំណរគុណដល់អ្នកស្រីឆៃផាឡាម្ចាស់ហាងភោជនីយដ្ឋានលំត្រីបបសប៉ែតចិនបានជួយឧបត្ថម្ភអង្គចំនួន 7B ដល់ទូកងឈ្មោះប្រាសាទអណ្ដែតពាក់ផ្លាកលេខ080មកពីវត្តពោធិវង្សភូមិរស័យស្រុកឃុំរស័យស្រុកស្រីសន្ធរកំពង់ចាមដែលមានលេខទូរស័ព្ទ
012-5905-05 និងមួយខ្សែទៀត010-5905-05បាទគូទី10មកដល់ទីព្រាត់ហើយខ្សែទឹកខាងក្រៅបាទសង្គមកាយព្រឹកមកដល់ទីព្រាត់មុនបាទខេត្តកណ្ដាលសសយកក្រុងនគរសែនជ័យបាទនេះគូទី10បាទខ្សែទឹកខាងក្រៅដល់មុនខ្សែទឹកខាងក្នុងការជើងទី1លោកហ៊ួនក៏គាត់ទទួលបានជ័យជំនះដែរណា044សសយកក្រុងនគរសែនជ័យឥឡូវជើងទី2ក៏ទទួលបានជ័យជំនះទៀតបាទលោកស្រីនិងកញ្ញាជាទីមេត្រីគូទី11នេះបាទគឺគូប្រកួតរបស់ខ្លួនអវត្តមានបាទខ្សែទឹកខាងក្រៅមកតែឯងទេបាទតាតាំងមានជ័យបារមីសង្កែវាស្រុកបវលខេត្តបាត់ដំបងចំណែកគូប្រកួតរបស់ខ្លួនបាទអង្គរបានមានជ័យរៀងសីមានរិទ្ធមកវិកងមាសអវត្តមានបាទអញ្ចឹងគឺជ័យជំនះដោយស្វ័យប្រវត្តិបានទៅតាតាំងមានជ័យបារមីសង្កែវាបាទអញ្ចឹងឃើញថាឈ្នះ2ជើងដែរឈ្នះ2ប្រកួតដែរហើយបាទសម្រាប់ទូកលេខ046នេះបាទគូទី12បន្តិចទៀតបាទកំពុងតែបាទចាប់យកកងពន់បាទទី2ហើយបាទសម្រាប់គូទី2នេះបាទទូកបាទខ្សែទឹកខាងក្រៅបាទ047យុវជនបាទសជ័យបារមីគង្គាសសយកបាទនៅឯភ្នំខេត្តបាត់ដំបងបាទកំពុងតែបាទនាំមុខបាទគូប្រកួតបាទនៅខ្សែទឹកខាងក្នុងវត្តសំរិទ្ធមានជ័យបារមីវិហារដែតមកពីកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងបាទចុះយើងឃើញថាខ្សែទឹកខាងក្រៅឯកសន្តានពលលឿងបាទកំពុងតែបាទសម្ដៅមកដល់ទីព្រាត់បាទយ៉ាងអងអាយក្លាហានគណៈដែលគូប្រកួតរបស់ខ្លួនកំពុងតែដេញតាមគូប្រកួតរបស់ខ្លួនតាមចាលោកហ៊ួនលោកហ៊ួនការជើងទី1 047យុវជនសម័យបារមីអង្គគាសសយកក៏ទទួលជ័យជំនះឥឡូវក៏ទទួលជ័យជំនះទៀតហើយនៅក្នុងថ្ងៃទី1ជើងទី2នេះចំណែកឯទូកលេខផ្លាក់លេខ056ហើយលោកហ៊ួនបាទ056បាទគូទី13 056គឺជាទូកគូទី13បាទចាគាត់លឿនមែនតើហើយដៃគូគាត់មិនដឹងជានៅណាបាទដៃគូគាត់ទើបទៅផុតដៃគូគាត់មិនដឹងជានៅណាទេព្រោះទូកខាងក្រោយនោះគេមានគូរបស់គេបាទចាឥឡូវយើងចាំផ្ទៀងផ្ទាត់មើលទាំងអស់គ្នាតែឥឡូវនេះគាត់ទទួលបានជ័យជំនះហើយ056បាទដៃគូគាត់ទើបតែមានជ័យរស្មីចន្ទ្រាចាគឺជាទូករបស់អង្គភាពជើងទឹកណាបាទចំណែកដៃគូរបស់គាត់053នោះក៏ទើបតែមកដល់អូចានេះ053ចាចាគាត់នៅក្រោយនេះបាទនៅក្រោយនេះបាទមិនប្រកួតជាមួយ057គូទី14ចាបាទសម្រេច057នេះគូទី14ប៉ុន្តែគាត់មកតែឯងដែរឯងគូគាត់មិនដឹងជានៅណាគឺនៅក្រោយទៅទៀតណោះបាទលោកស្រីគឺជាជំនួយទីគោរពដោយគឺស្រាប់ហើយថានៅក្នុងឆ្នាំនេះការរៀបចំសណ្ដាប់ធ្នាប់នៅលើផ្ទៃទឹកនៃដងទន្លេសាបនៅទន្លេមុខព្រះបរមរាជវាំងនៅឆ្នាំនេះគឺបានល្អមែនទែនដោយខាងកងទ័ពជើងទឹកលោកបានជួយសម្រួលនៅក្នុងការរៀបចំក៏ដូចជាការនាំទូកនីមួយៗឲ្យមានរបៀបរៀបរយនៅក្នុងប្រតិភិបុណ្យអំទូកនេះហើយយើងទាំងអស់គ្នាក៏សូមថ្លែងអំណរគុណដល់បងបងដែលជាកងទ័ពជើងទឹកបាទដែលបានជួយសម្រួលនិងរៀបចំសណ្ដាប់ធ្នាប់នៅលើផ្ទៃទឹកថាឆ្នាំនេះពិតជាបានល្អមែនទែនហើយសង្ឃឹមថានៅក្នុងថ្ងៃកាត់ប្រត់យើងនឹងទទួលបានលទ្ធផលល្អបែបនេះបាទសូមអរគុណខ្លាំងមែនទែនចំពោះការខិតខំប្រឹងប្រែងរបស់បងបងកងទ័ពទាំងអស់គ្នាបាទប្រកួតជាមួយនឹងខ្សែទឹកខាងក្នុងមន់កោកខ្នៃមាសបាទមកពីបាទពីមរខេត្តព្រៃវែងបាទអញ្ចឹងយើងឃើញតែខ្សែទឹកខាងក្រៅបាទកំពុងតែបាទ062នេះកំពុងតែបាទមកតែម្នាក់ឯងទេរសារតែមន់កោកអវត្តមានអញ្ចឹងជ័យជំនះបានទៅលើគាត់ទៀតហើយចំណែកចាចំណែកឯ070ផ្លាកលេខ070នេះគឺជាទូគូទី16តោសែនជ័យចាតោសែនជ័យស្ថិតនៅក្នុងខ្សែទឹកខាងក្នុងឥឡូវនេះគាត់បានមកដល់ទីហើយចាការពីជើងទី1គាត់ទទួលជ័យជំនះឥឡូវជើងទី2ក៏គាត់ទទួលបានជ័យជំនះទៀតដែររីឯ068ចាគឺជាដៃគូរបស់070ចាដៃគូគាត់ក៏បានដល់ទីហើយទូគូទី074គឺជាទូគូទី17បាទដែលស្ថិតនៅខ្សែទឹកខាងក្នុងខុនណេងសានជ័យបារមីស្រីសឆខេត្តកំពង់ចាមចាការពីជើងទី1ក៏ទទួលបានជ័យជំនះឥឡូវចូលដល់ជើងទី2គឺប្រកាសច្បាស់ណាស់ថាគាត់ប្រកាសជាទទួលបានជ័យជំនះទៀតដែរមិនន័យថាជើងទី2ក៏ឈ្នះជើងទី1ក៏ឈ្នះសម្រាប់ថ្ងៃទី2នេះបាទឥឡូវនេះ086បាកោះហូ
បាទកោះហូគូទី19មកដល់បាទទីព្រាត់មុនគូប្រកួតបាទមុនគូប្រកួតប្រាសាទអណ្ដែតហើយបាទសម្រាប់ខ្សែទឹកខាងក្នុងចំណែក077នេះគឺខ្សែទឹកខាងក្នុងនេះជ្រោយចង្វាសេនាដេជោគូទី18បាទក៏មកដល់ទីព្រាត់មុនគូប្រកួតរបស់ខ្លួនដែរគឺបាទបោងសែនជ័យបារមីអន្ត្រីមាសបាទអញ្ចឹងយើងឃើញថាមកបាទ18 19រងឃើញបាទអ្នកទទួលបានជ័យជំនះបន្តទៀតហើយបាទទូកដែលមកដល់កងទ័ពពាន់ទី2នេះគឺជាទូកគូទី20ឯលោកហ៊ុនបាទ086ចាបាទគូទី6ចាសំទោសគូទី21វិញទេគឺ088បាទគឺស្លាកលេខ088ដែលស្ថិតនៅខ្សែទឹកខាងក្រៅព្រះទីនាងសុវណ្ណសុពរជ័យចាព្រះទីនាងសុពរជ័យដែលជាទូកមកពីខេត្តកាចេះការជើងទី1ក៏ទទួលបានជ័យជំនះបាទឥឡូវជើងទី2គឺប្រកាសជាទទួលជ័យជំនះទៀតហើយពីព្រោះគាត់លឿនខ្លាំងណាស់លោកហ៊ុនបាទលឿនខ្លាំងមែនតែនចារំលឹកទៅដោយឯកសន្តានរបស់គាត់ពលលួងស្រស់ចាបាទចាសូមអបអរសាទរឈ្នះទៀតហើយជើងទី2នេះបាទគឺបាទទូកខ្សែទឹកខាងក្រៅបាទ081នេះបាទច័ន្ទវាសនាមហាផ្កាយពេជ្រក៏បានដល់ទីព្រាត់មុនបាទទូកលេខ083អន្តរកោសីបារមីព្រះអង្គធំខេត្តកណ្ដាលគុណអាដាមហ៊ុនណេងតំណាងរាជមណ្ឌលកំពង់ចាមដែលបានឧបត្ថម្ភថវិកា200ដុល្លារឯកឧត្តមលន់ថៃតំណាងរាជមណ្ឌលខេត្តកំពង់ចាមឧបត្ថម្ភនៅគណៈកម្មការផ្សាយផ្ទាល់របស់ទូរទស្សន៍កម្ពុជាចំនួន100ដុល្លារនិងគណៈកម្មាធិការរៀបចំបុណ្យជាតិអន្តរជាតិចំនួន100ដុល្លារគណៈកម្មការដឹកនាំទូកងខេត្តកំពង់ចាមសូមថ្លែងអំណរគុណជូនចំពោះសម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានប្រតិភិយានិងលោកជំទាវដែលបានឧបត្ថម្ភទូកងខេត្តកំពង់ចាមចំនួន40ទូកដល់ក្នុងមួយទូកមួយទូកនៅថវិកាចំនួន4រៀលក្រៅគឺផ្លាក់លេខ095សម្បត្តិសម្ដេចអគ្គមហាសេនាបតីជួហ៊ុនសែនដែលមកពីខេត្តព្រៃវែងរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកទេពព្រះបណ្ឌិតមុនរីហ៊ុនសែនដែលបានឧបត្ថម្ភដល់ទូកងខេត្តកំពង់ចាមចំនួន40ទូកដោយនៅក្នុងមួយទូកមួយទូកនៅថវិកាចំនួន500,000រៀលឯកឧត្តមគួរចម្រើនអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញទេបាទគូនេះឯកឧត្តមគួរចម្រើនអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមដែលបានឧបត្ថម្ភទូកងខេត្តកំពង់ចាមចំនួន40ទូកនៅអង្គរ15តោនសង្កេតឃើញថាខ្សែទឹកខាងក្រៅកំពុងតែដកខ្លួនហើយលោកហ៊ុនចាដកខ្លួនហើយហើយអង្កាពីជើងទី1ខ្សែទឹកខាងក្រៅហ្នឹងគាត់ទទួលបានជ័យជំនះបាទអញ្ចឹងឈ្នះបន្តទៀតបាទឬយ៉ាងណាដល់ទីព្រាត់មុនបាត់ទៅហើយសម្បត្តិព្រះស្រុកសម្រាប់ជាគណៈកម្មការគណៈកម្មការចាញ់ឈ្មោះ092ចាញ់កាលជើងទី1គាត់ឈ្នះឥឡូវជើងទី2គាត់ចាញ់អញ្ចឹងឈ្នះមកជើងម្នាក់ចាលីននិងចាស់ស្រីសេងសុខសេនាទីមេត្រីឥឡូវការ10លានរៀលលោកកៅចម្រើននិងលោកស្រីថាវិការ10លានរៀលលោកឧត្តមសេនីស្រីលោកឧត្តមសេនីត្រីវ៉ាសរិទ្ធនិងលោកស្រីនៅថាវិការចំនួន500ដុល្លារមានបន្តទៀតប្រាសាទសុខាសសែនជ័យបាទអញ្ចឹងពីរប្រកួតជាប់គ្នាបាទសម្រាប់ទូកលេខ003រស្មីកញ្ញាបុផាសែនជ័យខ្សែទឹកខាងក្រៅបាទគឺឈ្នះបាទដោយស្វ័យប្រវត្តិបាទដោយស្វ័យប្រវត្តិបន្ទាប់ពីគូប្រកួតដកខ្លួនពីការប្រកួតបាទគូទី24បាទកំពុងតែបង្ហាញខ្លួនចិត្តដល់កងព័ន្ធទី2ដែរហើយបាទសម្រាប់គូទី24នេះខ្សែទឹកខាងក្រៅបាទរាជព្រឹកតេជោសែនជ័យបាទទូកលេខ006ប្រកួតជាមួយខ្សែទឹកខាងក្នុងបាទទូកលេខ004ពោធិញ្ញាណសែនជ័យមកពីខាងខេត្តព្រៃវែងចាឥឡូវនេះគាត់កំពុងតែបន្ថែមលម្អឿនដូចគ្នាលោកហ៊ុនអើយក៏កំពុងតែថែមលម្អឿនដូចគ្នាហើយឯកសន្តានក៏ពណ៌ដូចគ្នាទៀតនឹងហើយប៉ុន្តែឯកសន្តានចម្រុះពណ៌ឯកសន្តានចម្រុះពណ៌ប៉ុន្តែពណ៌ដូចគ្នាណាលោកហ៊ុនបាទតែឥឡូវនេះមកដល់ហួរកងពន្ធទី2ឃើញថាខ្សែទឹកខាងក្នុងកំពុងតែនាំមុខកំពុងតែនាំមុខបន្តិចម្ដងបន្តិចម្ដងហើយដកខ្លួនកាន់តែឆ្ងាយទៀតចាហើយដកខ្លួនកាន់តែឆ្ងាយ004មានឈ្មោះថាពោធិញ្ញាណសែនជ័យដែលអញ្ជើញមកពីខេត្តព្រៃវែងកាលពីជើងទី1គាត់ឈ្នះឥឡូវជើងទី2គាត់ឈ្នះទៀតសូមអបអរសាទរទូកខេត្តព្រៃវែងពោធិញ្ញាណសែនជ័យបាទនៅបាទឥឡូវយើងទៅមើលគូទី25បាទចាប់យកចិត្តចាប់យកកងព័ន្ធទី2ហើយបាទគឺទូក007បាទខ្សែទឹកខាងក្រៅផ្នែកកម្ពុជាក្រៅមានជ័យបាទជាមួយនឹង0011សូរិយាមហាខៃពេជ្រកុមារមានជ័យនៅខ្សែទឹកខាងក្នុងបាទសូរិយាមហាខៃពេជ្រកុមារមានជ័យនេះគឺមកពីរោងដំរីបាទនៅព្រៃវែងបាទឥឡូវកំពុងតែនាំមុខគូប្រកួតដាច់បិទតែម្ដងបាទកំពុងតែសម្ដៅលឺស្លុយបាទបន្ថែមមកទៀតហើយ
បាទមកដល់ទីព្រាត់បាទអាចបាទនឹងទទួលបានជ័យជំនះបាទជ័យលើកទី2បន្តទៀតជើងទី1បាទសម្រាប់ទូកលេខ001បាទសូរិយាមហាខែងពេជ្រកុមារមានជ័យនេះក៏ឈ្នះដែរបាទនេះជាជ័យជំនះលើកទី2របស់គាត់បាទចំណែកឯទូកគូទី25ក៏បានរំកិលខ្លួនបន្តិចម្ដងមកជិតចងមកជិតកងពន់ទី2ហើយដែរដែលទូកគូទី26មកទូកគូទី26ខ្សែទឹកខាងក្នុងពាក់ផ្លាកលេខ014ឈ្មោះថាស្រីសសែនជ័យចាដែលស្ថិតនៅក្នុងវត្តខ្ពបអណ្ដែតទឹកខ្មៅខកដាលបាទចាចំណែកឯខ្សែទឹកខាងក្នុងខាងក្រៅមានឈ្មោះថាកូននាគពំកៅដែលស្ថិតនៅក្នុងវត្តនិកវ័នខណ្ឌទួលគោករាជធានីភ្នំពេញចាកាលពីជើងទី1ខ្សែទឹកខាងក្នុងក៏ទទួលបានជ័យជំនះឥឡូវសូមតាមដានទាំងអស់គ្នាមើលថាតើទូកនេះទូកណាមួយទទួលបានជ័យជំនះទៀតចាទូកខ្សែទឹកខាងក្នុងកំពុងតែនាំមុខគេហើយចាហើយលឿនលយជាទីបំផុតទៀតគឺខ្សែទឹកខាងក្នុងមានឈ្មោះថាស្រីសសែនជ័យខ្ពបអណ្ដែតទឹកខ្មៅកាចាជើងទី2នេះគាត់ទទួលបានជ័យជំនះកាជើងទី1គាត់អត់ទទួលបានជ័យជំនះទេប៉ុន្តែជើងទី2គាត់ទទួលបានជ័យជំនះបើន័យថាបាទជើងម្នាក់គាត់ទទួលបានជ័យជំនះមួយជើងម្នាក់ក្នុងថ្ងៃទី2នេះបាទជើងទី1កូនអ្នកពំកៅឈ្នះជើងទី2នេះបាទស្រីសសែនជ័យឈ្នះវិញងររបស់ខាត់ចាចាលោកពូចាសូមថ្លែងអរគុណដល់ក្រុមហ៊ុនឆៃជីងហៀងគ្រុបឥឡូវយើងទៅមើលគូទី27បាទពំកៅធ្វើដំណើរបាទចិត្តដល់មុខវេទិកាហើយគណៈកម្មការក្រសួងផែនការដែលបានឧបត្ថម្ភថវិកា200ដុល្លារសហរដ្ឋអាមេរិកលោកអភិបាលស្រុកគងពិសីថវិកាចំនួន1លានរៀលព្រះគ្រូចៅអធិការវត្តសាលព្រឹកស្រុកគងពិសីថវិកាចំនួន7លានរៀល7សែនរៀលនិងសម្ភារៈមួយចំនួនបាទខ្សែទឹកខាងប្រៅនេះបាទរដ្ឋសម័យប្រេងរៀងអ្នកខ្មៅសែនមិនជ័យបាទកំពុងនាំមុខគូប្រកួតបាទយ៉ាងខ្លាំងបាទសម្រាប់បាទទូកលេខ017ពូធំសែនជ័យកំពុងដេញតាមពីក្រោយបាទយើងអាចមើលឃើញបាទប៉ណ្ណេះបាទប្រហែលជាតាមមិនទាន់ទេបាទសម្រាប់ខ្សែទឹកខាងក្នុងបាទខ្សែទឹកខាងក្រៅកំពុងតែបង្កើនល្បឿនរបស់ខ្លួនបង្កើនល្បឿនបង្កើនកម្លាំងបាទដើម្បីយកជ័យជំនះជាថ្មីបន្តទៀតអបអរសាទរអ្នកស្មីប្រៃរៀងអ្នកខ្មៅសែនជ័យទទួលបានជ័យជំនះម្ដងទៀតបាទនៅក្នុងការប្រកួតនេះបាទជើងទី1បាទក៏អ្នកស្មីប្រៃរៀងអ្នកខ្មៅសែនជ័យសូមថ្លែងអរគុណដល់ជ្រៀតជ្រៅជួនចំពោះអាយដាមតាំងបញ្ញវុឌ្ឍនិងលោកជំទាវប៊ុនសុខាព្រមទាំងវត្តនឹងចៅដែលបានឧបត្ថម្ភដល់ការផ្សាយទូរទស្សន៍ជាតិកម្ពុជាទឹកប្រាក់1លានរៀលឧបត្ថម្ភវត្តកណ្ដាលទឹកក្រូច50កេសទឹកសុទ្ធ60កេសថវិកា2លានរៀលវត្តចុងភូមិក្រោមទឹកក្រូច50កេសទឹកសុទ្ធ60កេសថវិកា2លានរៀលវត្តជំនីទឹកក្រូច50កេសទឹកសុទ្ធ60កេសថវិកា2លានរៀលវត្តអំពើវ័នទឹកក្រូច50កេសទឹកសុទ្ធ60កេសថវិកា3លានរៀលគណៈកម្មការនិងប្រសង់វត្តអំពើវ័នស្ថិតនៅក្នុងស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំសូមថ្លែងអំណរគុណដល់សប្បុរសជនទាំងអស់ដែលបានជួយឧបត្ថម្ភគាំទ្រដល់ក្រុមកីឡាករទូកទាំងអស់ក្នុងរយៈពេល3ថ្ងៃនេះទី29បាទខ្សែទឹកខាងក្រៅប្រខ័ណ្ឌទឹកកែវមនោរាសែនជ័យបាទប្រកួតជាមួយខ្សែទឹកខាងក្នុងបាទសោភ័ណ្ឌរស្មីសែនជ័យបាទលើសោភ័ណ្ឌរស្មីសែនជ័យកំពុងតែបង្កើនល្បឿនដកខ្លួនកាន់តែខ្លាំងឡើងបាទចំណែកគូប្រកួតរបស់ខ្លួនកំពុងដេញតាមហើយតាមទាត់ឬអត់បាទយ៉ាងម៉េចហើយសោភ័ណ្ឌរស្មីសែនជ័យបដោទីព្រាត់មុនគូប្រកួតបាទក៏ជាជ័យជំនះលើកទី2បាទរបស់ខ្លួនដែរជើងទី1ឈ្នះជើងទី2ក៏បន្តឈ្នះទៀតទូកគូទី30ក៏បានហោះកងពន់ទី2ហើយដែរដែលខ្សែទឹកខាងក្រៅមានឈ្មោះថាដេជៈអន្លង់សសែនជ័យដែលចេញមកពីខេត្តកាចេះពាក់ស្លាកលេខ027ចំណែកឯខ្សែទឹកខាងក្នុងមានឈ្មោះថាព្រែករៀងចន្ទហេងតេជោសែនជ័យពាក់ស្លាកលេខ029ដែលចេញមកពីខេត្តកំពង់ឆ្នាំងកាលពីជើងទី1ខ្សែទឹកខាងក្នុងដេជៈអន្លង់សសែនជ័យចេញមកពីខេត្តកាចេះក៏ទទួលបានជ័យជំនះឥឡូវជើងទី2ក៏គាត់ទទួលបានជ័យជំនះទៀតដែរ027ដែលជាអន្លង់សសែនជ័យដែលជើញមកពីខេត្តកាចេះបាទទូកដែលខិតជិតដល់ទីព្រាត់នេះបាទគូទី31នៅរាជដំបាទមកដល់ទីព្រាត់មុនគូប្រកួតបាទឈ្នះបន្តទៀតកំហែងសែនជ័យបាទគឺអវត្តមានបាទអញ្ចឹងនៅរាជដំបាទគឺទទួលបានជ័យជំនះជាលើកទី2ជូនចំពោះអាយដាមហ៊ុនម៉ាណិតនិងលោកជំទាវដែលបានឧបត្ថម្ភដល់ការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជានៅថវិកាចំនួន10លានរៀលសូមគោរពជូនពរអាយដាមនិងលោកជំទាវសូមជួបប្រទះតែនឹងព្រះពុទ្ធពរទាំង4ប្រការសូមអរគុណគូទី30
32ចា32ដែលខ្សែទឹកខាងក្រៅមានឈ្មោះថាសសយយកស្រុកពោរៀងចាគឺជាទូករបស់ខេត្តព្រៃវែងចំណែកខ្សែទឹកខាងក្នុងមានឈ្មោះថាសាលវ័នទុនសៃហោះសវណ្ណសែនជ័យបារមីត្រីណាត់បាទឥឡូវគឺមកតឯងនេះត្រីណាត់បាទសារវ័នទុនសៃមែនទេលោកហ៊ុនមកទាំងពីរតើលោកហ៊ុនចាអូគីកាត់គ្នាចាមកទាំងពីរនេះនេះផ្លាកលេខ2ចាឥឡូវ038កំពុងតែដកខ្លួនហើយ038នេះស្ថិតនៅក្នុងខ្សែទឹកខាងក្នុងសាលវ័នទុនសាយហោះសវណ្ណសែនជ័យបារមីទីណាត់ខេត្តកំពង់ធំចាគាត់ឈ្នះទាំងពីរជើងតែម្ដងលោកហ៊ុនក្នុងថ្ងៃទី2នេះចាបាទមើលទៅស្មានតែមកទូកមកបាទតាមពិតគាត់នៅទន្ទឹមគ្នាបាទអញ្ចឹងទីបំផុតបាទនៅបន្តឈ្នះតដែលបាទសាលវ័នទុនសាយហោះសវណ្ណសែនជ័យបារមីទីណាត់បារមីទួលត្រង់លេខ20ទីមត្រីបាទលេខទស្សនាបន្តទៀតបាទគូទី33លេខ3សំតុកខាត់កំពង់ចាមទី3សរាយពពករស័តខាត់កំពង់ចាមសូមគ្រប់ថ្លៃអំណរគុណព្រះគុណយ៉ាងជ្រាលជ្រៅថ្វាយសម្ដេចក្រមព្រះនរោត្តមរណរដ្ឋព្រះប្រធានឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសូមថ្លែងអំណរគុណជូនចំពោះឯកឧត្តមយ៉ាងសោគុណនិងលោកជំទាវជាច័ន្ទទេវីសមាជិកប្រសិទ្ធិឯកឧត្តមសួនមានសមាជិកប្រសិទ្ធិនិងលោកជំទាវឯកឧត្តមញៀនរ៉ាដែនទីប្រឹក្សារាជរដ្ឋាភិបាលនិងលោកជំទាវឯកឧត្តមខៀវពិសិដ្ឋនិងលោកជំទាវដែលបានប្រោះប្រទាននិងឧបត្ថម្ភដល់ទូកងោទាំង3ខាងលើនៅតែទាំងខាងក្រៅបាទរដ្ឋាភិបាលសែនជ័យបារមីកន្ទោងខៀវបាទដល់បន្តិចតែប៉ុណ្ណោះបាទដល់ទីមុនបន្តិចតែប៉ុណ្ណោះបាទអញ្ចឹងបាទគឺបាទទុកពិតជាអស្ចារ្យបាទសម្រាប់គូទី33នេះទុកគូទី34ក៏រំកិលខ្លួនជិតដល់ទីប្រត់ហើយដែរដែលខ្សែទឹកខាងក្រៅពាក្យស្លែកលេខ0 41បន្ទុំសវណ្ណរតនៈគង្គាសែនជ័យអញ្ជើញមកខេត្តកំពង់ធំចាកាលពីជើងទី1គាត់អត់មានទទួលបានជ័យជំនះទេ043ចា04អូកាត់ជើងទី1គាត់ឈ្នះ043ហើយឈ្នះទៀតហើយចាឥឡូវឈ្នះទៀតទេ7មករាមហានេគរាជមែនទេមកពីរាជធានីភ្នំពេញចាបាទឥឡូវគូទី35បាទមកផុតកងពន្ធទី2ខ្សែទឹកខាងក្រៅកោះញែកមានជ័យបារមីភ្នំក្រៅកម្មការទូងោដែលមានឈ្មោះកសិកម្មសានជ័យបារមីចំប៉ាស្រះចោសូមថ្លែងអំណរគុណដល់លោកតែហ៊ុននិងអ្នកស្រីជាស្រីពៅបាទឧបត្ថម្ភនៅថវិកាចំនួន1លានរៀលអង្គរ 4B អាវ60មួក60ខារបាវ5កេះទឹកភេសជ្ជៈបាកាស5កេះទឹកផ្លែឈើ5កេះទឹកសុទ្ធ30យួរត្រីខ5យួរនិងជួយមកហូប3ថ្ងៃយើងខ្ញុំគណៈកម្មការទូកនិងកីឡាករសូមថ្លែងអំណរគុណដល់លោកតែហ៊ុននិងអ្នកស្រីជាស្រីពៅបន្តទៀតនៅក្នុងការប្រកួតបាទជើងទី2នេះបាទចំណែកគូប្រកួតរបស់ខ្លួននាគរាជមនុស្សមាសសែនជ័យមកដល់ក្រោយខ្លួនបាទឥឡូវទូកគូទី36លោកហ៊ុនបានរំកិលខ្លួនមកជិតដល់កងពន្ធទី2ហើយតែខ្សែទឹកខាងក្រៅមានឈ្មោះថានិស័យដល់អំណរគុណដល់សំណាក់វិបលសនាភក្តីសាយឈុំប្រធានប្រសិទ្ធិដែលបានឧបត្ថម្ភនៅថវិកាចំនួន1លាន2សែនរៀលសម្រាប់3ទូកក្នុងវត្តហាលោកសុនសុធីរ៉ែនអ្នកស្រី30សុធីនៅថវិកា200ដុល្លារសូមអញ្ជើញតាមដានទាំងអស់គ្នាទូកនេះខ្សែទឹកខាងក្នុងកំពុងតែដកខ្លួនហើយដកខ្លួនបន្តិចម្ដងបន្តិចម្ដងហើយ051សវណ្ណរតនៈដែលចូលសែនជ័យដែលអញ្ជើញមកពីខេត្តព្រៃវែងចាដូច្នេះនាងខ្ញុំអាចជម្រាបជូនបានថាទូកខ្សែទឹកខាងក្នុងបាទចា051សវណ្ណរតនៈដែលចូលសែនជ័យទទួលបានជ័យជំនះទាំង2ជើងតែម្ដងក្នុងថ្ងៃទី2បាទទូកបន្តទៀតនេះបាទគឺខ្សែទឹកខាងក្រៅបាទខ្សែទឹកខាងបាទខាងក្រៅបតុមមនីសាមគ្គីតេជោសែនជ័យបាទឥឡូវនេះទូកដែលមកដល់ទីព្រាត់បាទខ្សែទឹកខាងក្នុងកក់ព្រិចានសែនជ័យសាលាខេត្តកំពង់ស្ពឺបាទឈ្នះលើគូប្រកួតបាទទូកលេខបាទ0ទូកលេខ054បាទអញ្ចឹង054មកក្រោយចាចំណែកឯទូក055គឺជាគូទូកគូទី38ឈ្មោះថាមហាតេជោពោមហាតេជោពោសែនជ័យគាត់ទទួលបានជ័យជំនះទៀតហើយក្នុងជើងទី2ថ្ងៃទី2នេះបាទចំណែកគូប្រកួតរបស់ខ្លួនខ្សែទឹកខាងក្នុងសំណាងសរសែនជ័យបារមីលោកយាយម៉ៅពេជ្រនិលបាទអញ្ចឹងខែកំពង់ស្ពឺឈ្នះមួយបាទឆាញ់មួយបាទសម្រាប់ការប្រកួតគូបន្តបន្ទាប់នេះបាទគូបន្តបាទគូទី39បាទ39កំពុងតែផុតកងពន្ធទី2ចិត្តដល់ទីប្រដាហើយបាទទូខ្សែទឹកខាងក្នុងក្រឡាហោមសសែនជ័យរបស់នគរបាលជាតិ
បាទមកដល់ទីព្រាត់បាទគណៈគូបង្គោលរបស់ខ្លួនអវត្តមានបាទសម្រាប់មហាអន្ត្រីអតឡង់តាអតឡង់តិចអេកស្ប្រេសបាទអត់ទាន់ឃើញមកទេបាទបាទមកហើយបាទសំទោសបាទគឺគូទី39មកដល់បាទមកដល់ទីហើយបាទនេះ064និង051លោកហ៊ុនបាទបាទចា61បាទ61ចាលេខផ្លែលេខជាប់គ្នាឥឡូវយើងក៏លេចមើលគូក្រោយវិញលោកហ៊ុនណាហួសកងប៉ុនទី2នេះគឺជាទូគូទីប្រមាណលោកហ៊ុនទូគូទី40ដែលខ្សែទឹកខាងក្រៅមានឈ្មោះថារំដួលក្រចេះសែនជ័យបាទចារំដួលក្រចេះសែនជ័យពាក់ស្លាកលេខ63ចំណែកឯខ្សែទឹកខាងក្នុងកូននៀកហោះមានជ័យបារមីស្រីសន្ធរខេត្តកំពង់ចាមពាក់ស្លាកលេខ063ចា069ឥឡូវនេះ063ដែលមានឈ្មោះថារំដួលក្រចេះសែនជ័យទទួលបានជ័យជំនះទៀតហើយក្នុងថ្ងៃទី2ជើងទី2នេះបាទហើយយ៉ាងម៉េចហើយបាទចំយ៉ាងម៉េចអីមិនក៏វេចកោតចាំអំដល់ទីសិនបងចាំវេចកោតតកើកម្មការទូកងោវត្តហាព្រះនាមម៉ក់សុកលីសូមថ្លែងអំណរគុណចំពោះឯកឧត្តមកែកិត្តិមានិងលោកជំទាវឧបត្ថម្ភដល់ទូកងោចំនួន3មានដូចជាខោអាវមួកថាវិការស្រុកជាច្រើនកំ ple ក្នុងសូមអរគុណដល់ឯកឧត្តមនិតពលរាអភិបាលខណ្ឌដង្កោនៅថាវិការចំនួន10លានរៀលទឹកបរិសុទ្ធ150យួរទឹកក្រូច50កេសលោកសៀវសុខអាននិងភរិយា100,000រៀលលោកសុនសុធីរ៉ែននិងអ្នកស្រីសៅសុធីនៅថាវិការចំនួន200ដុល្លារទឹកខាងក្នុងសុខាសានជ័យបារមីចាក់ទៅមុខបាទក៏មិនបោកបង់ដែរកំពុងតែតាមប៉ុន្តែមើលទៅប្រហែលជាមិនទាន់ទេបាទខ្សែទឹកមិនទាន់ទេលោកហ៊ុនអើយដាច់មកទូកទៅហើយ067លឿនណាគាត់ទទួលជ័យជំនះទៀតហើយលោកហ៊ុនគឺទទួលបាន2ដងហើយក្នុងថ្ងៃនេះចាបាទមហាហងសែនជ័យមុននេះនេះជះបាទបន្ថែមជ័យឈ្នះ2គូទី42គូទី42បានជិតមកដល់ទីព្រាត់ហើយដែរដែលខ្សែទឹកខាងក្រៅក្រហមកសែនជ័យជាស្ដានអ្នកតាផ្ទៃទូករបស់ខេត្តកញ្ចេះពាក់ផ្លាលេខ066ចាហូន066គាត់លឿនណាស់លឿនមែនតែនអ្នកតាផ្ទៃទូកដែលជួយមកពីខេត្តកញ្ចេះការពីជើងទី1គាត់ទទួលបានជ័យជំនះឥឡូវជើងទី2ក៏គាត់ទទួលបានជ័យជំនះដែរគាត់រក្សាចំណាត់ថ្នាក់គាត់បានល្អណាស់គណៈកម្មការទូកងោជំទាវស្រីម៉ៃសុំចុះជំទាវស្រីម៉ៅហៅសុតសុំថ្លៃអំណរគុណចំពោះលោកគូសុភានិងភរិយាព្រមទាំងបុត្រឧបត្ថម្ភដោយគោជល5កេសទឹកសុត20យួរថវិកា20ដុល្លារវិចិត្រករខូនសុកណានិងភេជាព្រមទាំងបុត្រឧបត្ថម្ភនៅថវិកា10ដុល្លារលោកប៉ុបណ្ណឧបត្ថម្ភថវិកាលោកផុនផលនៅខារបាវ6កេសលោកសេរីវុឌ្ឍព្រមទាំងភេជាឧបត្ថម្ភមី1កេសទឹកសុទ្ធថវិកា50,000រៀលឯកឧត្តមស៊ីលៀងឧបត្ថម្ភនៅថវិកា100ដុល្លារឯកឧត្តមអុកឈៀនលោកជំទាវសែមសំភ័សថវិកា100ដុល្លារអ្នកស្រីឥតនិងស្វាមីនៅកោជុល1កេសលោកហួតចន្ទឿន50យួរទឹកសុទ្ធផងដែរចំណាយ085នេះគាត់គូទី44បាទមកដល់ទីព្រាត់បាទហោះសែនចាគាត់មកដល់ទីព្រាត់ដែរហើយមកដល់ទីព្រាត់ដែរហើយចាកាជើងទី1ក៏គាត់ឈ្នះជើងទី2ក៏គាត់ឈ្នះដែរនេះ085នេះវិហារសែនជ័យបារមីកំពង់កបាទ075ខ្នោះលេខផ្លាក់លេខ075គូទីប្រមាណបាទចំណាយគូទី45អឺតារាផ្ការីកតារាផ្ការីកមកក្រោយទេបាទគូទី43បាទអរចាដៃគូរបស់គាត់45នេះបារីជាសីសែនជ័យបារមីពូមាសបាទកំពុងដល់ទីព្រាត់មុនពេជ្រមានជ័យបារមីទៅជោហើយបាទចំណែកគណៈកម្មការទូកងោជំទាវស្រីម៉ៅហោសុតសែនជ័យសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអេងឆេងហៀងព្រមទាំងភរិយាដេប៉ូកូកាកូឡាស្ទឹងមានជ័យឧបត្ថម្ភនឹងទឹកសុទ្ធ25យួរទឹកក្រូច10កេសថវិកា100,000រៀលលោកសៀកសុកអាននិងភរិយាឧបត្ថម្ភថវិកា100,000រៀលលោកយិនវឿននិងភរិយាឧបត្ថម្ភនៅខារបាវ5កេសតាមទីព្រាត់នេះ091នេះគឺជាទូកគូទី47បាទចាមានឈ្មោះថាមច្ឆាផ្ទងវត្តព្រៃជីក្រានស៊ីធរកដាងភីវែងយើងលោកហ៊ុនចាកាលពីជើងទី1ក៏ទទួលបានជ័យជំនះឥឡូវជើងទី2ប្រហែលទទួលបានជ័យជំនះទៀតហើយព្រោះគាត់ដាច់មកទូកហើយចំណែកឯទូកខ្សែទឹកខាងក្នុងមានឈ្មោះថាបារមីខ្សែទឹកខាងក្រៅមានឈ្មោះថាបារមីរទ្ធីសែនមានជ័យដែលអញ្ជើញមកពីខេត្តកំពង់ឆ្នាំងចាចាញ់ខាងខ្សែទឹកខាងក្នុងទៀតហើយគឺមច្ឆាមហាផ្ទងប្រជាក្រានជាអ្នកទទួលបានជ័យជំនះនៅក្នុងថ្ងៃទី2ជើងទី2នេះថ្ងៃគូទី48បាទសម្រាប់គុជរាជសីទូលត្រង់មកដល់ទីព្រាត់មុនគូប្រកួតគិរីមហាទេពទៅហើយបាទសម្រាប់គូទី48ខ្សែទឹកខាងក្រៅប
បាទសម្រាប់គុជរាជសីទូលត្រង់ទទួលបានជ័យជំនះទូកឈ្មោះរស្មីពេញតារារះសម័យតេជោដែលជាអំណាចរបស់អាយុដំនេះអាដំស្នៃហុយពិសិដ្ឋនិងលោកជំទាវសានចន្ទធីតាំងនាមអាយុដំពេជ្រពេញសូមថ្លែងអំណរគុណចំពោះអាយុដំអភិបាលរាជធានីភ្នំពេញអភិបាលខណ្ឌជ្រោយចង្វាជាពិសេសសូមថ្លែងអំណរគុណចំពោះអាយុដំនេះអាដំស្នៃហុយពិសិដ្ឋនិងលោកជំទាវសានចន្ទធីដែលជួយឧបត្ថម្ភរួមមានខោ100 100អាវ100អង្គ500គីឡូក្រាមទឹកសុទ្ធ30កេសទឹកក្រូច20កេសមី10កេសនិងថវិកាចំនួន3លានរៀលគូទី104សូមជួយផ្សាយបញ្ញាសុវណ្ណមនីសែនជ័យបារមីគង់សបាទជាអ្នកទទួលបានជ័យជំនះបាទនោះមកឲ្យនោះឈរជើងតែឯងតោះចាប់នោះបាទលោកសេនកញ្ញាជាទីមេត្រីបាទយើងឃើញហើយសម្រាប់ការប្រកួតបទូអមបុរសបាទគូធម្មតាធម្មតាគឺគណៈកម្មការនិងក្រុមកីឡាករទូកងសូជ័យឧត្តមនៅភូមិទឹកអណ្ដូងភូមិតាំងប្រសាំងស្រុកប្រសាទសម្បូរខេត្តកំពង់ធំសូមថ្លែងអំណរគុណទៅដល់មន្ត្រីអប់រំយុវជននៃកីឡាខេត្តកំពង់ធំឯកឧត្តមជីវកេងនិងលោកជំទាវឯកឧត្តមទី2នេះបាទគឺអុកញ៉ាសៀងសុភ័ក្រនិងលោកជំទាវលោកអុកញ៉ាកោះភិរៈអគ្គនាយកក្រុមហ៊ុន Hota Green Co Ltd ឯកឧត្តមយឹមលៀនយឹមលៀតតំណាងរាជមណ្ឌលកំពង់ធំឯកឧត្តមវិនកបួយនិងលោកស្រីអានស៊ីនូដែលបានឧបត្ថម្ភនៅសម្ភារៈនិងថវិកាមួយចំនួនផងដែរប្រទេសពេជ្រសែនជ័យបាទហើយបន្ទាប់ពីគូប្រកួតបាទទូកអមនារីនេះទៅនឹងមានការប្រកួតបន្តទៀតបាទនៅបាទទូកអមឆ្នៃបរោះបាទជាមួយគ្នានេះបាទសូមថ្លែងអំណរគុណដល់អាយដំតេជោសែនជ័យសូមថ្លែងអំណរគុណអាយឧត្តមឧត្តមស្នៃឯកប៊ុនតារានាយរងស្នាធិការចម្រោះអគ្គបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទដែលបានឧបត្ថម្ភអាចំនួន500កំភ្លេទឹកសុទ្ធ500យួរនិងថវិកាចំនួន8,700,000រៀលក្រុមអ្នកអត្ថាធិប្បាយចំនួន1លានរៀលផងដែរបាទសូមថ្លែងអំណរគុណចំពោះអាយដំវិមលបញ្ញាឈឿនឈូព្រះចារិកាវត្តចំការខ្សាច់សូមជួយឧបត្ថម្ភដល់ការផ្សាយផ្ទាល់នៅថវិកាចំនួន$50ទីនេះគឺលោកជំទាវសម្ដេចវិបុលបញ្ញាសុខអានបានគាំទ្រជ័យឧត្តមទាំងស្រុងជាមួយទូនេះថ្លែងអំណរគុណដល់សម្ដេចជុនពេញនិងលោកបន្តគឺលោកពេជ្រសៀងលេងលោកជីងសុជាតិលោកសឹមសុធាលោកយុនយិននិងលោកស្រីយុនយិននិងស្វាមីលោកឡាវសារៈដែលបានឧបត្ថម្ភនៅថវិកាសម្រាប់ព្រះរាជពិធីបុណ្យអុំទូកនេះផងដែរឯកឧត្តមម៉ៅចរិយាបាទគឺឧបត្ថម្ភចំនួន1លានរៀលឯកឧត្តមសនវីបាទប្រតិភូរដ្ឋាភិបាលចំនួន4លានរៀលឯកឧត្តមអោកបុរាប្រតិភូរដ្ឋាភិបាលបាទនិងព្រឹទ្ធសភាកម្ពុជានៅភាសាចំនួន7ស្លាយចាស់ចំនួន7ឈុតដល់ការផ្សាយផ្ទាល់ដល់ក្រុមការងារព្រឹទ្ធសភាកម្ពុជានិងក្រុមបច្ចេកទេសផងដែរជាមួយគ្នាក៏ឯកឧត្តមសុខពុទ្ធិវុឌ្ឍរដ្ឋលេខាធិការក្រសួងព្រៃសនីក៏បានឧបត្ថម្ភដល់ក្រុមអ្នកអត្ថាធិប្បាយបាទចំនួន100ដុល្លារផងដែរបាទសូមថ្លែងអំណរគុណបាទយើងបន្តទៅទស្សនាគូទី51បាទគូទី51គឺខ្សែទឹកខាងក្នុងដែលមានឈ្មោះថាសូជ័យឧត្តមនៅក្នុងខេត្តកំពង់ជ័យបាទខេត្តកំពង់ធំអាជាស្រ័យគឺទទួលបានជ័យជំនះទៅលើអន្ត្រីសែនជ័យដែលមកពីខេត្តកណ្ដាលបាទគឺជ្រះទាំងពីរជើងតែម្ដងបាទសូជ័យឧត្តមនេះចំណែកគូជាបន្តទៀតនេះគឺគណៈបានជួបប្រធមតទូងោឈ្មោះមង្គលសានជ័យបារមីវត្តបរិញ្ញព្រៃលៀបឋិតនៅវត្តបរិញ្ញព្រៃលៀបនិងទូវត្តភិបសមលីឈ្មោះវត្តភិបសមលីជ័យបារមីមានរិទ្ធនិងទូកឈ្មោះដេជះចេស្តាសុខាមានរិទ្ធក្នុងវណ្ណនីមួយៗទទួលបានអធិវការចំនួន2លានរៀលបាទខ្សែទឹកខាងក្រៅគឺខ្សែទឹកខាងក្រៅនាកទេពកុមារសង្វាពេជ្របាទសែនជ័យក៏កំពុងមនមុខបាទទៅលើជ្រៃសែនមានជ័យដែលបឹងក្រំបាទគឺនាំមុខវិញហើយគឺដល់ជើងទី1នោះជ្រៃសែនមានជ័យនេះទទួលបានជ័យជំនះឥឡូវនេះបាទនាកទេពកុមារសង្វាទឹកបាទសែនដៃជូបាទទទួលបានជ័យជំនះហើយបាទទៅលើជ្រៃសែនមានជ័យបាទម្នាក់មួយជើងបាទម្នាក់មួយជើងគូទី53បាទនៅខ្សែទឹកខាងក្រៅបាទជំទាវស្រីម៉ៅហោសុទ្ធសែនជ័យបាទរាជធានីភ្នំពេញបាទខ្សែទឹកខាងក្នុងបាទសង្គមខេមរាមនីសែនជ័យបារមីលវីសខេត្តកណ្ដាលបាទអញ្ចឹងយើងឃើញហើយបាទសម្រាប់ខ្សែទឹកខាងក្នុង
បាទសង្គមខេមរាមនីសែនជ័យបារមីលវិសកំពុងតែដេញតាមខ្សែទឹកខាងក្រៅជំទាវស្រីមកហោសបាទហោសសុតសែនជ័យហើយបាទសម្រាប់បាទឥឡូវនេះតើអាចតាមទាន់ទេបាទសម្រាប់ខ្សែទឹកខាងក្នុងខ្សែទឹកខាងក្នុងកំពុងតែព្យាយាមខ្លាំងណាស់បាទយ៉ាងម៉េចខ្សែទឹកខាងក្នុងតែទៅមិនរួចទេខ្សែទឹកខាងក្រៅជំទាវស្រីមកហោសសុតសែនជ័យឈ្នះបន្តទៀតបាទជើងទី1ទូកនេះក៏ឈ្នះដែរបាទគូជាបន្តគឺគូទី54បាទគឺបាទខ្សែទឹកខាងក្នុងបាទពេជ្រមនីរតខ្សែទឹកខាងក្នុងគឺជើងទី1ទៅបានជ័យជំនះតែឥឡូវនេះបាទកំពុងតែនាំមុខទៀតហើយបាទទៅលើខ្សែទឹកខាងក្រៅដែលមានឈ្មោះថាមើលសង្វាសែនជ័យបារមីកងចាក់បាទខេត្តកណ្ដាលអានេះទុកស្អាងប៉ះជាមួយលវីអែមបាទឥឡូវនេះទទួលបានជ័យជំនះហើយទាំងពីរជើងទាំងជើងទី1និងជើងទី2នៅក្នុងថ្ងៃទី2នេះបាទគូទី55បាទ55ទូកងសុវណ្ណមច្ឆាសង្វាមូលទី2ហើយសូមថ្លែងអំណរគុណទៅដល់សម្ដេចវិបុលសេនាធិការក្ដីសាយឈុំនិងលោកជំទាវដែលបានឧបត្ថម្ភទឹកប្រាក់ប្រមាណ400,000រៀលសូមថ្លែងអំណរគុណទៅដល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងលោកជំទាវកតិព្រឹទ្ធបណ្ឌិតប៊ុននីហ៊ុនសែនដែលបានឧបត្ថម្ភទឹកប្រាក់500,000រៀលឯកឧត្តមម៉ៅធនិនឯកឧត្តមបណ្ឌិតម៉ៅភិរុនអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលនិងលោកជំទាវបានឧបត្ថម្ភទឹកប្រាក់1,000,000រៀលឧបត្ថម្ភមួកចំនួន73អាវ73ឯកឧត្តមប៊ូជុំសេរីនិងលោកជំទាវព្រមទាំងបុត្រាបត្រីឧបត្ថម្ភទឹកប្រាក់$300ដុល្លារសហរដ្ឋអាមេរិកឧបត្ថម្ភអង្ករ150គីឡូមី1កែធំទឹកសុតវីតាលចំនួន10កែទឹកផ្លែឈើ5កែប្រេងឆា2ស្មើនឹង10លីត្រ3សេរីសែនជ័យតែទឹកខាងក្នុងបើកំពុងតែបោះពួយបើយ៉ាងខែងរែងមកដល់ទីប្រត់មុនហើយក៏ទទួលបានជ័យជំនះជាលើកទី2នៅក្នុងជើងទី2នេះបាទបន្តទៅទស្សនាគូទី56មើលឆ្លាំងសែនជ័យបាទមើលឆ្លាំងសែនជ័យនេះបាទគឺខ្សែទឹកខាងក្រៅបាទកំពុងតែចាញ់ប្រៀបបាទទៅលើដៃគូហើយគឺបារមីហនុមានពូមាសដែលជួសែនជ័យបាទខេត្តកណ្ដាលបាទពូមាសលវិអែមបាទប៉ះជាមួយនឹងកោះស្អាងខាងស្អាងវិញបាទខេត្តកណ្ដាលគឺស្អាងឥឡូវនេះយើងឃើញហើយខាងបារមីហនុមានពូមាសដែលជួសែនជ័យបាទអាចស្ថានពោបៃតងនោះបាទកំពុងតែបន្ថែមលបឿនហើយបាទកណ្ដាលដូចគ្នាតែវត្តខុសគ្នាបាទមួយលវិអែមបាទអញ្ចឹងខាងលវិអែមហាក់ដូចជាមានប្រៀបហើយព្រឹកមិញនេះមួយជើងបាទខាងស្អាងជាអ្នកទទួលបានជ័យជំនះបាទចែកគ្នាឈ្នះម្នាក់មួយជើងអញ្ចឹងអាចនិយាយបានហើយគឺបារមីហនុមានពូមាសតេជោសែនជ័យបាទទទួលបានជ័យជំនះហើយបាទទៅលើមើលឆ្លាំងសែនជ័យទូកងឈ្មោះរស្មីពេញតារាសម័យតេជោសូមថ្លែងអំណរគុណឯរបស់ឯជាមួយគ្នានេះគឺអ្នកដំសនីហ៊ុយពិសិដ្ឋនិងលោកជំទាវសានចនីទី21សម័យបាទឯកដំសូមថ្លែងអំណរគុណពេញពេញសូមថ្លែងអំណរគុណចំពោះឯកដំអភិបាលរាជធានីភ្នំពេញអភិបាលខណ្ឌជ្រោយចង្វាជាពិសេសសូមថ្លែងអំណរគុណចំពោះឯកដំនាយឧត្តមសនីហ៊ុយពិសិដ្ឋនិងលោកជំទាវសាចនីដែលបានជួយឧបត្ថម្ភរួមមានខោ300មួក300អាវ300អង្ករ500គីឡូទឹកសុទ្ធ30កេសទឹកក្រូច20កេសមី10កេសនិងថវិកាចំនួន3លានរៀលលោកប៊ុននីហ៊ុនសែនចំនួន7លានរៀលលោកជំទាវថៃវ៉ាប្រធានសម្ភពបញ្ញា3លានរៀលអេដាមបណ្ឌិតងួនញ៉លអនុប្រធានទី1រដ្ឋសភាជាតិជំញឹមបណ្ឌិតអភិបាលស្រុកស្អាងនិងគណៈអភិបាលទាវទុំថាវី600ដុល្លារនៅឧបត្ថម្ភនៅទឹកប្រាក់ប្រមាណ1លាន400,000រៀលអង្ករ150គីឡូមួកចំនួន80អាវ80ទឹកសុទ្ធចំនួន50យួរព្រះអង្គម្ចាស់ចក្រវុធបាទកូនជាបុត្រារបស់ព្រះរដំរណរិទ្ធ100ដុល្លារលោកអញ្ញាសុកហុងមកចំនួន200,000រៀលបាទលោកសីនិងអញ្ញាទីមត្រីគូទី57នេះខ្សែទឹកខាងក្រៅបារមីមជ្ឈលិនរុទ្ធីសែនជ័យបាទកំពុងតែនាំមុខគូប្រកួតដាច់ខ្លាំងមែនទែនគូប្រកួតរបស់ខ្លួនបារមីឯកមានជ័យបាទអញ្ចឹងបារមីមជ្ឈលិនរុទ្ធីសែនជ័យបាទខ្សែទឹកខាងក្រៅមកដល់ទីព្រាត់មុនគូប្រកួតហើយនេះជាជ័យជំនះបាទលើកទី2ព្រឹកមិញទូកនេះក៏ឈ្នះដែរ
បាទទៅលើគូប្រកួតរបស់គេបាទគឺបារមីឯកមានជ័យបាទជាចាញ់ជាលើកទី2បាទចំណែកគណៈកម្មការនឹងក្រុមកីឡាករទូកងសវណ្ណមច្ឆាសង្វាមូលពេជ្រឃុំស្វាយប្រទីលស្រុកស្អាងខេត្តកណ្ដាលសូមគោរពថ្លែងអំណរគុណអាដាមប្រាក់សុខុនទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងលោកជំទាវប្រធានក្រុមការងារថ្នាក់ជាតិប្រចាំស្រុកស្អាងឧបត្ថម្ភថវិកាចំនួន4,380,000រៀលបាទយើងឃើញហើយខ្សែទឹកខាងបាទក្នុងបាទខ្សែទឹកខាងក្នុងបាទទូកលេខបាទ196វិចិត្រតិចជោសែនជ័យបាទមកតឯងទេមកទៅបាទគូដោយសារតែការប្រកួតការពិព្រឹកសវណ្ណកុមារមហារិទ្ធនេះក៏អវត្តមានបាទពេលនេះមិនដឹងយ៉ាងម៉េចទេបាទឥឡូវវិចិត្របាទវិចិត្រតិចជោសែនជ័យបាទកំពុងតែបោះពួយចិត្តដល់ទីព្រាត់បាទនៅក្នុងការប្រកួតនេះបាទគូប្រកួតរបស់បាទសវណ្ណកុមារមហារិទ្ធនេះអត់អវត្តមានទេមកដែរបាទតែមកយឺតយឺតពីខាងក្រោយនឹងទៅបាទអំមួយមួយដែរបាទឥឡូវនេះអបអសាទរដល់វិចិត្រតិចោសែនជ័យទទួលបានជ័យជំនះបាទជាលើកទី2បន្តទៀតលើកទី1គូប្រកួតអវត្តមានជើងទី1ជើងទី2គូប្រកួតមកកំដរខ្លួនដែរប៉ុន្តែទទួលបានជ័យជំនះទេមកបន្តទៅទស្សនាគូទី59គឺព្រះទីនាងរទ្ធីក្លាហានខ្សែទឹកខាងក្រៅដែលមកពីវត្តព្រែកសំរោងបាទក្រុងតាខ្មៅបានជើងទី1ព្រឹកមិញនេះបាទគឺឈ្នះមួយជើងហើយឥឡូវនេះគឺទៅបដូរខ្សែទឹកជាមួយនឹងកោះរះសែនជ័យបារមីដេជូដែលនៅខ្សែទឹកខាងក្នុងបាទឆ្លងផុតនៅកំពាន់ទី2នេះយើងឃើញថាហាក់ដូចជាមានព្រៀបបាទប្រហាក់ប្រហែលគ្នាទេមិនមាននៅខាងណារៀងដកជាងណាទេប៉ុន្តែខ្សែទឹកខាងក្នុងនោះហាក់ដូចជាដកបន្តិចបាទកោះរះសែនជ័យសម័យដេជូកំពុងតែដកបាទសង្កត់យកបាទមួយខ្ទង់បាទអាចនឹងពីរខ្ទង់ហើយបាទប្រហែលជាខ្សែទឹកខាងក្នុងហើយបាទមើលទៅបាទកោះរះបាទស្ដារដើមព្រឹកមិញកោះរះសែនជ័យសម័យដេជូបាទទទួលបានជ័យជំនះហើយបាទចើឈ្នះមួយជើងបាទឈ្នះមួយជើងម្នាក់ចែកគ្នាបាទខែកដាលដូចគ្នាបាទគូបន្តទៀតនេះបាទខ្សែទឹកខាងក្នុងបាទខ្សែទឹកខាងក្នុងបាទទូកលេខ147បារមីស្រីស្រស់ចម្ប៉ាមហាឆ្លាមសែនជ័យបាទខ្សែទឹកខាងក្រៅសម្បូរសែនជ័យបារមីស្រីម៉ៅគូទាំងពីរនេះបាទក៏កំពុងតែដេញគ្នាយ៉ាងប្រគិប្រកិតយ៉ាងប្រផិតប្រផាយតែឥឡូវនេះខ្សែទឹកខាងក្នុងខ្សែទឹកខាងក្នុងបាទបារមីស្រីស្រស់ចម្ប៉ាមហាឆ្លាមសែនជ័យបានដកខ្លួនប្រកាន់តែខ្លាំងបន្តិចហើយពីគូប្រកួតរបស់ខ្លួនបាទអាចនឹងត្រូវចាត់ទុកតាមមកដល់ទីព្រាត់មុនយ៉ាងណាមកដល់ទីព្រាត់មុនបាទសម្រាប់ខ្សែទឹកខាងក្នុងបារមីស្រីស្រស់ចម្ប៉ាមហាឆ្លាមសែនជ័យបាទជើងទី1ក៏ឈ្នះដែរបាទទូកនេះគណៈកម្មការគ្រប់គ្រងរឿងឈ្នះបាទសូមថ្លែងអំណរគុណលោកកៅម៉ារឌីដែលបានជួយឧបត្ថម្ភនៅថវិកាចំនួន4លានរៀលដល់កីឡាករទូកងចំនួនទាំង6របស់ស្រុកស្អាងខេត្តកណ្ដាលនិងសូមថ្លែងអំណរគុណដល់លោកអុកញ៉ាឈៀងបាក់សួរដែលបានឧបត្ថម្ភនៅថវិកាចំនួន2លានរៀលដល់ទូកងទាំង6របស់ស្រុកស្អាងខេត្តកណ្ដាលនិងលោកស្រីសុគន្ធដែលបានឧបត្ថម្ភនៅថវិកាចំនួន1លានរៀលដល់កីឡាករទូកងទាំង6របស់ស្រុកស្អាងខេត្តកណ្ដាលជំនួសមកឲ្យគណៈកម្មការគ្រប់គ្រងទូកងស្រុកស្អាងខេត្តកណ្ដាលសូមគោរពជូនពរឯកឧត្តមលោកជំទាវព្រមទាំងបុត្រាបុត្រីចៅប្រុសចៅស្រីទាំងអស់សូមជួបដោយពុទ្ធប្រកបទាំងពុទ្ធពុទ្ធព្រះពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លានទៀតឡើយខ្ញុំប្រកាសវិញ្ញាជាក្រុមអត្ថាធិប្បាយរបស់ទូតជាតិកម្ពុជាសូមថ្លែងអំណរព្រះគុណព្រះឃោសធម៌លន់សុគន្ធាព្រះរាជាគណៈថ្នាក់តោព្រះអនុប្រធានលេខាធិការដ្ឋានគណៈសង្ឃនយោបាយនៃព្រះរាជាណាចក្រកម្ពុជាព្រះប្រធានផ្នែកពុតិកមធ្យមសិក្សាទូតទាំងប្រទេសព្រះវិន័យធរគុណខេត្តកណ្ដាលព្រះអនុគុណស្រុកខ្សាច់កណ្ដាលនិងជាព្រះចៅអធិការវត្តស្វាយជ្រុំដែលបានឧបត្ថម្ភនៅថវិកា500,000រៀលសូមអរព្រះគុណមកគូបារីជីជាបន្តនៅគូទី61គូទី61នេះគឺនាគសេរីបារមីខ្ញុំមានជ័យបាទបដូខ្សែទឹកបាទគឺគូនេះបាទឥឡូវនេះគឺបាទបាទអធិស្ឋៃបាទគូទី262ឃើញថាអ្នកណាមកមុនបាទសូមអធិស្ឋៃដែរអ្នកអធិប្បាយឃើញណាមកមុនយើងព្យាយាមអធិប្បាយបាទអ្នកនឹងមុនចោះពួកស្រីខ្មៅមានជ័យបាទជាទូក
ដែលលោកតាលោកយាយបានឧបត្ថម្ភបាញ់មិញនេះបាទលោកតាម៉ក់សូតនិងលោកយាយណៃហៀងបាទឧបត្ថម្ភមិញនេះបាទទទួលបានជ័យជំនះហើយបាទទៅលើគ្រឿនសដែលជួសែនជ័យបារមីព្រែកដងបាទទទួលបានជ័យជំនះគូដែលកាន់តែខិតចិត្តទីព្រាត់នេះគូទី63បាទខ្សែទឹកខាងក្រៅសវណ្ណបាទគេណោសអសមានជ័យបាទគឺបាទយើងឃើញហើយបាទតទីព្រាត់ខ្សែទឹកខាងក្រៅបាទទូក205បាទសវណ្ណគេណោបាទមានជ័យជាអ្នកទទួលបានជ័យជំនះបាទលើទូកំពង់ប្រាំងទៅជួសែនជ័យបាទជើងទី1ក៏ឈ្នះដែរសម្រាប់ទូកលេខ205បាទចំណែកទូកដែលកំពុងតែបង្ហាញខ្លួននេះបាទទូកលេខ197គូទី62បាទទើបតែមកដល់ទេបាទគូប្រកួតរបស់ខ្លួនស្រីខ្មៅមានជ័យមកដល់ទីព្រាត់មុនហើយបាទមុនគេឯងបាទអញ្ចឹងគាត់ទើបមកដល់ក្រោយគេទេបាទបាទគូបន្តទៀតបាទគូបន្តទៀតបាទកំពុងតែឈិតចាប់យកកងពលទី2ហើយបាទទូកបាទលេខរៀងបាទបន្តទៀតនេះបាទយើងឃើញបាទទូកលេខ136បាទទូកលេខ136នេះគូមកតឯងទេបាទហុកគូ61បាទដោយសារនាកសេរីបារមីសុំមានជ័យអវត្តមានបាទអញ្ចឹងជ័យជំនះបានទៅបាទទូកសុនចន្ទីចេស្ដាកញ្ញាសម្បូរមកពីព្រៃវែងទទួលបានជ័យជំនះបន្តទៀតគណៈកម្មការទូកងសុវណ្ណមច្ឆាសវាមូលពេជ្រឃុំស្វាយប្រទៀនស្រុកស្អាងខេត្តកណ្ដាលសូមគោរពថ្លែងអំណរគុណអាដាមមើលចារ្យានៅលោកជំទាវព្រមទាំងក្រុមការងារគណៈកម្មការប្រចាំឃុំស្វាយប្រទៀនដែលបានឧបត្ថម្ភទឹកប្រាក់ចំនួន1,200,000 រៀលក្រុមហ៊ុនសាលខាតឧបត្ថម្ភមួកចំនួន100អាវចំនួន100ឧបត្ថម្ភស៊ីម30កាតកោះទឹកប្រាក់ចំនួន$490ក្រុមហ៊ុន Easycom ឧបត្ថម្ភទឹកប្រាក់ចំនួន$200ឧបត្ថម្ភមួកចំនួន100អាវចំនួន100ក្រុមហ៊ុន Medphone ទឹកប្រាក់ចំនួន$100ទឹកសុទ្ធទី64ចំនួន30កាគូទី64មហាចក្រីបារមីសម្រិតស្រីសួរគឺនៅខ្សែទឹកខាងក្នុងបាទចំណែកឯខ្សែទឹកខាងក្រៅក្មួយវិរៈសែនជ័យរាជធានីភ្នំពេញបាទកំពុងតែបងចាញ់ឆ្ងាយណាទៅលើមហាចក្រីបារមីសម្រិតស្រីសួរបាទរាជធានីភ្នំពេញដូចគ្នាតែនេះនៅក្មួយនេះនៅខណ្ឌសែនសុខបាទគឺកំពុងបងចាញ់ហើយបាទចាញ់ឆ្ងាយណាបាទគឺឈ្នះទាំងពីរជើងតែម្ដងនៅក្នុងថ្ងៃទី2នេះបាទឥឡូវនេះទូកបាទដែលកំពុងតែប្រកាសខ្លួនចិត្តដល់កងពលទី2បាទគូទី65ខ្សែទឹកខាងក្រៅអគីណេតសែនជ័យមកពីត្បូងឃុំបាទប្រកួតជាមួយទូកខ្សែទឹកខាងក្នុងខេមរាមានជ័យត្បូងឃុំដូចគ្នាបាទខេតមកពីត្បូងឃុំដូចគ្នាឯកសន្តានដូចគ្នាមិនអោយខុសគ្នាទេបាទអញ្ចឹងនេះកំពុងខ្សែទឹកខាងក្នុងបាទកំពុងតែបន្តបាទនាំមុខបាទហើយនឹងអាចដល់ទីព្រាត់មុនឬក៏អត់ហើយនឹងបន្តរកជ័យជំនះជាលើកទី2នៅក្នុងជើងទី2នេះទេបាទឥឡូវនេះដកខ្លួនកាន់តែឆ្ងាយហើយសម្រាប់បាទខ្សែទឹកខាងក្នុងខេមរាមានជ័យបាទមកដល់ទីព្រាត់មុនបាទឬយ៉ាងណាអគីណេតបាទកំពុងតាមអត់ទាន់ទេបាទឥឡូវនេះជ័យជំនះខេមរាមានជ័យបាទមកដល់ទីព្រាត់មុនជាលើកទី2របស់ខ្លួនទៀតបាទជើងទី1ក៏ឈ្នះបាទជើងទី2ក៏ឈ្នះបាទគូទី66បាទយើងបន្តទៅគូជាបន្តទៀតបាទគឺបាទគូទី66ខ្សែទឹកខាងក្រៅដែលមានឈ្មោះថាកំពូលពេជ្រទាបាញ់សែនជ័យឈ្នះមួយជើងហើយឥឡូវកំពុងតែដកបាទឈ្នះបាទខ្សែទឹកខាងក្នុងនោះបន្ថែមលបឿនហើយតែมันអាចទេសព្រួញពេជ្រនេះបាទมันអាចទេបាទឥឡូវដល់ទីហើយគឺកំពូលពេជ្របាទទាបាញ់សែនជ័យឈ្នះទាំងពីរជើងតែម្ដងនៅក្នុងថ្ងៃទី2បាទលោកស្រីកញ្ញាយទីមេត្រីកម្មការទូកងសវណ្ណមច្ឆាសង្វាមូលពេជ្រឃុំស្វាយប្រទាលស្រុកស្អាងខេត្តកណ្ដាលសូមគោរពថ្លែងអំណរគុណក្រុមហ៊ុន Medphone ឧបត្ថម្ភទឹកប្រាក់$100ឧបត្ថម្ភទឹកសុទ្ធ Vital 30កាឧបត្ថម្ភមួកចំនួន100លោកតាំងស៊ុនមួយហៅស្រុនលោកក្រណាត់នៅផ្សារអូឡ িম্প ិកឧបត្ថម្ភទឹកប្រាក់$250ព្រីវែងដូចគ្នាឧបត្ថម្ភទឹកប្រាក់$250ឧបត្ថម្ភខោចំនួន80អាវចំនួន8ក្រមាចំនួន80ឧបត្ថម្ភខារ៉ាបាវចំនួន20កាក់បានឈ្នះការប្រកួតជើងទី1តែឥឡូវនេះយើងឃើញហើយខ្សែទឹកខាងក្រៅសវណ្ណច័ន្ទបរមីសរ័តសែនជ័យបាទកំពុងតែនាំមុខតែខ្សែទឹកខាងក្នុងសរ័តសែនជ័យបារមីអន្ទង់សកំពុងតែបបួយតាមពីក្រោយឥឡូវនេះកំពុងតែនាំមុខមកដល់ទីព្រាត់ឬយ៉ាងណាដល់ទីព្រាត់មុនបាត់ទៅហើយបាទសម្រាប់
បាទទូក103សារ៉ាត់សែនជ័យបារមីតុងសអញ្ចឹងឈ្នះមួយជើងមួយនេះបាទជើងទី1ចាញ់តែជើងទី2នេះបានសាងទូកងសវណ្ណមច្ឆាសង្វាមូលពេជ្រខុំស្វាយប្រទៀលស្រុកស្អាងខេត្តកណ្ដាលសូមគោរពថ្លែងអំណរគុណលោកអតសុនហៀងឧបត្ថម្ភទឹកប្រាក់50ម៉ឺនរៀលលោកលឹមមៃលីឧបត្ថម្ភទឹកប្រាក់$20ដុល្លារអាមេរិកលោកលួយផល្លានិងលោកហាក់ផលីនអធិស្ឋានគឺលោកហាក់ហាក់ផលីឧបត្ថម្ភទឹកប្រាក់ចំនួន10ម៉ឺនរៀលលោកយូសុពុនបញ្ញាឧបត្ថម្ភទឹកប្រាក់ចំនួន10ម៉ឺនរៀលសូមសំប្រកបតែនឹងពុទ្ធពរទាំង4ប្រការសូមអរគុណសសខាពីមជោសែនជ័យបារមីតាឯងបាទទូកនេះគឺដូចជាអត់ឃើញដៃគូបាទបែរជានៅក្រោយហើយព្រោះនៅខាងក្រោយទៅគឺមាន3ទូកឯណោះអញ្ចឹងគឺគូនេះបាទកាលពីខ្សែកាលពីជើងទី1ហ្នឹងគាត់ឈ្នះមួយជើងប៉ុន្តែឥឡូវនេះគឺបន្តបាទនាំមុខទៅលើសារ៉ាត់សែនសារ៉ាត់សែនបារមីស្រីស្រស់ចម្ប៉ាបាទគឺឥឡូវនេះយើងឃើញថាសុខាពីមចូលបាទសូមកែតម្រូវបន្តិចបាទសម្រាប់គូ67អំបញ្ញមិញបាទសារ៉ាត់សែនជ័យបារមីតុងសបាទឈ្នះទាំងពីរជើងជាប់គ្នាបាទឈ្នះទាំងពីរជើងជាប់គ្នាសុំទោសបាទសូមអធិស្ឋានដែរមិញបាទយើងចូលចំពោះការខ្វះចន្លោះបន្តិចបន្តួចបាទគឺគូទី103មិញនេះគឺសារ៉ាត់សែនជ័យបារមីអន្ទុងសបាទគឺគាត់ឈ្នះទាំងពីរជើងបាទឥឡូវនេះយើងឃើញហើយថាសុខសសុខាពីមជោសែនជ័យបារមីតាឯងបាទគឺគាត់ទទួលបានជ័យជំនះហើយបាទទៅលើដៃគូបាទគឺដែលមានឈ្មោះថាបាទដូចជាអត់ឃើញដៃគូគាត់ទេបាទមកតឯងបាទដូចជាមកតឯងឬយ៉ាងម៉េចបាទគូដៃគូរបស់គាត់នោះគឺលេខ100បាទ105បាទឥឡូវនេះអត់ឃើញទេតែឥឡូវយើងទស្សនាបន្តបាទនរិនរាំងសីស្រីសពិចិត្តគឺស្រែទឹកខាងក្នុងបាទគឺដៃគូនោះ107បាទមកតឯងដែរបាទឥឡូវនេះយើងទុកអានេះដោយគណៈកម្មការបច្ចេកទេសចោះយើងបន្តទៅគូទៀតបាទឥឡូវគូទី70បាទគូទី70បាទខ្សែទឹកខាងក្នុងប្រាសាទសជ័យបារមីស្ទៀងមាសបាទខ្សែទឹកខាងក្រៅបាទសង្ហាមានជ័យសង្ហាមានជ័យបាទកំពុងតែបាទចិត្តដល់ទីប្រត់ហើយបាទឥឡូវនេះជ័យជំនះបាទបានទៅខ្សែទឹកខាងក្រៅបាទសង្ហាមានជ័យបាទអញ្ចឹងសង្ហាមានជ័យបាទឈ្នះម្នាក់បញ្ជើសម្រាប់គូនេះបាទលើប្រាសាទសជ័យបារមីស្ទៀងមាសបាទជាមួយគ្នានេះបាទសូមថ្លែងអំណរគុណដល់អាយដាមថោងខុនបាទអាយដាមជាប្រធានគណៈកម្មការគ្រប់គ្រងទូកងសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពទាំងពីររបស់រដ្ឋបាលស្រុកខេត្តស្រុកគៀនស្វាយខេត្តកណ្ដាលសូមគោរពថ្លែងអំណរគុណចំពោះក្រុមហ៊ុនស្រាបៀរកម្ពុជាប្រូវារីដែលបានឧបត្ថម្ភដល់ទូកងសម្ព័ន្ធយុវជនទាំងពីរនៅអាវមួកចំនួន280ទឹកបរិសុទ្ធកម្ពុជាចំនួន60កែទឹកផ្លែឈើជូបចំនួន60កែស្រាបៀរគូដូចំនួន30កែទឹកក្រូចវើកចំនួន10កែសាប៊ូចំនួន2កែប្រេងឆាចំនួន2កែសូមគោរពថ្លែងអំណរគុណដល់ក្រុមហ៊ុនស្រាបៀរកម្ពុជាប្រូវារីបាទជាមួយនឹងនាងតាវតីមានសែនមានជ័យគូនេះការវិជើងទី1នេះគឺពុះវែកមានជ័យនេះគឺគាត់អវត្តមានប៉ុន្តែឥឡូវយើងទស្សនាមើលទាំងអស់គ្នាបាទឥឡូវគាត់អញ្ជើញមកវិញហើយបាទគាត់នៅខ្សែទឹកខាងក្រៅគឺឯកស្ថានពណ៌ខៀវចំណែកឯនាងតាវតីសែនមានជ័យដែលពាក់ស្លាកលេខ107នោះខ្សែទឹកខាងក្នុងបាទកំពុងតែបដិញបដិញឡើងហើយបាទបាទចំណែកដល់ឥឡូវនេះយើងឃើញហើយទូកដែលគីគ្នានេះគឺក្តាមប្រៃគូទី62 60បាទក៏មកគីគេដែរបាទគូរបស់គេ196នៅក្រៅនោះបាទចឹងក្តាមប្រៃកំពុងអនុមមុខបាទ7មករាភក្តីបារមីព្រះអង្គមក4បាទនាងតាវតីសែនមានជ័យបាទមួយពុះវែកបាទម្នាក់មួយជើងអាយដលរបស់លោកប្អូនរេនរតនាបាទគាត់កំពុងនៅលើទូកបើតាមខ្ញុំដឹងគាត់នៅលើទូកបើពាក់អាវលឿងនោះបាទអញ្ចឹងគូទី72នេះបាទគឺក្តាមប្រៃបាទឈ្នះបន្តទៀតបាទឈ្នះជើងទី1ក៏ឈ្នះជើងទី2ក៏ឈ្នះដែរបាទគូទី73បាទក៏កំពុងតែចិត្តចាប់យកបាទកងពលទី2ដែរហើយបាទកំពុងតែបាទហៅថាខ្សែទឹកគូទី73នេះខ្សែទឹកខាងក្រៅពេជ្រមកុដរាជវត្តស្លាកែតបាទខេត្តកណ្ដាលជាមួយនឹងខ្សែទឹកខាងក្នុងសវណ្ណមនីជំទាវតីបារមីស្រីខ្មៅឥឡូវនេះយ៉ាងម៉េចហើយបាទទូកទាំងពីរនេះបាទសម្រាប់ខ្សែទឹកខាងក្នុងបាទអាប់សងអវតមានបាទគូទី73គូទី73បាទទូកលេខ193ពេជ្រមកុដរាជបាទវត្តស្លាកែតបាទនៅខ្សែទឹកខាងក្រៅបាទកំពុងតែបាទមកបាទចិត្តដល់ទីប្រត់ហើយចំណែកខាងក្រោយពីរនេះ
បាទខាងក្រោយពីនេះខ្សែទឹកខាងក្រៅអ្នករាជពូសែនជ័យបាទជាមួយនឹងខ្សែទឹកខាងក្នុងសរាយផ្កាយព្រឹកបាទលេខ126បាទសរាយផ្កាយព្រឹកមកដល់ទីព្រាត់មុនសម្រាប់គូទី74បាទឯគូទី73គឺបាទពេជ្រមកុដរាជវត្តស្លាកែតជាអ្នកទទួលអានជ័យជំនះឯគូទី74បាទសរាយផ្កាយព្រឹកមកដល់ទីព្រាត់មុនអ្នករាជពូសែនជ័យបាទលោកសីនិងកញ្ញាជាទីគណៈកម្មការគ្រប់គ្រងទូកងនិងកីឡាករទាំងអស់មកពីស្រុកគៀនស្វាយខេត្តកណ្ដាលសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះអាដាមអគ្គបណ្ឌិតសភាចារអូនពាន់មនីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលបានជួយឧបត្ថម្ភដល់ទូកងទាំង9របស់ស្រុកគៀនស្វាយនៅក្នុងរាជពិធីបុណ្យអុំទូកមានអង្ករអាវមួកនិងអាហារហូបចុកសរុបថវិកាទាំងអស់ចំនួន62,248,000រៀលសូមគោរពថ្លែងអំណរគុណជូនចំពោះអាដាមសន្តិបណ្ឌិតឌុលគឿនអ្នកតំណាងរាស្ត្រមណ្ឌលខេត្តកណ្ដាលនិងលោកជំទាវដែលបានឧបត្ថម្ភដល់ទូកងទាំង9សរុបជាថវិកាចំនួន75,278,000រៀលសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអាដាមបណ្ឌិតម៉ៅភិរុនអភិបាលនៃគណៈអភិបាលនិងលោកជំទាវដែលបានជួយឧបត្ថម្ភដល់ទូកងទាំង9នៅក្នុងស្រុកគៀនស្វាយខេត្តកណ្ដាលសរុបទឹកប្រាក់ចំនួន7,500,000រៀលអាវមួកចំនួន622កំ ple ទូកងឈ្មោះម៉ឺនសង្វាសែនជ័យបារមីកងចាក់សូមថ្លែងអំណរគុណទៅដល់សប្បុរសជននានាដែលបានជួយឧបត្ថម្ភដែលមានដូចជាឯកឧត្តមជីវសុខៈរដ្ឋលេខាធិការក្រសួងយុតិធធនិងលោកជំទាវលោកហនសុកលឹមលោកយន់ការ៉ុតលោកម៉ៅគឹមឆាយលោកឡុងថៃនិងសប្បុរសជននានាទៀតដែលបានជួយឧបត្ថម្ភសូមគោរពជូនពរទៅដល់សប្បុរសជនទាំងអស់សូមជួបតែព្រះពុទ្ធពរទាំង4ប្រការកុំបីឃ្លៀងឃ្លាតឡើយដែលល្អគឺសម្រាប់អាចឲ្យទូរបស់យើងហ្នឹងគឺឆាតឆាយណាស់គណៈកម្មការគ្រប់គ្រងទូកងនិងកីឡាករទាំង9ទូកមកពីស្រុកគៀនស្វាយខេត្តកណ្ដាលសូមគោរពថ្លែងអំណរគុណយ៉ាងខ្ពង់ខ្ពស់បំផុតជូនចំពោះសម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភាដែលបានជួយឧបត្ថម្ភដល់ទូកងទាំង9សរុបថវិកាចំនួន 3,600,000 រៀលសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកតេប្រធមបណ្ឌិតបុរនីហ៊ុនសែនដែលបានជួយឧបត្ថម្ភដល់ក្រុមកីឡាករទូកងទាំង9ទូកមកពីស្រុកគៀនស្វាយខេត្តកណ្ដាលដែលសរុបជាទឹកប្រាក់ចំនួន 4,500,000 រៀលសូមគោរពជូនពរសម្ដេចតេជោនិងសម្ដេចកតេប្រធមបណ្ឌិតបុរនីហ៊ុនសែនព្រមទាំងសម្ដេចវិបុលសេនាភក្តីសាយឈុំភពប្រសាទទៅនឹងពុទ្ធពរទាំង4ប្រការពីម្សិលមិញបងប្អូនក៏បានតាមដានទស្សនាជ្រាបអំពីទូកល្អឯកចាដែលយើងទើបតែបំបែកឯកកម្មថ្មីស្រឡាងចាចូលទៅគីនេសដែលជាទូកមានខ្នាតវែងជាងគេលើពិភពលោកនេះខ្ញុំសូមជម្រាបជូនថាទូកវែងរបស់យើងគឺមានឈ្មោះថាកម្ពុជាបតាខេមរតរៃដែលមានឈ្មោះដែលជាស្នាដៃរបស់កូនខ្មែរចានៅក្នុងដែនកម្ពុជារបស់យើងសូមអរគុណឯកឧត្តមសសខាឯកឧត្តមចាដែលបានរៀបចំចាក្រុមការងារហើយក៏សូមអរគុណយ៉ាងជ្រាលជ្រៅជូនចំពោះឯកឧត្តមហ៊ុនម៉ាណីដែលឯកឧត្តមលោកបានចូលរួមចានៅក្នុងការផលិតទូកដ៏អស្ចារ្យនេះនេះខ្ញុំសូមជម្រាបជូនទូកគូពិសេសចាលេខរៀងទី75តកែវត្រាងសុកសែនជ័យបានបដូរទៅនៅខ្សែទឹកខាងក្រៅវិញម្ដងហើយធ្វើការអំប្រណាំងជាមួយនឹងព្រះទីនាងលំពេងជ័យចេស្ដាបានបដូរមកនៅខ្សែទឹកខាងក្នុងឃើញថាការពីជើងទី1ទទួលបានជ័យជំនះហើយដូចឃើញដាច់ទៀតហើយចាតកែវត្រាងសុកសែនជ័យឃើញដាច់ទៀតហើយឧបត្ថម្ភដោយឯកឧត្តមសុកផេងនិងឯកឧត្តមសុកពុទ្ធិវុឌ្ឍឃើញថាលឿនលយមែនទែនសម្រាប់គូពិសេសខែនទី1ជើងទី2គឺគូទី75ពេលនេះកំពុងតែចាប់យោងឆ្លងកងពន្ធទី2ហើយដែរហើយយើងនឹងមើលឃើញថាខ្សែទឹកខាងក្រៅខ្សែទឹកខាងក្រៅដែលជើងទី1នៅខ្សែទឹកខាងក្នុងបានទទួលជ័យជំនះហើយឥឡូវទៅនៅខ្សែទឹកខាងក្រៅក៏នៅតែទទួលជ័យជំនះព្រោះដាច់គូប្រកួតហើយខ្សែទឹកខាងក្រៅដែលកំពុងតែមានព្រៀបជាងទូកដែលមានឈ្មោះថាតាកែវត្រាំងសុកសែនជ័យដែលអញ្ជើញមកពីខេត្តតាកែវ
បានទទួលជ័យជំនះហើយព្រោះដាច់គូប្រកួតនៅពេលដែលកាន់តែគៀកទៅដល់ខ្សែព្រាត់មែនទេបាទចាដូច្នេះសម្រាប់ជើងទី2នៅតែតកែវត្រាងសុកសិនជ័យរបស់អៃដាមសុកពេញនឹងអៃដាមសុកពុទ្ធិវុឌ្ឍទទួលបានជ័យជំនះដែរនេះខ្ញុំសូមឆ្លៀតយកឱកាសនេះសម្ដែងនៃការថ្លែងអំណរគុណជូនចំពោះលោកជំទាវកែសុនសុភីសសុខានិងហាមការ Secret Garden ទល់មុខស្ថានទូតអូស្ត្រាលីដែលបានឧបត្ថម្ភដល់ក្រុមអធិបាយនេះខ្ញុំចាសសូមអរគុណចាលោកជំទាវហើយសម្រាប់លោកជំទាវចាសសម្ដេចវិបុលបញ្ញាសុខអានក៏បានគ្រប់គ្រងទាំងស្រុងចាជាមួយនឹងទូកតកែវត្រាងសុកសានជ័យអៃដាមវិជ្ជបណ្ឌិតសុកភេងនិងលោកជំទាវអៃដាមសុកពុទ្ធិវុឌ្ឍទាំងលោកជំទាវផងដែរអានេះខ្ញុំសូមបន្តជម្រាបជូនទូកពិសេសចាគូទី76ទូកទាវិញសែនជ័យរស្មីចន្ទ្រាទាវិញនាសែនជ័យរស្មីចន្ទ្រារបស់កងទ័ពជើងទឹកឧបត្ថម្ភដោយអៃដាមទាវិញបានបដូរទៅនៅខ្សែទឹកខាងក្រៅវិញម្ដងហើយហើយកំពុងតែនាំមុខទៅលើកំពូលដែលជួសែនជ័យរបស់អៃដាមគុំអៀងចាទូកនេះនៅក្នុងវត្តរតនបុផារាមប្រែកចាញ់មុខកំពូលខេត្តកណ្ដាលតែហាក់ដូចជាចាញ់វងខ្លាំងទៅលើទាវិញនាសែនជ័យរស្មីចន្ទ្រារបស់កងទ័ពជើងទឹកឧបត្ថម្ភដោយអៃដាមទាវិញការពីជើងទី1ទាវិញនាសែនជ័យរស្មីចន្ទ្រាហ្នឹងក៏ទទួលបានជ័យជំនះលើនេះឈ្នះទៀតហើយមកដល់កន្លែងកងពលទី2ដែលជាចំណុចក្តៅកគប់ហើយនៅតែមិនចាំនៅតែដាច់ដដែលនាអាចារ្យទាវិញនាសែនជ័យរស្មីចន្ទ្រាបាទនៅពេលនេះឃើញថាគូទី76ខ្សែទឹកខាងក្រៅបានកំពុងតែនាំមុខគូប្រកួតហើយទូកដែលមានឈ្មោះថាទាវិញនាសែនជ័យរថ្មីចន្ទ្រាគឺជាទូករបស់អង្គភាពកងទ័ពជើងទឹកសម្រាប់គូទី76ចាទូកគូទី77ជ័យសម្ដងដែលជះចារបងអៃដាំឃុំស្រីនៅលោកជំទាវបានបដូរទៅនៅខ្សែទឹកខាងក្រៅវិញម្ដងជាមួយនឹងប្រខ័ណ្ឌពេជ្រជាមួយនឹងប្រខ័ណ្ឌពេជ្រចាបានបដូរមកនៅខ្សែទឹកខាងក្នុងវិញម្ដងឃើញថាខ្សែទឹកខាងក្នុងប្រខ័ណ្ឌពេជ្រនេះគឺលឿនណាស់ជើងទី1ឈ្នះម្ដងឥឡូវជើងទី2នេះឈ្នះទៀតចាប្រខ័ណ្ឌពេជ្រទទួលបានជ័យជំនះក្នុងជើងទី2ទទួលបាននៅការឧបត្ថម្ភដល់ថ្លៃថ្លាបំផុតពីសំណាក់សម្ដេចចារតេជោនាយករដ្ឋមន្ត្រីសម្ដេចកតេប្រធមនិតប៊ុនរនីហ៊ុនសែនចានឹងអៃដាមឧបនាយករដ្ឋមន្ត្រីជាសភារាចានៅក្នុងជើងទី2នេះក៏ឈ្នះចាសម្រាប់ប្រខ័ណ្ឌពេជ្រសូមជម្រាបជូនទូកគូទី78ចាទូកគូទី78ខ្សែទឹកខាងក្នុងទូកដែលមានឈ្មោះថាកងពិសីមហាសែនជះរបស់សាលាខេត្តកំពង់ស្ពឺឧបត្ថម្ភដោយសម្ដេចវិបុលសេនាភក្តីសៃឈុំបានផ្ដោមកនៅខ្សែទឹកខាងក្នុងវិញម្ដងហើយជាមួយនឹងហឹងភក្តីបារមីដេជោចារបងអៃដាមអង្ញាលើហឹងជិះមកពីខាងបតុមរាំងសីព្រះប្រសពខ្សែកដាលឃើញថាទន្ទឹមគ្នាល្អណាស់បងហួតជួយមើលគ្នាឲ្យឡើងអត់បាទនៅពេលនេះឃើញថាហាក់ដូចជាមានព្រៀបខ្សែទឹកខាងក្នុងព្រោះពេលដែលចាប់យងឆ្លងកងពន់ទី2ឃើញថាខ្សែទឹកខាងក្នុងនៅតែហាក់ដូចជាមានព្រៀបជាងក៏ប៉ុន្តែនៅពេលនេះឃើញថាมันទាន់ដឹងថាសន្និដ្ឋានយ៉ាងម៉េចទេព្រោះខ្សែទឹកខាងក្រៅបាទខ្សែទឹកខាងក្រៅឯនោះក៏កំពុងតែបន្ថែមល្បឿនដែរតែខ្សែទឹកខាងក្នុងខ្សែទឹកខាងក្នុងគឺកងពិសីមហាសែនដេជះដែលជើងទី1ហាក់ដូចជាបងចាញ់ក៏ប៉ុន្តែនៅជើងទី2នេះគាត់ហាក់ដូចជាមានបច្ចេកទេសផ្លាស់ប្ដូរទេពកុសលយ៉ាងណាទេដែលធ្វើឲ្យគាត់ត្រឡប់មកមួយឆ្នះទៅលើហឹងភក្តីបារមីដេជោវិញនៅជើងទី2សម្រាប់កងពិសីមហាសែនដេជះគឺជាទូករបស់សាលាខេត្តកំពង់ស្ពឺចាអញ្ចឹងការជើងទី1គាត់ចាញ់ហឹងភក្តីបារមីដេជោដល់ពេលជើងទី2ឆ្នះវិញគាត់ទទួលជ័យជំនះវិញបាទទូគូទី79ទេពិច្កាមហាពិភពគុណចាឧបត្ថម្ភដោយអៃដាមនីអៃដាមស្នេហ៍សៅសខាចាទូករបស់កងរាជអាវុធហត្ថលើផ្ទៃប្រទេសចាបដូរទៅនៅខ្សែទឹកខាងក្រៅវិញម្ដងហើយហើយការជើងទី1នោះចាញ់ម្ដងរួចបើហើយចាញ់ទៅលើអធិរាជពស់វែកសានជ័យរបស់អៃដាមហេងស៊ីនឿន
ចាពេលនេះចាប់មើលមើលតើយ៉ាងម៉េចដែរខ្សែទឹកខាងក្នុងបាទហាក់ដូចជានៅតែមានព្រៀបបាទខ្សែទឹកខាងក្នុងអធិរាជពោះវែកឆែនជ័យអធិរាជពោះវែកឆែនជ័យនៅតែមានជ័យជំនះបាទអធិរាជពោះវែកឆែនជ័យនៅតែមានជ័យជំនះទៅលើទេពិចកុមារមហាពិភពគុណនៅជើងទី2ដដែលបាទចាសម្រាប់ទូគូទី80សវណ្ណបតុមសានជ័យបារមីលោកតាអ៊ុំកំពុងតែតាមឲ្យតែតាមប្រហែលជាមិនទាន់ទេថាសម្ដេចវិបុលបញ្ញាបារមីមានជ័យរបស់ឯកឧត្តមសុកសកាននឹងចិត្តដល់ទីល្មមហើយដល់ទីបានឲ្យឈ្នះដាច់តែម្ដងបាទលឿនណាស់ឈ្នះដាច់តែម្ដងគឺសម្ដេចវិបុលបញ្ញាបារមីជាមានជ័យរបស់ឯកឧត្តមសុកសកានទូខេត្តតកែវកាន់តែខេត្តតកែវទទួលបានជ័យជំនះគឺឈ្នះដាច់តែម្ដងបាទគូអំបាញ់មាញ់នេះគឺគូទី80ហើយសវណ្ណបទុមសែនជ័យបារមីលោកតាអ៊ុំនឹងទឹបតែមកដល់ខ្សែព្រាត់ទេសម្រាប់គូទី80ទី81ប្រាសាទចេស្ដាមហាតេជោសានជ័យរបស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីប៊ិនឈិនបានបដូរទៅនៅខ្សែទឹកខាងក្រៅវិញម្ដងហើយរីឯព្រះអនុងសានជ័យរបស់ឯកឧត្តមសេងទៀងនៅលោកជំទាវកាលពីជើងទី1ទទួលបានជ័យជំនះនោះបានបដូរមកនៅខ្សែទឹកខាងក្នុងវិញម្ដងហាក់ដូចជាខ្សែទឹកខាងក្នុងនាំមុខទីទួចឯកសំឋានពណ៌សខ្សែទឹកខាងក្នុងបាទព្រះអនុងសានជ័យជើងទី1គាត់ទទួលជ័យជំនះចាតែនៅពេលនេះឃើញថានៅតែទំនេះឡាយទេរវាងប្រាសាទចេស្ដាមហាដេជោសែនជ័យព្រៃវែងនិងព្រះអណ្ដូងសែនជ័យបាទព្រះអណ្ដូងសែនជ័យទៅនៅខ្សែទឹកខាងក្រៅដែលមានឯកឋានពណ៌ខៀវទឹកបិចចំណែកនៅទំនេះគ្នាល្អណាស់ឃើញថានៅចន្លោះកងពន្ធទី1និងកងពន្ធទី2ប្រាសាទចេស្ដាមហាដេជោសែនជ័យរបស់ឯកឧត្តមកតេនីតិកសលបិណ្ឌឈិនអបនយុរដ្ឋមន្ត្រីចាក់ខ្សែទឹកខាងក្នុងហាក់ដូចជាលូតជើងទីតែទីមិនបាញ់ទេបាទចាំមើលមើលគាត់កំពុងតែចាប់យើងឆ្លងកងពន្ធទី2តើលបឿនគាត់នោះយ៉ាងម៉េចដែរជើងទី1ឈ្នះម្ដងហើយព្រះដងសែនជ័យវាយដងសែនជ័យលោកទៀវបាទឥឡូវគាត់ទៅនៅខ្សែទឹកខាងក្រៅដូចជាបងចាញ់បន្តិចតិចបាទចាអត់ទេព្រះដងសែនជ័យនៅឈ្នះដដែលចានៅដូចជានាំមុខហើយនាំមកឯកសារពណ៌សនេះហើយគឺជាព្រះដងសែនជ័យរបស់ឯកឧត្តមសេនទៀនលោកទៀវបាទនៅពេលចាប់យើងកងពន្ធគាត់ខែមលបឿនខែមលបឿនខែមលបឿនបានដកមកបាទចា235ដកគូប្រកួតដដែលណាបាទចាសំឡេងហួរកញ្ជ្រៀវរបស់បងប្អូនកីឡាករចំណុះទូកទោះបីជាចាញ់ក្តីឈ្នះក្តីក៏គាត់សប្បាយចិត្តសប្បាយរីករាយបាទចាអរគុណច្រើនបងប្អូនជាទីគោរពស្នេហាចាំបាញ់មិញព្រះដងសែនជ័យរបស់ឯកឧត្តមសេនទៀននៅលោកជំទាវទទួលបានជ័យជំនះទៀតហើយនៅក្នុងជើងទី2គូទី82ទ្រីភិបសែនជ័យបារមីដេជោរបស់លោកអង្ញាទ្រីភិបដែលអញ្ជើញមកពីវត្តសភីទឹកវិលស្អាងខេត្តកណ្ដាលបដូរទៅនៅខ្សែទឹកខាងក្រៅវិញម្ដងរីឯអធិរាជចក្រភពរាំងសីរបស់ឯកឧត្តមនាយឧត្តមសេនីយ៍សៅសខាចាទូកនេះនៅវត្តទេពរាំងសីអរគុណប្រជាអធិការចាចាន់នឹមតែលោកបានរៀបគ្រប់គ្រងទូកនេះហើយឯកឧត្តមនាយឧត្តមសេនីយ៍សៅសខាលោកឧបត្ថម្ភចាឧបត្ថម្ភដល់ទូកដែលមានឈ្មោះថាអធិរាជចក្រភពរាំងសីចាមកយាយមកហួតអត់អីទេបាទនៅប៉ិននេះឡើយព្រោះអីគាត់នៅគៀកគ្នាណាពេលដែលចាប់យើងឆ្លងកងកងពន្ធទី2បាទទ្រីភិបសែនជ័យបារមីដេជោនិងអធិរាជចក្រភពរាំងសីបាទនៅប៉ិននេះឡើយណាចាំមើលមើលតែយ៉ាងម៉េចដែរបាទហាក់ដូចជាបងចាញ់ទៅហើយខ្សែទឹកខាងក្នុងចាក់អធិរាជចក្រភពរាំងសីព្រោះទ្រីភិបសែនជ័យបារមីដេជោជើងទី1គាត់ទទួលជ័យជំនះក៏ប៉ុន្តែមិនឈ្នះឆ្ងាយប្រហែលនេះឥឡូវគៀកកាត់នេះមែនទេហើយបាទទ្រីភិបសែនជ័យបារមីដេជោបាទខុសត្រូវគ្នាតែមួយខ្ទង់ទេបាទមួយខ្ទង់ឯងខ្សែទឹកខាងក្រៅចាទទួលបានជ័យជំនះបាទទ្រីភិបសែនជ័យបារមីដេជោជ័យបាទឈ្នះតែបន្តិចបន្តួចទេបាទចាមកលេងគ្នាទៀតហើយមុខព្រះពលាជ័យតារាអណ្ដែតសៀសែនជ័យកាលពីជើងទី1នេះឈ្នះសជ័យបារមីអង្គរមានយុះច
ារបស់សម្ដេចកលាហោមសខេងបញ្ញយុរដ្ឋមន្ត្រីប្រដៅមនៅខ្សែទឹកខាងក្នុងហាក់ដូចជាឈ្នះវិញចាឈ្នះវិញហើយអាចឈ្នះវិញចាបាទដកអដកហើយពេលមកដល់ខ្សែប្រត់ដកប្រហែលជា7 10ខ្ទួងឯនោះចាអាចឈីសោកនេះបានមួយជើងម្នាក់បាទជើងទី1គាត់ចាញ់ជើងទី2គាត់ទទួលជ័យជំនះវិញសោជ័យបារមីមានយុទ្ធរបស់សម្ដេចកលាហោមសខេអបញ្ញុរដ្ឋមន្ត្រីចាបានឈ្នះជើងទី2វិញទៅលើតារាអណ្ដែតសៀសែនជ័យរបស់លោកអង្ញាអឹងសៀទូគូទី84លេខរៀងគូពិសេសចាជើងទី2នាំមុខហើយបដោតទៅនៅខ្សែទឹកខាងក្នុងវិញម្ដងហើយក៏កំពុងនាំមុខគឺជាទូកដែលមានឈ្មោះថាសវណ្ណរីកសីបារមីបន្ទាយមហានគររបស់ឯកដំអបនាយករដ្ឋមន្ត្រីកែកំយ៉ានមកពីខេត្តបន្ទាយមានជ័យចាជាមួយនឹងព្រឹទ្ធាចារ្យមហាដេជោសានជ័យរបស់ឯកដំសៀងប៊ុនលៀងចាកំពុងថានាំមុខទៀតហើយកាត់ជើងទី1ឈ្នះដល់គាត់ឈ្នះបានដងដែរហើយគាត់មកពីបន្ទាយមានជ័យបាទទីមានជ័យដូចជាមិនមានទឹកអីច្រើនប្រមាណនេះក៏ប៉ុន្តែទូកលឿនតែម្ដងបាទនៅពេលនេះឃើញថាសវណ្ណរាជសីបារមីបន្ទាយមហានគរដែលជួយមកពីខេត្តបន្ទាយមានជ័យដែលមានឯកសណ្ឋានពណ៌ត្រួយឆេកដាច់គូប្រកួតតែម្ដងហើយជើងទី1ក៏ដូចជាជើងទី2ដែរគឺគាត់នៅតែទទួលជ័យជំនះគឺរក្សាជ័យជំនះទាំង2ជើងនៅថ្ងៃទី2ទូកទី85អធិរាជស្ដេចកនជោសែនជ័យរបស់លោកអង្ញាអ៊ុនសៀបានបដូរទៅនៅខ្សែទឹកខាងក្រៅវិញម្ដងនាងសមុទ្រសែនជ័យរបស់ឯកឧត្តមជឿតៃដែលមកពីខេត្តកំពតបដូរមកនៅខ្សែទឹកវិញក្នុងវិញម្ដងហើយក៏កំពុងតែនាំមុខផងដែរកាលពីជើងទី1ក៏ឈ្នះជើងទី2ហាក់ដូចជាមានសន្ទុះចាខ្លាំងក្លាអាចនិយាយបានថាទទួលបានជ័យជំនះជាបន្តទៀតសម្រាប់ជើងទី2បាទថ្ងៃនេះអ្នកសមុទ្រហាក់ដូចជាមានកម្លាំងយកតែមែនទែនបាទជើងទី1ក៏ទទួលជ័យជំនះហើយឥឡូវជើងទី2ក៏កំពុងតែត្រៀមលក្ខណៈដើម្បីជូនទៅស្គរជ័យទូងជូនគាត់ហើយឈ្នះដាច់តែម្ដងជើងទី2អ្នកសមុទ្រសែនជ័យឈ្នះទាំង2ជើងទូកទី86ជ្រៃមាសសាកតេជោសែនជ័យរបស់ឯកដំបណ្ឌិតម៉ៅភិរុនមកពីខាងព្រៃដំបងមុខកពូលខាត់កដាលបដោតទៅនៅខ្សែទឹកខាងក្រៅវិញម្ដងហើយហើយការពីជើងទី1អត់ទទួលបានជ័យជំនះទេដោយមហាបតុមរតនៈដីដោះចាត់ទៅចូលសែនជ័យរបស់ឯកដំចាក់គួរចម្រើនអភិបាលខេត្តកំពង់ចាមហ្នឹងទទួលបានជ័យជំនះការពីជើងទី1ឥឡូវនេះឃើញថាឈ្នះទៀតហើយសម្រាប់មហាបតុមរតនៈដីដោះដែលចូលសែនជ័យដែលមកពីវត្តបតុមរតនៈដីដោះវិលវងកំពង់ចាមឈ្នះទៀតហើយជើងទី2ចា៎បាទសម្រាប់គូទី86ខ្សែទឹកខាងក្រៅដែលកំពុងតែបងចាញ់គឺជ្រៃមាសសាកោដែលជួសែនជ័យចំណែកឯខ្សែទឹកខាងក្នុងដែលកំពុងតែមានព្រៀបនោះគឺមហាបតុមរតនៈដីដុះដែលជួសែនជ័យដែលជួយមកពីខេត្តកំពង់ចាមគាត់បានទទួលជ័យជំនះមួយជើងទៀតហើយបាទគឺជើងទី1ក៏ឈ្នះជើងទី2ក៏ឈ្នះទៀតមហាបតុមរតនៈដីដុះដីជោសែនជ័យខេត្តកំពង់ចាមចាប់តាំងតឹងនឹងកងពលទី2គឺជាទូគូទី87ចៅពេជ្រកម៉ាបុផាជ្រោយថ្មរបស់ឯកដំចាហ៊ុនណេងទទួលបានលើឋាននាំមុខទៀតដែរបដូរទៅនៅខ្សែទឹកខាងក្រៅជាមួយនឹងច័ន្ទវងសាមហាដេជះរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីការជើងទី1ចាញ់ម្ដងឥឡូវហាក់ដូចជាចាញ់បងតិចវិញទៀតហើយចៅពេជ្រកុមារបផាជ្រោយឈ្មោះអស់ចាណាស់ទាំងពីរជើងតែម្ដងទទួលបានជ័យជំនះហើយដែលអ្នកខ្ញុំសូមជ្រាបការនេះដែលនឹងការថ្លែងអំណរគុណផងដែរជូនចំពោះឯកដំលុនលឹមថៃអ្នកតំណាងរាជមណ្ឌលខេត្តកំពង់ចាមដែលបានឧបត្ថម្ភចាដល់ទូកចៅពេជ្រកុមារបផាជ្រោយឈ្មោះចាសម្ដេចវិបុលពកដេសាយឈុំចាសម្ដេចលោកបានឧបត្ថម្ភផងដែរសម្ដេចដែលជួយនាយករដ្ឋមន្ត្រីសម្ដេចក៏លោកបានធ្វើការឧបត្ថម្ភឲ្យឯកឧត្តមគួចចម្រើនលោកក៏បានធ្វើការឧបត្ថម្ភផងដែរជាបន្តទៅទៀតនេះអ្នកខ្ញុំសូមធ្វើការអត្ថាធិប្បាយចាទូគូទី89ដោយទូគូទី88អត់ទាន់បានចេញដំណើរមកទេទូគូទី89អ្នកខ្ញុំនឹងជម្រាបជូនជាក្រោយបើសិនជាមានការកែតម្រូវយ៉ាងណានោះបើសិនជាមានកំហុសកុសឆ្គងយ៉ាងណាកោះកែសែនជ័យបារមីព្រះអង្គខ្មែរបានបដូរទៅនៅខ្សែទឹកខាងក្រៅវិញម្ដងចាឧបត្ថម្ភដោយឯកឧត្តមនាយឯកឧត្តមសេនីយ៍ហ៊ីមុនហៀងជាមួយនឹងស្ដេចតេជោសែនជ័យរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងឯកឧត្តមគុណញឹមបានបដូរមកនៅខ្សែទឹកខាងក្នុងវិញម្ដងឃើញថាខ្សែទឹកខាងក្នុងហាក់ដូចជាលូតជាងបន្តិចបន្តួចហើយចាខ្សែទឹកខាងក្នុងទេសម្រាប់ខ្សែទឹក
កាំងក្នុងបាទសម្រាប់បងប្អូនដែលជួយមកប្រខេតប្រាសវិហារបាទសូមជួយតាមដានទស្សនាមើលតើយ៉ាងម៉េចដែរខ្សែទឹកអង្គការមានឯកខាងធៀវទឹកពេជ្រហាក់ដូចជាបង់ចាញ់តែជើងទី1គាត់ទទួលជ័យជំនះបាទព្រះអង្គខ្មៅតែនៅពេលនេះឃើញថាខ្សែទឹកខាងក្នុងខ្សែទឹកខាងក្នុងសារាយដែលជួសែនជ័យមកពីខេត្តកណ្ដាលដែលទទួលជ័យជំនះវិញម្ដងបាទចាឋិតនៅក្នុងវត្តវិជ័យជ័យជំនះម្ដងម្នាក់បាទជើងទី1ឧបធម្មដល់ថ្លៃឆ្លាបំផុតខេត្តព្រះវិហារបាទជួយនាយករដ្ឋមន្ត្រីខេត្តព្រះវិហារអើយគឺនៅពេលនេះឃើញថាស្មើគ្នាកោះកែវបាទកោះកែវសែនជ័យបារមីព្រះអង្គខ្មៅជើងទី1ទទួលជ័យជំនះដែលមកពីខេត្តព្រះវិហារដល់តែជើងទី2សារាយដែលជួសែនជ័យឈ្នះវិញម្ដងបាទម្ដងម្នាក់ចាបារមីពូមាសតេជោសែនជ័យរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងឯកឧត្តមបណ្ឌិតម៉ៅភិរុនប្រទានខ្សែទឹកខាងក្រៅនាំមុខដាច់តែម្ដងទៅលើព្រះទីនាំងមលីរួតចាររបស់សម្ដេចព្រះឯកឧត្តមបញ្ញាដងផងដោយខាងការជើងទី1នោះក៏ទទួលបានជ័យជំនះផងដែរចាគឺឈ្នះដាច់បែបនេះឥឡូវកាន់តែដាច់ខ្លាំងមែនទែនកាន់តែដាច់ខ្លាំងមែនទែនសម្រាប់បារមីពូមានតេជោសែនជ័យមើលឯកសំឋានដូចគ្នាក៏ប៉ុន្តែល្បឿនមិនដូចទេខុសគ្នាឆ្ងាយណាស់ខុសគ្នាឆ្ងាយបាទព្រោះបារមីពូមាសតេជោសែនជ័យនោះបាទដាច់តែម្ដងទាំងពីរជើងបាទជើងទី1ក៏ទទួលជ័យជំនះជើងទី2ក៏ទទួលជ័យជំនះផងដែរចាមកជាប់គ្នាតែម្ដងសម្រាប់គូទី91គូទី92គូទី91មកជុលពេជ្រតេជោសែនជ័យបដោតនៅខ្សែទឹកខាងក្រៅវិញម្ដងជាមួយនឹងក្អែកសតេជោសែនជ័យរបស់សម្ដេចពោធិវង្សអំលឹងហេងរីឯមកជុលពេជ្រតេជោសែនជ័យហ្នឹងគឺជាការឧបត្ថម្ភរបស់ឯកឧត្តមគង់អៀងរីឯគូទី92ពីជ័យកម្មាតេជោសែនជ័យរបស់ឯកឧត្តមខៀវសំអាតបដោតនៅខ្សែទឹកខាងក្រៅវិញម្ដងជាមួយនឹងLHR តេជោសែនជ័យរបស់លោកអង្ញាហ៊ុនតូនិងលោកអង្ញាលេងហួរចាបានបដូរទៅនៅខ្សែទឹកខាងក្រៅវិញម្ដងហាក់ដូចជាមានព្រៀមទីងទួចហ្នឹងខ្ញុំសូមជម្រាបជូនទូគូទី90 91យ៉ាងមកជុលពេជ្រតេជោសែនជ័យឥឡូវនេះនាំមកឲ្យហួតជួយគ្នាខ្សែទឹកខាងក្រៅបាទខ្សែទឹកខាងក្រៅគឺមកជុលពេជ្រតែម្ដងដែលកំពុងតែនាំមកជាមួយនឹងខែកសតេជោសែនជ័យបាទជើងទី1ក៏គាត់ទទួលជ័យជំនះដែរបាទគូទី91នៅពេលនេះឃើញថាខ្សែទឹកខាងក្រៅជុលពេជ្រតេជោសែនជ័យបានទទួលជ័យជំនះទៅលើខែកសតេជោសែនជ័យគូទី92មកប្រកាសប្រកិតគ្នាដែរម្ដងបាទខ្សែទឹកខាងក្រៅដែលមានឯកសថានពណ៌ត្រួយជេកពីជ័យកុមារតេជោសែនជ័យខេត្តកណ្ដាលការពីជើងទី1ចាញ់បងនេះចាបាទចេញឥឡូវហាក់ដូចជាទទួលបានជ័យជំនះវិញចាប់ពីជ័យកុមារតេជោសែនជ័យដែលប្រដៅទៅនៅខាងក្រៅចាញ់ដល់ជើងទី2ឈ្នះបាទឈ្នះវិញបាទចាបាទឈ្នះធ្វក់កតុយបាទធ្វក់កតុយគាត់ទទួលជ័យជំនះទៅវិញបាទទូគូទី93តេជោកែពីជ័យចៅសែនរបស់ឯកឧត្តមម៉ៃធនិនចាអភិបាលខេត្តពោធិ៍សាត់លោកបានឧបត្ថម្ភលើទូកដែលមានឈ្មោះថាតេជោកែពីជ័យចៅសែនមកពីខាងខេត្តពោធិ៍សាត់បដូរទៅនៅខ្សែទឹកខាងក្រៅវិញម្ដងហើយឥឡូវនេះហាក់ដូចជាចាញ់បងហើយចាញ់ទៅលើជើងទី1គាត់ឈ្នះតាចាបាទជើងទី1គាត់ឈ្នះតេជោសែនជ័យដល់ដល់ដូរខ្សែទឹកតេជោសែនជ័យមកនៅក្រៅគឺដាច់តែម្ដងដាច់ចាបាទអញ្ចឹងបាទបច្ចេកទេសក្នុងការអុំហ្នឹងគឺប្រើបច្ចេកទេសនិងល្បិចរៀងខ្លួនបាទសុំសឹងថាឲ្យលទ្ធផលមុនបាទរវាងតេជោសែនជ័យនិងតេជោជ័យវិរៈបារមីចៅសែនខេត្តពោធិ៍សាត់ទូទី92ពេលនេះឃើញថាតេជោសែនជ័យដែលទទួលជ័យជំនះ93ឯងមួយទូទូនេះ93ឯងជ័យបារមីចៅសែនខេត្តពោធិ៍សាត់ចាទូគូទី92ពីជ័យកុមារខាងណាឈ្នះមិញចាបើសិនជានាងខ្ញុំទទួលបានព័ត៌មានពីគណៈកម្មការយ៉ាងណានោះនាងខ្ញុំនឹងធ្វើការកែតម្រូវរវាងទូក
LHR តេជោសែនជ័យនិងទូកពីជ័យកម្ពុជាតេជោសែនជ័យចាសសូមអភ័យទោសអ្នកខ្ញុំសូមពិនិត្យមើលលេខសម្គាល់ទូកបន្តិចសិន241ចានេះនេះគឺជាទូកគូទី93តេជោកាយពីជ័យចៅសែនរបស់ឯកឧត្តមម៉ៃធនិនចាជាមួយនឹងតេជោសែនជ័យរបស់ឯកឧត្តមងួនញិលចាឃើញថានៅតែតេជោកាយពីជ័យចៅសែនទទួលបានជ័យជំនះដដែលការពីជើងទី1នេះឈ្នះឥឡូវជើងទី2នេះឈ្នះទៀតនេះខ្ញុំសូមធ្វើការកែតម្រូវសម្រាប់ទូកពីជ័យកុមារតេជោសែនជ័យអំបញ្ញមិញបានចាញ់ទូកដែលមានឈ្មោះថា LHR តេជោសែនជ័យរបស់លោកអង្គាហ៊ុនតូនិងលោកអង្គាលេងហួរចាសូមធ្វើការកែតម្រូវចា LHR តេជោសែនជ័យរបស់លោកអង្គាហ៊ុនតូនិងលោកអង្គាលេងហួរទទួលបានជ័យជំនះអ្នកខ្ញុំសូមអភ័យទោសដោយសារទូកគូទី8សម្ដីមកលាយឡំចាទូកគូទី8សម្ដី8ដែលអត់ទាន់ធ្វើការអំបណ្ណហ្នឹងគាត់មកលាយឡំដូច្នេះហើយយើងខ្ញុំមានការភ័ន្តច្រឡំចាមានការភ័ន្តច្រឡំសូមមេត្តាអធិស្ឋានបន្តិចទៀតអ្នកខ្ញុំនឹងធ្វើការជម្រាបជូនអំពីភាពចាញ់ឈ្នះរវាងគូទី88បាទឥឡូវនេះគូមកបន្តជាបន្តបន្ទាប់មកបន្តបន្ទាប់មកទៀតនេះគឺគូទីគូទី94ចាគូទី94នេះខ្ញុំសូមមើលលេខបន្តិចសិនមើលលេខបន្តិចសិនបាទសូមមេត្តាមើលលេខត្រួតពិនិត្យលេខដើម្បីកុំឲ្យបាទភ័ន្តច្រឡំដូចមុនមិញបាទចាទូកទៅយើងបាទគូទី94 253 255គឺជាគូត្រឹមត្រូវចាំមហាទន្សាយដែលជួសានជ័យរបស់ឯកឧត្តមបណ្ឌិតម៉ៅភិរុនបានបដូរទៅនៅខ្សែទឹកខាងក្រៅវិញម្ដងហើយក៏ឈ្នះដោយជើងទី1អញ្ចឹងដែរជាមួយនឹងជប់ច័ន្ទសែនជ័យគឺទទួលជ័យជំនះជាមួយសុបជប់ច័ន្ទសែនជ័យបាទចារបស់ឯកឧត្តមម៉ាក់កំហុងរីឯឆ្លងផុតកងពាន់ទី1មកបានបន្តិចនេះគឺជាទូកគូពិសេសសំហេងសែនដេជះចាប់បារមីក្តីដងរបស់ឯកឧត្តមចាឥតសំហេងជាមួយនឹងក្រចេះក្រុងថ្មីសម័យដីជោរបស់លោកជំទាវច័ន្ទលីខំភឿនសម្រាប់ទូកដែលមានឈ្មោះថាក្រចេះក្រុងថ្មីសម័យដីជោរបស់លោកជំទាវច័ន្ទលីខំភឿនហ្នឹងកាលពីជើងទី1ឈ្នះម្ដងរួចហើយចាឈ្នះទៅលើសំហេងសែនដីជះបារមីក្តីដងរបស់ឯកឧត្តមឥតសំហេងមកពីខាងក្តីដងចាកំពង់ស្វាយកំពង់ធំក្រចេះក្រុងថ្មីសម័យដីជោមកពីវត្តរតបាឡារ៉ាមចាឆ្លងកាចេះរបស់លោកជំទាវច័ន្ទលីខំភឿនហ្នឹងឃើញថាមានព្រៀបប្រហាក់ផែគ្នាចាប្រហាក់ផែគ្នាមិនអាចជម្រាបជូនបានតែត្រៀមចាប្អូនច័ន្ទវិចិត្រប្អូនគុំហ៊ួនមកតគ្នាហើយប្អូនចូលចំនួនម្ដងនេះខ្ញុំសូមជម្រាបជូនទូកគូទី95សំហេងសែនដេជះបារមីក្តីដងរបស់ឯកឧត្តមឥតសំហេងគឺឋិតនៅខ្សែទឹកខាងក្រៅហាក់ដូចជាមានព្រៀបជាងបន្តិចទួចទៅលើក្រចេះក្រុងថ្មីសម័យដេជោរបស់លោកជំទាវច័ន្ទលីខំភឿនដែលកាលពីជើងទី1ឈ្នះម្ដងហើយចាជើងទី1ឈ្នះម្ដងប៉ុន្តែជើងទី2នេះហាក់ដូចជាចាញ់បងបន្តិចទួចហាក់ដូចជាទីងទួចអីយ៉ាខ្សែទឹកខាងក្នុងក្រចេះក្រុងថ្មីសម័យដេជោហាក់ដូចជាលូតឡើងវិញចាហាក់ដូចជាបង្កើតល្បឿនអីយ៉ាជិតដល់ទីមែនតើគឺក្រចេះក្រុងថ្មីសម័យដេជោជាអ្នកទទួលបានជ័យជំនះនាងខ្ញុំសូមធ្វើការជម្រាបជូនអំពីលទ្ធផលទូកគូទី88វាលស្បៅសែនជ័យចាទទួលបានជ័យជំនះទៅលើទូកដែលមានឈ្មោះថាគឿនពេជ្រវលៈដេជោសែនជ័យកោះស្លាកែតចាសូមអរគុណបាទរីករាយជាបន្តក្នុងគូទី96បាទគូទី96បាទគឺទូកដែលមានឈ្មោះថាបាទគឺជាទូកផ្នែកអំបរោះនេះជាការប្រណាំងនៅក្នុងជើងទី2បាទគឺនៅក្នុងថ្ងៃទី2ផងដែរគូទី96បាទខ្សែទឹកខាងក្រៅដែលមានឈ្មោះថាកំពូលអធិរាជត្រៃភពដែលនៅរាជធានីភ្នំពេញតែម្ដងគឺកំពុងតែបងចាញ់មច្ឆាមហារអិលបាទមកពីខេត្តព្រៃវែងឃើញថាទូកនេះបាទលឿនណាស់បាទរអិលយកតែម្ដង
គឺមច្ឆាមហារអិលបានទទួលបានជ័យជំនះហើយបាទចំណែកឯគូជាបន្តគឺគូទី97គឺឈ្មោះថាសុវណ្ណកុមារលវីអែមមានជ័យខ្សែទឹកខាងក្រៅកំពុងតែបងឈ្នះបាទចំនួន12ទៅ3ខ្ទង់បាទទៅលើមហាចក្រីបារមីមុនីសាគូរាជធានីភ្នំពេញបាទឥឡូវនេះគឺមហាចក្រីបាទកំពុងតែបន្ថែមលបឿនហើយតើអាចឈ្នះទៅលើសុវណ្ណកុមារលវីអែមទេបាទមិនឈ្នះទេគឺសុវណ្ណកុមារលវីអែមបាទទទួលបានជ័យជំនះហើយបាទជាមួយគ្នានេះបាទសូមថ្លែងអំណរគុណដល់អៃដាមថងខុនបាទប្រធានគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាបានឧបត្ថម្ភវិទ្យុជាតិកម្ពុជាមួយលានរៀលទូរទស្សន៍ជាតិកម្ពុជាមួយលានរៀលគណៈកម្មការបច្ចេកទេសរបស់ក្រសួងអប់រំយុវជននិងកីឡាមួយលានរៀលក្រុមអ្នកអត្ថាធិប្បាយចំនួនមួយលានរៀលផងដែរបាទសូមថ្លែងអំណរគុណលោកលោកស្រីទូរទស្សនិកជនជាទីគោរពឆ្លៀតនៅក្នុងឱកាសនេះផងដែរទូរទស្សន៍ជាតិកម្ពុជាក៏សូមថ្លែងអំណរគុណលោកជំទាវសម្ដេចវិបុលបញ្ញាសុកអានដែលបានឧបត្ថម្ភដល់ក្រុមការងារផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជានៅថវិកាចំនួន2លានរៀលសូមគោរពជូនពរលោកជំទាវព្រមទាំងបត្រាបត្រីជួបប្រទេសទៅនឹងសេចក្តីសុខព្រមទាំងពុទ្ធពរទាំង4ប្រការកំបីឃ្លៀងឃ្លាតឡើយសូមអរគុណនៅក្នុងវេលានេះដែរអាដាមថងខុនប្រធានគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាបានឧបត្ថម្ភដល់វិទ្យុជាតិកម្ពុជាថវិកា1លានរៀលទូរទស្សន៍ជាតិកម្ពុជា1លានរៀលគណៈកម្មការបច្ចេកទេសក្រសួងអប់រំយុវជននិងកីឡា1លានរៀលនិងក្រុមអ្នកអត្ថាធិប្បាយទូកចំនួន1លានរៀលសូមគោរពជូនពរអាដាមថងខុនភពប្រសពទៅនឹងព្រះពុទ្ធពរទាំង4ប្រការសូមអរគុណឥឡូវនេះពីថ្ងៃចាស់ទូកទី8ទូកទី98ដែលខ្សែទឹកខាងក្នុងមានឈ្មោះថាដេជះចេស្ដាសុខាមេរិតពាក់ស្លាកលេខ144គឺជាទូករបស់រាជធានីភ្នំពេញចំណែកឯទូកខ្សែទឹកខាងក្រៅគឺមានឈ្មោះថាបារមីកូនកាវិបុលសែនជ័យដែលជាទូករបស់ខេត្តកណ្ដាលពាក់ស្លាកលេខ135ចាទូកដែលនៅខ្សែទឹកខាងក្រៅមានឈ្មោះថាបារមីកូនកាវិបុលសែនជ័យដែលជាទូករបស់ខេត្តកណ្ដាលកាលពីជើងទី1ក៏ទទួលបានជ័យជំនះឥឡូវជើងទី2ក៏គាត់ទទួលបានជ័យជំនះទៀតគឺគាត់រក្សាចំណាត់ថ្នាក់របស់គាត់បានថេរល្អណាស់នៅក្នុងថ្ងៃទី2នេះទូកងព្រះអណ្ដូងសែនជ័យសូមថ្លែងអំណរគុណទៅដល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនដែលបានឧបត្ថម្ភដល់ក្រុមកីឡាករទូកងព្រះអណ្ដូងសែនជ័យនៅថវិកា10លានរៀលនិង1500ដុល្លារមួក200អា200និងទូកងអណ្ដូងព្រះអណ្ដូងសែនជ័យក៏សូមថ្លែងអំណរគុណទៅដល់សប្បុរសជននានាដែលបានជួយឧបត្ថម្ភគាំទ្រសម្រាប់ព្រះរាជពិធីបុណ្យអុំទូកនៅក្នុងឆ្នាំនេះផងដែរទូកងរបស់សាលារដ្ឋាភិបាលភ្នំពេញក៏សូមថ្លែងអំណរគុណដល់ឯកឧត្តមគូសេនជនជាទីគោរពជាបន្តទៅគូជាបន្តបាទកីឡាករទូកងរដ្ឋាភិបាលភ្នំពេញ94តាម204នាក់នៅក្នុងម្នាក់ៗអាយុ1 នឹងថាវិការ1ថ្ងៃ1ថ្ងៃ100,000រៀលរយៈពេល3ថ្ងៃដែលសរុបទឹកប្រាក់ចំនួន139,450,000រៀលនិតសមលីពូសែនជ័យបារមីមានរិទ្ធបាទនៅខ្សែទឹកខាងក្រៅឯស្ថានពណ៌ក្រហមគឺជាទូកនៅឯខណ្ឌពូសែនជ័យបាទនៅវត្តសមលីតែម្ដងហើយចំណែកឯខ្សែទឹកខាងក្នុងដែលមានឈ្មោះថាបារមីរាជសីសែនជ័យបាទកងទ័ពជើងគោកទូកនេះម្សិលមិញគឺស្រាប់តែខ្លាំងហើយបាទឈ្នះទាំងពីរជើងដូចគ្នាបាទថ្ងៃនេះគឺព្រាបសមលីពូសែនជ័យបារមីមានរិទ្ធនេះបាទកំពុងតែនាំមុខបាទលឿនមែនទែនបាទដាច់ប្រហែលជាមួយទូកជាងពីទូកឯណោះបាទទៅលើបារមីរាជសីសែនជ័យដែលជាទូករបស់កងទ័ពជើងគោកបាទចាញ់ខាងភ្និតសិមលីហើយចាញ់ខាងរាជធានីភ្នំពេញបាទឥឡូវនេះឃើញថាភ្និតសិមលីពូសែនជ័យបារមីមានរិទ្ធបាទទទួលបានជ័យជំនះបាទនៅជើងទី2នៅក្នុងថ្ងៃទី2ចាកាពីជើងទី1ក៏គាត់ទទួលបានជ័យជំនះហើយឥឡូវជើងទី2ក៏គាត់ទទួលបានជ័យជំនះទៀតដែរទូរទស្សន៍ជាតិកម្ពុជាក៏សូមថ្លែងអំណរគុណទៅដល់ True Money ឥឡូវនេះអ្នកផ្ញើលុយដែលឥតគិតថ្លៃទៅកាន់គ្រប់ទីកន្លែង download True Money app ហើយផ្ញើលុយពី app ទៅ app និងពី app ទៅលេខទូរស័ព្ទឥឡូវនេះ True Money app កាន់តែងាយស្រួលត
ូរទស្សន៍ជាតិកម្ពុជាក៏សូមថ្លែងអំណរគុណទៅដល់ក្រុមហ៊ុន Digital Star និងកម្មវិធីទូរស័ព្ទដៃ Lagona បន្ថែមរសជាតិជីវិតទូរទស្សន៍ Digital One TV នាំពិភពលោកទាំងមូលជូនលោកអ្នកទូរទស្សន៍ឥតបង់ប្រាក់ One TV សបាយពិភពកំសាន្តឥតដែនកំណត់ទូរទស្សន៍ Karanop Sky One TV លើពីទូរទស្សន៍នៅកម្ពុជាប៉ុស្តិ៍ទូរទស្សន៍ CNC លើកស្ទួយកម្ពុជាទូរទស្សន៍ជាតិកម្ពុជាក៏សូមថ្លែងអំណរគុណទៅដល់មន្ទីរពេទ្យសូរិយាមន្ទីរពេទ្យសូរិយាផ្តល់ជូននូវសេវាកម្មផ្នែកសម្ភពរោគស្ត្រីកុមារជំងឺទូទៅនិងវះកាត់ដោយសាស្ត្រាចារ្យវិជ្ជាមណ្ឌលហ៊ីងសូរិយាភិនិងវិជ្ជាមណ្ឌលឯកទេសគ្រប់ជំនាញផ្សេងៗទៀតក៏សូមថ្លែងអំណរគុណទៅដល់ Health ហើយជាភេសជ្ជៈប៉ូវកម្លាំងដែលផលិតនៅអឺរ៉ុបតាំងពីឆ្នាំ2006និង Health គឺជាភេសជ្ជៈប៉ូវកម្លាំងដែលគ្មានសារធាតុគីមីតែមួយគត់នៅកម្ពុជាចាឥឡូវនេះគូទី100បានធ្វើដំណើរមកដល់កងពលទី2ហើយដែលខ្សែទឹកខាងក្រៅមានឈ្មោះថាមហានិក្រូតដេជោសានជ័យដែលជាទូតរបស់ខេត្តកណ្ដាលពាក់ស្លាកលេខ143ចំណែកឯទូខ្សែទឹកខាងក្រៅឬខ្សែទឹកខាងក្នុងមានឈ្មោះថាវិសុទ្ធគង្គានិវាសានជ័យបារមីវត្តទឹកថ្លាដែលជាទូតរបស់រាជធានីភ្នំពេញខ្សែទឹកខាងក្នុងពាក់ផ្លាកលេខ045 145ឈ្មោះវិសុទ្ធគង្គានិវាសានជ័យបារមីវត្តទឹកថ្លាកាលពីជើងទី1គាត់ទទួលបានជ័យជំនះឥឡូវជើងទី2គាត់ទទួលបានជ័យជំនះទៀតចាសសូមអបអរសាទរបាទទស្សនិកជនជាទីគោរពឥឡូវយើងបន្តទៅទស្សនានៅជើងទី2ផ្នែកទូកអមរោះជាបន្តទៀតយើងឃើញថាទូកដែលមានឈ្មោះថាប្រជាការពីសែនជ័យបាទសុខាមានរិទ្ធបាទនៅខ្សែទឹកខាងក្នុងបាទឯកសន្តាននោះគឺចម្រុះពណ៌បាទ3ពណ៌តែម្ដងបាទ4នោះបាទ4ពណ៌នោះបាទកតុយទូកមានសលាយតិចតួចទៀតមានខៀវអាកំពុងតែឈ្នះហើយបាទទៅលើបតុមពេជ្រអមនុស្សដែលមណីបាទដែលជួសែនជ័យបាទមកពីខេត្តកំពង់ចាមបាទគឺទទួលបានជ័យជំនះបាទជាមួយគ្នានេះក្នុងនាមគណៈកម្មការបច្ចេកទេសរបស់ការប្រណាំងនៅក្នុងព្រះរាជពិធីបុណ្យអុំទូកបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដែរចំពោះបងបងមានសមត្ថកិច្ចដែលកំពុងតែប្រចាំការនៅលើផ្ទៃទឹកក៏ដូចជាបងបងសមត្ថកិច្ចដែលតែងតែសម្រួលនៅបញ្ហាផ្សេងៗដល់យើងជាអ្នកគណៈកម្មការផងដែរបាទសូមថ្លែងអំណរគុណគូទី102បានមកជិតដល់កងទីប្រត់ហើយដែលទូកខ្សែទឹកខាងក្រៅពាក់ផ្លាកលេខ192ដែលមានឈ្មោះថាមហិទ្ធិរិទ្ធក្លាហានកំហែងជ័យបារមីវត្តស្វាយអណិតជាអ្នកទទួលបានជ័យជំនះបាទគឺទូកដែលមានឈ្មោះថាមហិទ្ធិរិទ្ធនៅក្នុងឱកាសនេះផងដែរទូកជាតិកម្ពុជាក៏សូមថ្លែងអំណរគុណដល់ព្រិញរំអិល Cosmic ដែលបានឧបត្ថម្ភគាំទ្រនៅក្នុងដំណើរការផ្សាយផ្ទាល់ព្រិញរំអិល Cosmic គឺជាព្រិញរំអិលផលិតតាមបច្ចេកវិទ្យារបស់ជប៉ុនធ្វើឲ្យម៉ូតូនិងរថយន្តរបស់លោកអ្នករត់ស្រួលលោកអ្នកជាវព្រិញរំអិល Cosmic នឹងទទួលបានរង្វាន់យ៉ាងច្រើនសន្ធឹកសន្ធាប់លោកអ្នកងាយស្រួលរកនៅតាមអេកូចែកចាយនានាទូទាំងព្រះរាជាណាចក្រកម្ពុជាព្រិញរំអិល Cosmic បច្ចេកវិទ្យារបស់ជប៉ុនអានឹងខ្សែទឹកខាងក្នុងលោកលោកចិត្តចាបាទសូមអធិស្ឋានបាទកំផែងសវណ្ណកុមារមហាទេពបាទអធិស្ឋាននេះក៏បដូរខ្សែទឹកគ្នាឥឡូវនេះយើងឃើញថាខ្សែទឹកខាងក្នុងនោះគឺស្រីសរភិរុនសែនជ័យបាទកំពុងតែបាទឈ្មោះទៅកាន់ទីព្រាត់ហើយបាទទទួលបានជ័យជំនះទៅហើយទៅលើកំផែងបាទសវណ្ណកុមារមហាទេពគឺបាទឈ្នះទាំងពីរជើងបាទនៅក្នុងថ្ងៃទី2អញ្ចឹងថ្ងៃទី3នឹងរដ្ឋធរៈអូលីបហាបហើយគ្នាចាប់គូទៅបន្តទៀតហើយនឹងលោកជំទាវដែលបានអង្គធម្មដល់ការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជានៅថវិកាចំនួន10លានរៀលសូមគ្រប់ជូនពរអាយដាមនឹងលោកជំទាវសូមជួបប្រទះតែនឹងព្រះពុទ្ធពរទាំង4ប្រការនិងសូមអរគុណដល់ TK Depo Store ដែលបានអង្គធម្មដល់ការផ្សាយតតកថវិកា2លានរៀលអង្គធម្មមីម៉ាម៉ា50កេសតូចនិងទឹកបរិសុទ្ធ50កេសសូមអរគុណហើយឯទូខ្សែទឹកខាងក្នុងគឺមានឈ្មោះថាជាស្ដាមហាចក្រីបារមីស្វាយសាច់ភ្នំដែលអញ្ជើញមកពីខេត្តកំពង់ចាមពាក់ស្លាកលេខ206ឥឡូវនេះទូខ្សែទឹកខាងក្រៅពាក់ស្លាកលេខ191លឿនលយមហាអស្ចារ្យគឺលបឿនរបស់គាត់គឺដាច់ពី3ទូកឯណោះកាលពីជើងទី1រះស្វៃពេជ្រតារាសម័យតេជោគាត់ទទួលបានជ័យជំនះឥឡូវជើងទី2ក៏នៅតែទទួលបានជ័យជំនះទៀតដែរទូកគូទី106ក៏បានឆ្លងហួសកងពលទី2ហើយដែរដែលខ្សែទឹក
ខាងក្រៅមានឈ្មោះថាព្រះទីនាងអធិរាជមកុដពេជ្រតេជោសែនជ័យគឺជាទូករបស់រាជធានីភ្នំពេញទូកពាក់ផ្លាកលេខ209ចា209 201 201ផលបរិសែនជ័យគឺជាទូក105ចាឥឡូវនេះទូកពាក់ស្លាកលេខ207 207ពាក់ទីនាងបានមកដល់ទីប្រត់ហើយបាទយើងបន្តទស្សនាគូជាបន្តទៀតបាទឃើញថាក្រុមខាងនាវាបាទគាត់អញ្ជើញមកដល់ហើយបានជួយបាទអរគុណដែរចំពោះវត្តមានរបស់បងបងសមាជិកដែលជាកងទ័ពជើងទឹកបាទដែលតែងតែជួយសម្របសម្រួលរាល់បញ្ហាផ្សេងៗដែលគ្រោះថ្នាក់បន្តិចបន្តួចទេបាទគាត់ថាជាការមួយធ្លាក់ទឹកបន្តិចបន្តួចបាទជួយបាទយើងបន្តរីករាយទស្សនាជាបន្តនៅក្នុងគូជាបន្តទៀតគឺគូ106ខ្សែទឹកខាងក្រៅមានឈ្មោះថាព្រះទីនាងអធិរាជមកុដពេជ្រតេជោសែនជ័យបាទកំពុងតែនាំមុខបាទយ៉ាងច្រើនណាស់បាទគឺនាំមុខមួយទូកនោះបាទទៅលើដៃគូនោះគឺអធិរាជស្ដេចនាគកោះប៉ែនបាទសែនមានជ័យបាទកោះប៉ែនកំពុងចាមហើយឥឡូវគឺទទួលបានជ័យជំនះហើយគឺក្នុងជើងទី2ការជើងទី1របស់កម្ពុជាក៏សូមថ្លែងអំណរគុណទៅដល់រួមពុំជោគជ័យដែលមានទទួលបោះពុំនិង Photocopy គ្រប់ប្រភេទមានលក់ដុំនិងរាយ stationery គ្រប់ប្រភេទគុណភាពល្អតម្លៃសមរម្យជាពិសេសគឺមានការទទួលខុសត្រូវខ្ពស់ប្រគល់ទទួលត្រូវបានតាមពេលវេលាកំណត់និងមានការដឹកជញ្ជូនដល់គ្រប់ទីកន្លែងរបស់លោកអ្នករួមពុំជោគជ័យរហ័សទាន់ចិត្តអតិថិជនអាស័យដ្ឋានលេខផ្ទះ369ផ្លូវ351ខាងកើតផ្សារច្បារអំពៅដែលមានលេខទូរស័ព្ ទ 078 83 88 88និង071មានឈ្មោះថាសន្ធរង3638ដែលជាទូរបស់369ស្លាកលេខ211ចំណែកឯទូកខ្សែទឹកខាងក្នុងមានឈ្មោះថាដេជោសែនជ័យបារមីកូគីធំដែលអញ្ជើញមកពីខេត្តកណ្ដាលពាក់ស្លាកលេខ213ឥឡូវនេះទូកដែលពាក់ផ្លាកលេខ211ដែលស្ថិតនៅខ្សែទឹកខាងក្រៅសន្ធររាំងសីបារមីដេជោដែលជាទូកអញ្ជើញមកពីខេត្តកំពង់ចាមល្បឿននៃការអុំរបស់គាត់គឺពិតជាលឿនឡើយចាក់ដាច់មួយទូកកន្លះទៅហើយចំណែកឯទូកខ្សែទឹកខាងក្នុងក៏មិនបង្អង់ល្បឿនដែរគាត់ខំប្រឹងណាស់ដែរប៉ុន្តែមិនទាន់ទេគឺជ័យជំនះបានទៅទូកដែលមានឈ្មោះថាសន្ធររាំងសីបារមីដេជោដែលពាក់ស្លាកលេខ211យើងបន្តទៅទស្សនាគូទី108ឃើញថាខ្សែទឹកខាងក្នុងដែលមានឈ្មោះថាសវណ្ណនាងសវណ្ណមច្ឆាដែលជួសែនជ័យបាទកំពុងតែឈ្នះបាទគឺសង្កត់បាទ4-5ខ្ទង់ទៅមុខហើយឥឡូវនេះគឺអាចនិយាយថាឈ្នះហើយបាទគឺទៅលើខ្លែងសែនជ័យបាទមកពីខេត្តត្បូងឃ្មុំគឺឈ្នះក្នុងជើងទី2ជាបន្តទៀតចាសសូមអញ្ជើញតាមដានទស្សនាជាបន្តទៀតបងប្អូនប្រជាពលរដ្ឋចំពោះគូទី109ដែលហួសកងពន់ទី2ហើយដែលខ្សែទឹកខាងក្រៅមានឈ្មោះថារកាខ្នោធីតាសែនជ័យសេរីឧត្តមដែលអញ្ជើញមកពីខេត្តកំពង់ធំពាក់ស្លាកលេខ215ចំណែកឯខ្សែទឹកខាងក្នុងមានឈ្មោះថាសាអែមសែនជ័យបារមីស្វាយជ្រុំដែលអញ្ជើញមកពីខេត្តស្វាយរៀងពាក់ស្លាកលេខ204ចាឥឡូវនេះទូខ្សែទឹកខាងក្រៅឯកសណ្ឋានពណ៌លឿងស្រស់ពាក់ស្លាកលេខ215រកាខ្នៅធីតាសែនជ័យសេរីឧត្តមបានមកដល់ទីប្រត់ហើយក្នុងថ្ងៃទី2ជើងទី2គឺគាត់ទទួលបានជ័យជំនះទាំង2ជើងតែម្ដងI'm sorry.
បងនិយាយខ្ញុំលុយ110អត់តន់ចូលពិសេសអត់តន់ចូលពិសេសប្រដាប់10គាត់ដែរនៅក្នុងឱកាសនេះដែរទូតជាតិកម្ពុជាក៏សូមគោរពថ្លែងអំណរគុណដល់លោកជំទាវសម្ដេចវិបុលបញ្ញាសុកអានដែលបានឧបត្ថម្ភដល់ក្រុមការងារទូតជាតិកម្ពុជាថវិកា2លានរៀលសូមប្រសិទ្ធពរជ័យជូនចំពោះលោកជំទាវជួបប្រទេសតែសេចក្តីសុខនិងពុទ្ធពរទាំង4ប្រការសូមអរគុណថ្ងៃទី2ហើយដែរខ្សែទឹកខាងក្រៅដែលកំពុងតែមានព្រៀបហើយកំពុងតែបន្ថែមល្បឿនមកកាន់ខ្សែព្រាត់នោះមានឈ្មោះថាសេកុងសែនជ័យបារមីព្រះអង្គធំដែលជាទូកអញ្ជើញមកពីខេត្តស្ទឹងត្រែងបាទកាលជើងទី1នោះគាត់ក៏លឿនក៏ឈ្នះឥឡូវឈ្នះបាច់ឆ្ងាយណាស់ឯខ្សែទឹកខាងក្នុងសាមីដេជោសែនជ័យចម្ប៉ាសួស្ដីរស្មីអង្គរខេត្តព្រៃវែងដែលមានឯកសណ្ឋានពណ៌បៃតងដែលជាគូ110ហើយគូចុងក្រោយដែរសម្រាប់គូទូកធម្មតាហើយគូជាបន្តបន្ទាប់ទៅទៀតនេះគឺអនុញ្ញាតចូលដល់គូពិសេសសម្រាប់គូពិសេសផែនទី2ជើងទី2ដែរបាទចាំមុននឹងនាងខ្ញុំជម្រាបជូនជាបន្តអំពីសង្កាត់ភាពទូកប៉ណាំងគូពិសេសគូទី111នឹងខ្ញុំសូមជម្រាបអកាងជាថ្មីម្ដងទៀតក្នុងនាមគណៈកម្មការបច្ចេកទេសគណៈកម្មការមេភិយោគសូមថ្លែងអំណរគុណចំពោះកងកម្លាំងនាវាចរជើងទឹកដែលបានសហការគ្នាយ៉ាងស្អិតរមួតលោកតាសុកសូមថ្លែងអំណរគុណដល់សម្ដេចវិបុលសេនាធិការីសាយឈុំប្រធានប្រសិទ្ធិដែលបានឧបត្ថម្ភនៅថវិកាសរុបចំនួន1,200,000រៀលសម្រាប់ទូកទាំង3នៅវត្តហានិងលោកសុនសុធីរ៉ែនអ្នកស្រី30សុធីបឧបត្ថម្ភដល់ទូកនៅក្នុងវត្តហានៅថវិកា200ដុល្លារគណៈកម្មការទូកងោវត្តហាព្រះនាមមកសុកលីក៏សូមថ្លែងអំណរគុណដល់ឯកឧត្តមកែវិតមានិងលោកជំទាវបឧបត្ថម្ភដល់ទូកចំនួន3មានដូចជាខោអាវមួកសរុបចំនួនជាច្រើនកំភ្លេនិងថវិកាអរគុណដល់ឯកឧត្តមនុតពុតរាអភិបាលខណ្ឌដង្កោនៅថវិកា10លានរៀលទឹកសុទ្ធ150យួរទឹកក្រូច50កេសលោកសៀវសុកអាននិងភរិយាថវិកា100,000រៀលលោកសុនសុធីរ៉ែននិងអ្នកស្រីសាវសុធីនៃថវិកា200ដុល្លារបបួនធីតារចនាមានជ័យជាទូកឧបត្ថម្ភពីសំណាក់ឯកឧត្តមអបនិយោគរដ្ឋមន្ត្រីជាសភារាមកពីអង្គរវត្តជំនីកក្រូចឆ្មាត្បូងឃ្មុំកាលពីជើងទី1នេះចាញ់ម្ដងហើយចាញ់ទៅលើសៀសានជ័យបារមីដេជៈរបស់ឲ្យលោកអង្គញាអឹងសៀទូកនេះស្ថិតនៅក្នុងវត្តសាគរបរិយហៅវត្តព្រែកលាវចាមកពីរកាក្អាកងមាសផ្ដោមកនៅខ្សែទឹកខាងក្នុងឃើញថានៅតែមានភាពលេចធ្លោដដែលដោយនាំមុខបន្តិចបន្តួចដែរហើយសម្រាប់សៀសានជ័យបារមីដែលជារបស់ងៅលោកអង្ញាអង្សាមានឯកសន្តានពណ៌បៃតងរំលេចតាមួកពណ៌ក្រហមរីឯខ្សែទឹកខាងក្រៅវិញក៏មិនអន់ដែរអំពើវណ្ធីតារចនាមានជ័យរបស់ឯដំអបនិយោរដ្ឋមន្ត្រីជាសភារាហ្នឹងកំពុងតែតាមប្រកាសប្រកាសគ្នាមិនដាច់ទេចាអត់ដាច់ទេបាត់ទេហើយទូកហ្នឹងក៏នៅគៀកគ្នាផងដែរបាទហើយក្បាលហាក់ដូចជារួមចូលគ្នាដើម្បីបន្ថែមនិងចាប់យងឆ្លងកងព័ន្ធទី2អារវាងខ្សែទឹកក្នុងនិងខ្សែទឹកក្រៅនៅពេលនេះឃើញថាចាប់យងឆ្លងកងព័ន្ធទី2ហើយដែរខ្សែទឹកខាងក្នុងគឺសៀសែនជ័យបារមីដេជៈចំណែកឯខ្សែទឹកខាងក្រៅឯកឋានពណ៌លឿងអំពើវ័នធីតារចនាមានជ័យគូទី111ពេលនេះឃើញថាខ្សែទឹកខាងក្នុងដែលជើងទី1បានទទួលជ័យជំនះនោះឥឡូវជើងទី2កំពុងតែមានជាងហើយតែឈ្នះទៀតហើយទីព្រាត់កណ្ដាលមែនតើហើយបារមីដាច់ជាតែអញ្ជើញមកពីខេត្តកំពង់ចាមបាទពាក់កណ្ដាលទូកតែម្ដងហើយសម្រាប់ជើងទី2នេះដែលជាជើងចុងក្រោយនៅព្រះរាជពិធីទិវាទី2ឆ្លងផាត់កងពាន់ទី1បានបន្តិចទូកលេខរៀងទី112កន្សែងសូរិយាតេជោសែនជ័យរបស់លោកអង្ញាសមសុកណាបានបដូរទៅនៅខ្សែទឹកខាងក្រៅវិញម្ដងហើយដែលមានឯកសន្តានពណ៌សរំលេចដោយមួកពណ៌ក្រហមស្រស់ថ្លាតែម្ដងដែលការពីជើងទី1នេះកន្សែងសូរិយាតេជោសែនជ័យទទួលបានជ័យជំនះទៅលើសវណ្ណភេត្រាបាត់ដំបងសជ័យរបស់ឯកឧត្តមងួនរតនៈចាឯកឧត្តមលោកបានឧបត្ថម្ភនៅទូកសវណ្ណភេត្រាបាត់ដំបងសជ័យចាបាទប៉ិនគ្នាឡើយទេនៅចន្លោះកងពន់ទី1និងកងពន់ទី2
គឺចម្ងាយ500ម៉ែត្របាទកន្លះគីឡូគូទី112នេះនៅតែប៉ិនគ្នារវាងកន្សែងសូរិយាតេជោសែនជ័យនិងសវណ្ណភេត្រាបាត់ដំបងសជ័យខេត្តបាត់ដំបងនៅប៉ិនគ្នាទេបាទកាលពីជើងទី1នោះគឺកន្សែងសូរិយាដែលទទួលជ័យជំនះក៏ប៉ុន្តែនៅជើងទី2នេះមានការផ្លាស់ប្ដូរខ្សែទឹកហើយតើល្បឿននិងបច្ចេកទេសនៃការអុំយ៉ាងម៉េចដែរនៅជើងទី2ហើយគឺជាជើងចុងក្រោយសម្រាប់ថ្ងៃទី2ផងដែរបាទនៅប៉ិនគ្នាល្អមើលណានៅពេលដែលចាប់យងឆ្លងកងពន្ធទី2រវាងកន្សែងសូរិយាតេជោសែនជ័យនិងសវណ្ណភេត្រាបាត់ដំបងសជ័យបាទតែខ្សែទឹកខាងក្រៅហើយហាក់ដូចជាដកបាទកន្សែងសូរិយាដកគូប្រកួតបន្តិចហើយព្រោះជើងទី1គាត់ក៏ទទួលជ័យជំនះដែរតែបាត់ដំបងនោះក៏មិនធម្មតាដែរបាទគាត់បន្ថែមលម្ឿនហើយបាទក៏បន្ថែមលម្ឿនដែរក៏ប៉ុន្តែនៅថែ4 5ខ្ទង់ទៀតទេក៏ប៉ុន្តែមិនអាចទៅរួចជាមួយនឹងកន្សែងសូរិយាតេជោសែនជ័យរបស់ខេត្តកណ្ដាលដែលទទួលជ័យជំនះមួយជើងទៀតហើយគឺជើងទី2យើងខ្ញុំសូមអធិស្ឋានផងដែរសម្រាប់ការអត្ថាធិប្បាយទូកគូពិសេសចាងការពីផែនទី1ដោយសារតែទូកមកប្រជ្រះបដ ாய் ហើយយើងខ្ញុំនេះធ្វើការអត្ថាធិប្បាយទៅតាមលេខរៀងចាអត់បានទទួលព័ត៌មានដូច្នេះហើយទើបតែមកដល់កងពន់ទី2ទើបដឹងចាទើបមើលឃើញច្បាស់នៅលេខកន្ទុយទូកចាអាចជម្រាបជូនបានចាថាចាដូច្នេះសូមមេត្តាអធិស្ឋានពីបងប្អូនអ្នកគ្រប់ត្រទាំងអស់ចាសូមអធិស្ឋានហើយអធិស្ឋានទៀតជាបន្តចាប់យងទន្ទឹមកងពន់ទី1ហើយគឺជាទូក113គូទី113បាទពៀនមានជ័យបារមីទួលត្រាស់ចារបងអៃដាំនៃឧត្តមសេនីសៅសខាមកពីខាងវត្តទួលត្រាស់ពៀមមានជ័យពៀមរខេត្តព្រៃវែងបតុមបផាកាពីជើងទី1ទទួលចាញ់ម្ដងហើយឥឡូវនេះហាក់ដូចជាគៀកកាត់គ្នាមែនតែនបដូរមនុស្សខ្សែទឹកខាងជើងទី1ចាញ់តែចាញ់តិចចាញ់តិចទេចាអាចគាត់ចាញ់ប្រហែលជា3ខ្ទង់ទេចាបតុមភាមានគេឈ្មោះល្បីល្បាញណាស់យូរមកហើយបាទយើងខ្ញុំទាំងអស់គ្នាសូមសម្ដែងនូវការថ្លែងអំណរគុណនិងសេចក្តីគោរពដល់ខ្ពង់ខ្ពស់បំផុតចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីដែលលោកបានឧបត្ថម្ភនៅទូកបតុមបុប្ផាដែលស្ថិតនៅក្នុងវត្តបតុមកេសរពីមខោសនាកំពង់ចាមជាមួយនឹងអៃដាំចាទីសគុណចាសូមអរគុណសម្ដេចតេជោនាយករដ្ឋមន្ត្រីជាទីគោរពដល់ខ្ពង់ខ្ពស់ចាបាទឥឡូវនេះខ្សែទឹកខាងក្នុងហាក់ដូចជាមានព្រៀបជាងបន្តិចតួយក្នុងមានព្រៀបចាតែមិនទាន់ហ៊ានសន្ធាននេះព្រោះនៅប្រហែលជាចម្ងាយជាង100ម៉ែត្របានចាប់យើងកងពន្ធទី2អញ្ចឹងគាត់កំពុងតែបន្ថែមល្បឿនហើយកំពុងតែសិក្សាពីគ្នាទៅវិញទៅមកបាទចិត្តចាប់យកកងពន្ធទី2ឃើញថាក្បាលទូកនឹងលូតជាងបន្តិចតួយហើយក្នុងលូតបន្តិចតួយហើយបាទក៏ប៉ុន្តែមិនទាន់ថាយ៉ាងម៉េចទេបន្ទុំបផាបន្ថែមល្បឿនយកជ័យជំនះវិញដើម្បីទូទាត់សងជើងទី1ចាបាទជាមួយនឹងពៀបមានជ័យបារមីទួលត្រាស់ដែលអញ្ជើញមកពីខេត្តព្រៃវែងតែពេលនេះឃើញថាបន្ទុំបុផាកំពុងតែដកម្ដងបន្តិចម្ដងបន្តិចហើយបាទជើងទី1នោះក៏ចាញ់តែបន្តិចទៀតបាទជើងទី2បាទឥឡូវនេះដក5 6 7ខ្ទង់ហើយជាមោទនភាពណាស់របស់បតុមបុផាម្ដងនេះឈ្នះច្រើនទទួលជ័យជំនះបាទចិត្តបាទជាងពាក់កណ្ដាលទូកចាជាងពាក់កណ្ដាលទូកនៅសល់ប្រហែលជា4 5ខ្ទង់ទៀតដាច់ហើយបាទសូមអបអរសាទរជាមួយនឹងបតុមបុផាដែលជួយមកពីខេត្តកំពង់ចាមទទួលជ័យជំនះវិញនៅជើងទី2ទូកគូទី114ចាហឹងមង្គលតេជោសានជ័យរបស់ឲ្យលោកអង្គាលើហឹងមកពីខាងខេត្តកំពង់ចាមទទួលកាកំពុងតែតាមហើយតាមខ្សែទឹកខាងក្នុងបាសាក់សំហេងសែនជ័យរបស់អៃដាំចាអឹតសំហេងរដ្ឋមន្ត្រីអឹតសំហេងដែលការពីយើងទី1ក៏ឈ្នះបែបនេះដែរឥឡូវដូចជាឈ្នះទៀតហើយបាសាក់សំហេងសែនជ័យដែលបដូរមកនៅខ្សែទឹកខាងក្នុងចាចាំមើលបាទមិនទាន់ហ៊ានខ្ញុំអរេដាច់ហើយចាដាច់ហើយគាត់ដាច់ផុតទៅហើយមកដល់មុខព្រះពលាជ័យគឺដាច់ត្មងនេះខ្ញុំថាដាច់ដាច់ហើយខ្ញុំមិនទាន់ហ៊ានថាទេអត់ទេខ្ញុំហ៊ានបង្ហួតខ្ញុំហ៊ានដាច់ប៉ុណ្ណេះអត់អាចទេពីគាត់ដល់មែនទេហើយតែបានបញ្ជាក់ក៏ប៉ុន្តែខ្ញុំនៅតាមមើលទៀតព្រោះបច្ចេកទេសរបស់គាត់មានការផ្លាស់ប្ដូរចាអត់ទេទៀតសំជាបច្ចេកទេសជាល្បិចព្រោះតាមមន្ត្រីបច្ចេកទេសគូផ្គងគាត់បានជម្រាបថា
្រីបច្ចេកទេសរបស់ក្រសួងអប់រំយុវជននិងកីឡាដែលមានបទពិសោធន៍ជាច្រើនឆ្នាំមកហើយដល់ទីមហូតដល់ទីឯងអ្នកឈ្នះពីរដងប៉ះអ្នកឈ្នះពីរដងឈ្នះម្ដងប៉ះអ្នកឈ្នះម្ដងដូចគ្នាបាទអ្នកចាញ់ម្ដងប៉ះអ្នកចាញ់ម្ដងអញ្ចឹងសុក្រិតយុទ្ធធរល្អណាស់របស់មន្ត្រីបច្ចេកទេសក្រសួងអប់រំយុវជននិងកីឡាដែលមានបទពិសោធន៍ជាច្រើនឆ្នាំមកហើយនោះអ្នកខ្ញុំសូមបន្តជំរាបជូនទូកគូទី115សំហេងសែនជ័យបារមីចង្រៃលើទទួលបានការឧបត្ថម្ភដឹកគង់ពូបំផុតរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចកតេប្រធមនិតរួមគ្នាជាមួយនឹងឯកឧត្តមអិតសំហេងចាទូកឯកឧត្តមអិតសំហេងពីរហ្នឹងប៉ះគ្នាការពីជើងទី1ហ្នឹងចាក់អង្រែលើចាបានចាញ់ម្ដងហើយចាអង្រែលើឈ្នះទូកជើងទី1អូអូឈ្នះចាឈ្នះសំហេងទូកឈ្នះឈ្នះទូកតពូងចាញ់ទៅចាំទី2ឥឡូវឃើញថាជើងទី2នេះទៀតហើយវ៉ាទៀតហ្នឹងសំហេងសែនជ័យបារមីចាំងរេលើបានវ៉ាទៀតហ្នឹងបាសំហេងសែនជ័យបារមីទូតពូងចាខ្សែទៅក្រៅឈ្នះទៀតឈ្នះទៀតបាទចាំបងប្អូនខាងចាំងរេលើនៅក្បែរទូតពូងដែរទេអត់អីទេបាទហើយពេលនេះឃើញថាសំហេងសែនជ័យបារមីចាំងរេលើនិងបារមីទូតពូងបងប្អូនទៀតទេអត់អីទេឈ្នះចាញ់យើងនៅតែមានការចូលគូដល់សប្បាយរបស់គ្នាបាទកីឡាជាការធម្មតាដែរមានចាញ់ឈ្នះចាឲ្យបងប្អូនរបស់យើងណាលោកចាញ់ហ៊ានទទួលថាចាញ់ប៉ុន្តែចាប៉ុន្តែកីឡាគេអួតអាងណាអត់ងាយទទួលខ្លួនថាចាញ់មុនចុះទូកមុននឹងការប្រកួតទេចាត្រូវតែអួតអាងដោយអ្នកកីឡាបដាលមុនឡើងវិញគួរអាងថាគេត្រូវតែទទួលបានជ័យជំនះដាច់ខាតប៉ុន្តែលទ្ធផលចុងក្រោយគឺគេនៅតែទទួលស្គាល់នៅលទ្ធផលដែលគេធ្វើបានអ្នកខ្ញុំសូមជំរាបបន្តទូកគូទី116ធនសាធិយោសានជ័យបារមីវត្តបាណកចាំមកពីវត្តបាណកបរាយកំពុងធំរបស់ឯកឧត្តមបណ្ឌិតថងថនរដ្ឋមន្ត្រីក្រសួងទេសចរនិងជាអគ្គលេខាធិការនិងជាប្រធានគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាដែលការពិជើងទី1នេះឈ្នះម្ដងហើយឈ្នះទៅលើទូកដែលមានឈ្មោះថាពុទ្ធសបាទីសុកសានជ័យរបស់ឯកឧត្តមជាវណ្ណដេតនិងឯកឧត្តមនួនបុផលឃើញថាធនសាដេជោសានជ័យបារមីវត្តបណ្ណកតែបដូរទៅនៅខ្សែទឹកខាងក្រៅហ្នឹងដូចជាមិនទាន់ហ៊ាននិយាយថាជើងទី2នេះឈ្នះទេมันអាចនិយាយទេចាតែមានថាទៅវិញគាត់ដកហើយខ្សែទឹកខាងក្រៅបាទនេះខ្ញុំនៅតែអត់ហ៊ានទេដោយសារថាខ្សែទឹកខាងក្នុងពុតសបាទីសុកសានជ័យមិនអីយ៉ាឃើញឯងយ៉ាយ៉ាយ៉ាអីយ៉ាខ្សែទឹកខាងក្នុងអូអេអេចាញ់ហើយបាទខ្សែទឹកខាងក្នុងបាទឈ្នះបានសង្កត់ក្បាលខ្សែទឹកក្នុងឈ្នះវិញសម្រាប់បងប្អូនខេត្តតាកែវអបអរសាទរផងបងប្អូនខាងស្រុកបាទីបាទពុតសបាទីសុកសែនជ័យបានទទួលជ័យជំនះតែទីងទួចទេជាមួយនឹងទុនស័កដៃជោសែនជ័យបារមីវត្តបាណកចាអរគុណណាបងប្អូនដែលជាគណៈកម្មការចេញដំណើរចាធ្វើឲ្យយើងខ្ញុំហ្នឹងបានធ្វើអត្ថាធិប្បាយងាយស្រួលបន្តិចព្រោះថាអង្ការពីវគ្គទី1ណាចាវគ្គទី1នោះគឺធ្វើឲ្យការធ្វើអត្ថាធិប្បាយរបស់លោកត្រីនឹងខ្ញុំហ្នឹងគឺតែធ្វើយ៉ាងម៉េចដើម្បីឲ្យទន់អំពីសកម្មភាពទូពួកអីមកតកកាត់គ្នាបាទតែនៅថ្ងៃនេះឃើញថាដាក់មកដូចជារលូនល្អរលូនល្អអាចធ្វើអត្ថាធិប្បាយជម្រាបបញ្ជាក់ជូនកែតម្រូវសម្រាប់គូដែលខុសឆ្គងចាដែរហើយបងប្អូនកីឡាករចំណោះទូករបស់យើងនៅពេលដែលទូកគាត់បានអមដល់ទីរួចរាល់ហើយឥឡូវនេះគាត់មានភាពសប្បាយរីករាយចាហូអង្គងតែម្ដងហើយដែលធ្វើឲ្យបរិយាកាសនៅមាត់ទន្លេចាមុខព្រះបរមរាជវាំងហ្នឹងពោពេញទៅដោយបរិយាកាសមួយដែលសែនរីករាយបំផុតទូកគូទី117មហានាគចាទទួលបានជ័យជំនះម្ដងកាលពីជើងទី1ដែលឧបត្ថម្ភពីសំណាក់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាសភារាទូកនេះស្ថិតនៅក្នុងវត្តនាគវ័នបឹងកក់2ទួលកក្រីធានីភ្នំពេញជាមួយនឹងឌីសែនជ័យបារមីបពាដូរមនុស្សខ្សែទឹកខាងក្នុងវិញហើយ
្ថិតនៅវត្តចម្ពោះព្រឹកសង្ឃស្វាយរៀងរបស់អៃដាមចាឌីវិជានិងលោកជំទាវប្រមនៅខ្សែទឹកខាងក្នុងហាក់ដូចជាមិនទាន់អាចនិយាយជម្រាបជូនបានថាទូកគូនេះមានប្រៀបចាញ់ឈ្នះយ៉ាងណាប្រធាននៅទន្ទឹមគ្នាចិត្តចាប់យងកងពន់ទី2ឃើញថានៅទន្ទឹមគ្នាដល់ហើយបាទមហានេះនៅពេលនេះកំពុងតែបន្ថែមល្បឿនដែរដើម្បីឆ្លងកាត់កងពន់បាទកងពន់ទី2ឃើញថាដកអន្ទិញអើយមហានេះនឹងឌីសែនជ័យបារមីបូពាឃើញថាដកអន្ទិញទួញអើយមហានេះចារបងអៃដាមបញ្ញយុរដ្ឋមន្ត្រីជាសភារាដកពីឌីសែនជ័យបារមីបូពារបស់អៃដាមជាឌីវិជានិងលោកជំទាវដកកាន់តែកាន់តែដាច់ម្ដងបន្តិចម្ដងបន្តិចហើយជើងទី1ឈ្នះឈ្នះបាទជើងទី2ឥឡូវដកទៀតណាចាដកពីគ្នាទៀតហើយបងប្អូននៅខណ្ឌទួលគោកអភិបាលខណ្ឌទួលគោកសូមចូលរួមអបអរសាទរមហានេះមហានេះជើងទី1ក៏ទទួលជ័យជំនះឥឡូវមកនៅខ្សែទឹកខាងក្រៅក៏ទទួលជ័យជំនះផងដែរបាទគឺប្រជាអធិការវត្តនិកវ័នដែលព្រះអង្គកំពុងតាមដានទេសនាសប្បាយរីករាយណាស់បានឧបត្ថម្ភដល់ទៅ4លានរៀលឯណោះដល់ទូកនេះបាទអាដាមអភិបាលខេត្តឃុំស្រេងក៏បានឧបត្ថម្ភថវិកាចំនួន5លាន7សែនផងដែរដល់ទូកនៅក្នុងខណ្ឌទួលគោកគឺមហានាគហើយនឹងកូននាគពំកែវបាទនឹងរងចាំបន្តទៅគូជាបន្តទៅទៀតគូទី118ចាំមុនពេលអត់មកទេបាទ100ចា119វិញចា119មុនបាទចាដូចនៅក្នុងឱកាសនេះដោយទូបមិនទាន់ចាប់យងកងពាន់ទី1ហើយជាការលំបាកផងដែរសម្រាប់ការធ្វើអត្ថាធិប្បាយរបស់នាងខ្ញុំសូមជាឱកាសនេះបានសម្ដែងនៅការថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនចំពោះសម្ដេចគតិប្រធានបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលសម្ដេចបានធ្វើការឧបត្ថម្ភដល់ក្រុមអ្នកទួងស្គរ4នាក់ម្នាក់ថវិកា500,000រៀលដែលសរុបថវិកា2លានរៀលក្រុមភ្លេងមហោរី17នាក់ម្នាក់ថវិកា200,000រៀលសរុបថវិកា3លាន400,000រៀលក្រុមភ្លេងពិណពាទ្យ15នាក់ម្នាក់ថវិកាចំនួន200,000រៀលសរុប3លានរៀលក្រុមបាញ់កញ្ជ្រួចចា7លានរៀលក្រុមផ្សាយផ្ទាល់និងបច្ចេកទេសរបស់ទូរទស្សន៍ជាតិកម្ពុជា7លានរៀលក្រុមផ្សាយផ្ទាល់និងក្រុមបច្ចេកទេសរបស់វិទ្យុជាតិកម្ពុជា7លានរៀលក្រុមអត្ថាធិប្បាយផ្ទាល់និងក្រុមបច្ចេកទេសបណ្ណាំងទូកចា7លានរៀលក្រុមបម្រើការរបស់គណៈកម្មាធិការរៀបចំបុណ្យជាតិនិងអន្តរជាតិ10លានរៀលដែលសរុបថវិការបស់សម្ដេចគតិប្រធមនិតចាប៊ុនរនីហ៊ុនសែនមានចំនួន46លាន400,000រៀលអំណាចរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចគតិប្រធមនិតប៊ុនរនីហ៊ុនសែនជូនទូកងទាំងអស់ដែលមានមកចូលរួមប្រកួតនៅក្នុងព្រះរាជពិធីបុណ្យអំទូកបណ្ដៃប្រទីបសម្ភារប្រខែនិងអំបុកដែលសរុបទាំងអស់ចំនួន295ទូកទូកនីមួយៗទទួលបានថវិកា500,000រៀលស្មើនឹងថវិកាសរុប147លាន500,000រៀលចា៎ហើយសម្រាប់សរុបទាំងអស់ចំពោះសម្ដេចទាំងទ្វេដែលបានឧបត្ថម្ភចា៎ទាំងគណៈកម្មការទាំងចំណោះទូកចា៎គឺសរុបទាំងអស់មានចំនួន193លាន900,000រៀលសូមអរគុណសម្ដេចទាំងទ្វេជាទីគោរពដ៏ខ្ពង់ខ្ពស់បំផុតចា៎នាងខ្ញុំសូមអនុញ្ញាតជម្រាបជូនទូគូទី119ដោយសារតែទូគូទី118អត់ទាន់បានចេញដំណើរប៉ុណ្ណឹងមកទេហើយនាងខ្ញុំនឹងសូមធ្វើការអត្ថាធិប្បាយឲ្យបានម៉ត់ចត់ចាំមុនពេលនឹងធ្វើជម្រាបជូនអំពីលទ្ធផលកុំឲ្យមានការខុសកងជាបន្តទៀតចាទូកដែលមានលេខសម្គាល់169ចាបានបដូរទៅនៅខ្សែទឹកខាងក្រៅនាងខ្ញុំសូមជម្រាបថាបើតាមលេខរៀងគឺជាទូកដែលមានឈ្មោះថាដូនពេញសែនជ័យរបងមហាចាប់ព្រឹទ្ធាចារ្យហ៊ុននាងដែលលោកបានរៀបចំចាត់ទុកនេះ
ចាគឺត្រឹមត្រូវហើយប៉ុន្តែអ្វីដែលទទួលបានជ័យជំនះជាជើងទី2គឺព្រះទីនាងចំហាន់ហុយសែនជ័យជាស្នារបងសម្ដេចព្រះឧត្តមបញ្ញាដងផងចាឈ្នះជាលើកទី2យើងខ្ញុំមានកិត្តិយសសូមអនុញ្ញាតគ្រប់ផ្លែងមកគុណជូនចំពោះព្រះឧត្តមបណ្ឌិតថៅខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងជាប្រធានគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាដែលបានឧបត្ថម្ភដល់វិទ្យុជាតិកម្ពុជា1លានរៀលទូទាត់ជាតិកម្ពុជា1លានរៀលគណៈកម្មការបច្ចេកទេសក្រសួងអប់រំយុវជននិងកីឡា1លានរៀលនិងអ្នកធ្វើអត្ថាធិប្បាយ1លានរៀលផងដែរខ្ញុំបាទសូមគោរពជូនពរសូមអាដាមមានសុខភាពល្អអាយុយឺនយូរកបីក្លៀនក្លៀតឡើយសូមអរគុណនេះខ្ញុំបន្តជម្រាបជូនទូពិសេសចាគូពិសេសទី120ដៃលើទួលរកាដេជោសាន់ជ័យចារបងអៃដាំហ៊ុនណេងនិងលោកអង្ញាហេងឡុងបានបដូរទៅនៅខ្សែទឹកចាសូមអភ័យទោសទើបតែទទួលបានព័ត៌មានចាពីគណៈកម្មការចេញដំណើរចាទូកនេះគឺជាទូក118ចាគូទី118ដែលអត់ទាន់ចេញដំណើរមកចាសូមអរគុណណាស់ដល់គណៈកម្មការចេញដំណើរក៏ដូចជាគណៈកម្មការដល់ទីដែលបានប្របាត់ផ្ដល់ព័ត៌មានមកមុនពេលវេលាដែលយើងខ្ញុំធ្វើការផ្សាយចាធ្វើការផ្សាយដូច្នេះខ្ញុំសូមជម្រាបជូនជ្រាបថាស្រីសរសុកសែនជ័យរបស់ទីស្តីការគណៈរដ្ឋមន្ត្រីចាឧបត្ថម្ភដោយអៃដាមឧបនាយករដ្ឋមន្ត្រីប៊ិនឈិនជាមួយនឹងស្រីម៉ៅក្រាំងយើស្រីវ៉ៃក្រាំងយើជើងទី1មិនដែរបង្ហួតឈ្នះទី1ខ្ញុំមានមោទនភាពគឺគាត់បានទទួលជ័យជំនះបាទខ្ញុំតែងតែចាប់អារម្មណ៍ខ្លាំងមែនទែនតាំងពីនៅតែខ្មៅពីខែមុននោះគ្រប់ទីកន្លែងគាត់ចូលរួមយើងបាទគាត់ចូលរួមហើយគាត់សប្បាយរីករាយណាស់នៅក្រុងតាខ្មៅពីខែមុនឥឡូវនេះគាត់មករីករាយសប្បាយនៅមុខព្រះបរមរាជវាំងតាកដាលផ្សារចាស់បាទកោះពេជ្រនៅតាមដងទន្លេបាសាក់ក៏តែពេលនេះស្រីម៉ៅយ៉ាងម៉េចទៅហើយហាក់ដូចជាបងចាញ់តិចហើយស្រីម៉ៅខ្ញុំខំតសើតែឥឡូវដូចបងចាញ់ទៅហើយស្រីម៉ៅព្រោះស្រីសរសុកសែនជ័យទីស្តីការគណៈរដ្ឋត្រីដែលស្ថិតនៅខ្សែទឹកខាងក្រៅមានឯកសណ្ឋានពណ៌បៃតងហាក់ដូចជាដាច់ឆ្ងាយណាស់ស្រីម៉ៅបាទសម្រាប់ជើងទី1មកជើងទី2ចាបាទតែជើងទី2ឈឹងយ៉ាងម៉េចដែរហើយស្រីម៉ៅអើយស្រីម៉ៅបាទឃើញថាជើងទី2ស្រីម៉ៅបាទគាត់ឲ្យស្រីសរសុកសែនជ័យទីស្តីការគណៈរដ្ឋត្រីទទួលជ័យជំនះវិញបាទគឺជ័យជំនះមួយជើងម្នាក់បាទជើងម្នាក់ចាសម្រាប់ទូកស្រីសសុកសែនជ័យទទួលបានការឧបត្ថម្ភពីអាសនៈសូមមកខាងជំនួយបាទហើយកីឡាករទូកស្រីម៉ៅក្រាំងជ័យបាទគាត់នេះហើយបាទចេញមកហើយមកមកពីខាងកើតហើយបាទបាទគាត់លើកជាបាទចាសូមអរគុណលោកជំទាវសម្ដេចវិបុលបញ្ញាជាសកអានដែលលោកជំទាវបានឧបត្ថម្ភដល់ទូកដែលមានឈ្មោះថាស្រីសរសុកសែនជ័យអរគុណលោកជំទាវសូមបន្តជម្រាបជូនទូកគូទី120ដីលើទូរការនាយោសែនជ័យរបងអៃដាំហ៊ុនណេងនិងលោកអញ្ញាហេងឡុងបានចាក់ទន្ទឹងកងពាន់ទី2មកហើយជាមួយនឹងសំរោងជ័យបារមីដេជះសែនជ័យរបងអៃដាំពេជ្រវុនធិននៅទន្ទឹមគ្នាល្អណាស់កន្លែងនេះគឺជាចំណុចក្តៅកគុកអីខ្សែទឹកខាងក្នុងហាក់ដូចជាមានព្រៀបជាបន្តិចបន្តួចហើយមានបន្តិចបន្តួចមានបន្តិចបន្តួចហើយខ្សែទឹកខាងក្នុងតែបន្តិចល្បឿនទៀតបាទខ្សែទឹកខាងក្នុងព្រោះអីជើងទី1គាត់ទទួលជ័យជំនះតែបន្តិចបន្តួចទេឥឡូវហ្នឹងគាត់ដកបាទឃើញថាគៀកមកខ្សែព្រាត់ដក4ខ្ទង់5ខ្ទង់បាទមកដល់ហ្នឹងគឺលឿនតែម្ដងបាទគឺក្បាលទូកនោះព្រៀបតែម្ដងសម្រាប់សម្រោងជ័យមនីដែលជះសែនជ័យដែលមកពីស្រុកឆ្លងជួយមកស្រុកឆ្លងគាត់ទទួលជ័យជំនះទាំងពីរជើងអរេបងអីកាលពីជើងទី1ដូចជាដីលើទូរការដែលចូលសែនជ័យទទួលបានជ័យជំនះអត់ទេចាអត់ទេបាទសម្រោងឈ្នះដែរបាទសម្រោងឈ្នះអញ្ចឹងពីរជើងតែម្ដងចាមកពីឆ្លងកាចេះបាទឧបត្ថម្ភដោយអាយដាមពេជ្របន្ទិនគូទី121នៅពេលនេះបានឆ្លងកាត់
កងពន់ទី1ហើយនៅចន្លោះកងពន់ទី1មកកងពន់ទី2គូទាំងពីរនេះនៅតែប្រហាក់ប្រហែលគ្នានៅឡើយទេគូទី121ខ្សែទឹកខាងក្នុងមហាគ្រុឌមហាគ្រុឌដែលអញ្ជើញមកពីខេត្តត្បូងឃ្មុំវត្តនេកវ័នរកាខ្នៅក្រូចឆ្មាឧបត្ថម្ភដោយអេដាមឧបត្ថម្ភជាសុផារាចំណែកឯខ្សែទឹកខាងក្រៅសវណ្ណចម្ប៉ាហោះយ៉ាងម៉េចហើយចម្ប៉ាហោះខ្សែទឹកខាងក្រៅហាក់ដូចជាបាត់បង់ហើយបាទតាមចាវត្តក្តីបឹងកំពង់សៀមខេត្តកំពង់ចាមខ្សែទឹកខាងក្រៅចម្ប៉ាហោះបាទបន្ថែមល្បឿនឡើងព្រោះមហាគ្រុឌបាទគឺគ្រុឌតាហើយបែងកាឡាទៅជាស្អីក៏បានទៅជាល្បឿនលឿនក៏លឿនគួរឲ្យកើយគុណមែនទែនជើងទី1ក៏ទទួលជ័យជំនះឥឡូវជើងទី2នេះបាទទទួលជ័យជំនះទៀតហើយនៅក្នុងគូទី121ទៅលើសវណ្ណចម្ប៉ាហោះគឺមហាគ្រុឌដែលអញ្ជើញមកពីខេត្តត្បូងឃ្មុំចាប់យងទន្ទឹមកងពាន់ទី1ទូគូទី122នាគាមានជ័យជាមួយនឹងគិរីវង្សសុកសានជ័យនេះខ្ញុំសូមជម្រាបជូនថាការពីជើងទី1ទទួលបានជ័យជំនះម្ដងរួចមកហើយគិរីវង្សសុកសានជ័យរបស់អៃដាមចាសុកសុកានបាទប្រដំនៅខ្សែទឹកខាងក្នុងវិញម្ដងគឺមានឯស្ថានពណ៌បៃតងចុងច្បារពណ៌សពេលនេះកំពុងតែមានសកម្មភាពយ៉ាងស្រួយស្រាវតែម្ដងហើយសម្រាប់ខ្សែទឹកខាងក្នុងគិរីវង្សសុកសានជ័យរីឯនេះគីមានជ័យក៏មិនធម្មតាដែរគឺឧបត្ថម្ភដោយឯកឧត្តមបញ្ញយុរដ្ឋមន្ត្រីជាសភារាប្រដំតែនៅខ្សែទឹកខាងក្រៅវិញម្ដងដែលការពីជើងទី1អត់ទាន់ទទួលបានជ័យជំនះហើយជើងទី2នេះក៏កំពុងតែតាមដែរតាមគិរីវង្សសុកសានជ័យចាឯកឧត្តមសុកសការលោកបានឧបត្ថម្ភទូមកពីស្រុកវងចាគិរីវងសុកសែនជ័យបាទគូទី122មានឯកសន្តានប្រហាក់ប្រហែលគ្នាទេក៏ប៉ុន្តែពេលនេះឃើញថាខ្សែទឹកខាងក្នុងបាទខ្សែទឹកខាងក្នុងគិរីវងសុកសែនជ័យដែលអញ្ជើញមកពីស្រុកគិរីវងខេត្តតាកែវឧបត្ថម្ភដោយអេដាមសុកសកានចំណែកឯខ្សែទឹកខាងក្រៅនេះខៀវមានជ័យនេះខៀវមានជ័យគឺនៅមិនឆ្ងាយពីរាជធានីភ្នំពេញទេគឺនៅវត្តចាក់អង្រែក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញឧបត្ថម្ភដោយអេដាមឧបជាសុផារានៅពេលនេះឃើញថាខ្សែទឹកខាងក្នុងគិរីវង្សសុកសែនជ័យនៅតែនាំមុខដដែលទោះជាចាប់យកកងពន្ធទី2ហាក់ដូចជាដាច់ឆ្ងាយណាស់សម្រាប់គិរីវង្សសុកសែនជ័យជាមួយនឹងអ្នកខៀវមានជ័យបាទឯកសារដូចគ្នាអញ្ចឹងបាទពណ៌បៃតងគ្រាន់តែមួយរំលេចដោយបៃតងខ្ចីបាទមួយដែលពណ៌បៃតងខ្ចីគូទី122នៅពេលនេះឃើញថាខ្សែទឹកខាងក្នុងខ្សែទឹកខាងក្នុងគឺគិរីវង្សសុកសែនជ័យបាទដែលអញ្ជើញមកពីខេត្តតាកែវស្រុកគិរីវង្សដាច់គូប្រកួតឆ្ងាយណាស់ចំណែកអ្នកខៀវនោះគឺឯកសន្តានត្រោះល្អណាស់ពណ៌បៃតងខ្ចីគេមទុកមួកបាទមួកក៏ពណ៌ប្រហាក់ប្រហែលគ្នាមើលទៅក៏ចាក់ញាប់ដែរក៏ប៉ុន្តែនៅតែទៅមិនរួចអ្នកខៀវមានជ័យអូខេលោកស្រីពេញមកត្រួតទស្សនិកជនជាទីគោរពគណៈកម្មការទូកបតុមពិសេសរស្មីភ្លេក៏សូមថ្លែងអំណរគុណដល់ម្ចាស់ហាងសន្ធមមុខកាត់ដេរសម្លៀកបំពាក់តន់ចិត្តដែលបានឧបត្ថម្ភនៅមីព្រមទាំងទឹកសុទ្ធដល់ចំណុះទូកបតុមពិសេសរស្មីភ្លេហើយជាពិសេសនោះក៏បានឧបត្ថម្ភនៅសម្លៀកបំពាក់ប្រពៃណីជូនដល់អ្នកខ្ញុំជាពិធីការនីផងដែរសូមអរគុណដល់ម្ចាស់ហាងសន្ធមមុខតន់ចិត្តដែលមានកាត់សម្លៀកបំពាក់ដ៏ស្អាតស្អាតបែបបុរាណចំបុរាណសម័យត្រង់ចំសម័យនៅវាសាស្ថាននៅខាងជើងភ្លើងសន្ធមុខសូមគោរពថ្លែងអំណរគុណដល់អាចារ្យបណ្ឌិតថងខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងជាប្រធានគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាដែលបានឧបត្ថម្ភដល់វិទ្យុជាតិកម្ពុជាថវិកា1លានរៀលទ្រទ្រង់ជាតិកម្ពុជា1លានរៀលគណៈកម្មាធិការបច្ចេកទេសក្រសួងអប់រំ1លានរៀលនិងក្រុមអ្នកអត្ថាធិប្បាយទុក1លានរៀលសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអាចារ្យបណ្ឌិតថងខុនគ្រប់ជួរពូអាចារ្យជួបប្រទេសតែសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចសូមអរគុណសោមជំរាបជូនជំរាបទូកលេខរៀងទី123រតនៈកុមារតេជោសែនជ័យរបស់អៃដាមគុំសុភ័ណ្ឌនិងលោកកឹមភិរាបដូរទៅនៅខ្សែទឹកខាងក្រៅវិញហើយមានឯកសន្តានពណ៌ស្លាទុំ
ដែលជាគូប្រណាំងនឹងដាច់ជះអ្នកក្រេតភូមិថ្មីសែនជ័យរបងអៃដាំឆាន់សផានកាលពីជើងទី1ហ្នឹងទទួលមិនទទួលបានជ័យជំនះទេសម្រាប់ដាច់ជះអ្នកក្រេតភូមិថ្មីសែនជ័យបដតនៅខ្សែទឹកខាងក្រៅនៅតែបន្តលបឿនហើយមានភាពស្រួលឆ្រៅខ្លាំងខ្លាឃើញថាឈ្នះហើយឈ្នះមកកោះតពួកបានន័យថាប៊ីដាច់ចាប៊ីដាច់មិនដាច់ទេមិនដាច់ទេតែប៊ីដាច់មកកោះតពួករតនៈកុមារពីជើងបាទទាំងពីរជើងចាទាំងពីរជើងជើងមុនក៏អញ្ចឹងដែរបាទគាត់ថាជាពាក់កដាលទូកទេទូកងឈ្មោះរស្មីពេញតារារះសម័យតេជោសូមថ្លែងអំណរគុណឯកឧត្តមនាយឧត្តមសេនីយ៍ហ៊ុយពិសិដ្ឋនិងលោកជំទាវសានចន្ទធីដែលបានឧបត្ថម្ភនៅថវិការួមមានខោ300មួក300អាវ300អង្គរ500គីឡូទឹកសុទ្ធ30កេសទឹកក្រូច20កេសមី10កេសនិងថវិការចំនួន3លានរៀលនឹងក៏សូមនឹងតាងនាមឲ្យឯកឧត្តមពេជ្រពេញក៏សូមថ្លែងអំណរគុណចំពោះឯកឧត្តមអភិបាលរាជធានីភ្នំពេញអភិបាលខណ្ឌជ្រោយចង្វាជាពិសេសក៏សូមថ្លែងអំណរគុណដល់សប្បុរសជននានាដែលបានជួយឧបត្ថម្ភគាំទ្រចំពោះទូកងរស្មីពេជ្រតារារះសម័យដែលជួផងដែរគណៈកម្មការទូកងោចំទៀលស្រីម៉ៅ50សែនជ័យសូមថ្លែងអំណរគុណចំពោះលោកអ៊ួងសុភីនិងភរិយាព្រមទាំងបុត្រដែលបានឧបត្ថម្ភនៅកោជុល5កេះទឹកសុន20យួរថវិកា20ដុល្លារវិចិត្រករខូនសុកណានិងភរិយាព្រមទាំងបុត្រឧបត្ថម្ភនៅថវិកា10ដុល្លារលោកប៉ក់វណ្ណៈឧបត្ថម្ភលោកផុនផលខារបាវ6កេះលោកសេរីវុឌ្ឍព្រមទាំងភរិយាឧបត្ថម្ភមី1កេះទឹកសុន15យួរថវិកា50000រៀលឯកឧត្តមស៊ីលៀងឧបត្ថម្ភនៅថវិកាចំនួន100ដុល្លារទឹកសុន30យួរទឹកមីពីកេះទឹកត្រី2យួរទឹកស៊ីអ៊ូវ2យួរលោកជាសុភ័ក្រសាំងព្រែកជ្រៃឧបត្ថម្ភនៅទឹកសុទ្ធ100យួរលោកជាសានមេភូមិព្រែកជ្រៃឧបត្ថម្ភនៅមី22កេះលោកសៀងសុកអាតនិងព្រះយាឧបត្ថម្ភនៅថវិកាចំនួន100000រៀលលោកច័ន្ទហួតអ្នកស្រីច័ន្ទធឿនឧបត្ថម្ភនៅទឹកសុទ្ធ50យួរលោកសំសុផលនិងភរិយាឧបត្ថម្ភថវិកា50000រៀលលោកជឿឥតនិងព្រះយាឧបត្ថម្ភខារបាវ1កេះថៅកែអេតចាយលំវណ្ណីឧបត្ថម្ភខារបាវ10កេះលោកយូហួតនិងព្រះយាឧបត្ថម្ភនៅមី3300កេះទឹកសុទ្ធគុយទាវលោកស្រីអេងធក់ខារបាវទឹកសុទ្ធលោកប្រុសហៅអាធំភុំខ្វាត់ខារបាវម្ចាស់ផ្សារព្រៃជ្រៃខារបាវមីទឹកបរិសុទ្ធលោកជីមប៊ុនធឿនឧបត្ថម្ភនៅថវិកា50000រៀលលោកសាយស្រេងនៅផ្នែកជាឧបត្ថម្ភថវិកា10ដុល្លារទូកងច័ន្ទវង្សាមហាសានិជ្ជាក៏សូមថ្លែងអំណរគុណឯកឧត្តមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងលោកជំទាវជាសីណាដែលបានឧបត្ថម្ភដល់ទូកងច័ន្ទវង្សាមហាសានិជ្ជាចំថវិកាចំនួន5លានរៀលសម្តេចព្រះវណ្ណរតន៍ណយជ្រឹកព្រះសង្ឃនាយករងទី3នៃព្រះរាជាណាចក្រកម្ពុជាដែលជាគណៈកម្មការទូកងច័ន្ទវង្សាមហាសានិជ្ជាក៏សូមថ្លែងអំណរគុណដល់លោកអុកញ៉ាឡុងដារ៉ានិងលោកជំទាវឡុងចន្ទានដែលបានឧបត្ថម្ភនៅថវិកាចំនួន1000ដុល្លារឯកឧត្តមហូសុធីនិងលោកជំទាវឧបត្ថម្ភថវិកា200ដុល្លារលោកពួនពេញនិងលោកស្រីហួតសុខធឿនថវិកា50ដុល្លារលោកម៉ៅនិងលោកស្រីកូថវិកា300000រៀលផងដែរទូរទស្សន៍ជាតិកម្ពុជាក៏សូមថ្លែងអំណរគុណនិងអំណរព្រះគុណចំពោះសម្ដេចព្រះវណ្ណរតន៍ណយជ្រឹកសង្ឃនាយករងទី3នៃព្រះរាជាណាចក្រកម្ពុជាដែលបានឧបត្ថម្ភថវិកាដល់ទូរទស្សន៍ជាតិកម្ពុជាចំនួន300ដុល្លារផងដែរឯកឧត្តមឃួងស្រីនិងលោកជំទាវក៏សូមថ្លែងអំណរគុណទៅដល់សប្បុរសជនទាំងអស់ដែលបានតែងតែឧបត្ថម្ភគាំទ្រដល់ទូកងរាជធានីភ្នំពេញក្នុងឱកាសនៃព្រះរាជពិធីបុណ្យអុំទូកអអំបុកសម្រាប់ព្រះខែនេះឱកាសនេះផងដែរគូទី124មង្គលសែនជ័យបារមីវត្តវ៉ារិនព្រែកលៀបចាររបងឯកឧត្តមយឹមដុល្លារបានបដិសេធនៅខ្សែទឹកខាងក្រៅវិញម្ដងហើយបាននិយាយពីសភនភាពបហាផែគ្នាទេជាមួយនឹងសែនសេរីមានជ័យចាររបងឯកឧត្តមងួនញ៉លដែលលោកឧបត្ថម្ភចាទូកសែនសេរីមានជ័យកាលពីជើងទី1នោះទទួលឈ្នះបានម្ដងហើយ
ឯកសណ្ឋានវិញគឺមហាផាយគ្នាទេណាចាសនៀងសនៀងគ្នាទេប៉ុន្តែហ្នឹងក៏មិនខុសគ្នាប្រមាណដែរបាទគាត់ថាខ្សែទឹកខាងក្នុងសែនសេរីមានជ័យហ្នឹងឃើញថាដកឲ្យសម្រាប់ជើងទី2នេះដកបន្តិចម្ដងបន្តិចម្ដងហើយបច្ចេកទេសរបស់គាត់ល្អអញ្ចឹងចាហើយពេលដែលគៀកខ្សែប្រត់មុខព្រះពលាហ្នឹងគឺគាត់ដកឲ្យបាទដកមួយខ្ទង់ពីរខ្ទង់បីខ្ទង់ហ្មងគឺពេលហ្នឹងគឺហាក់ដូចជាមានកម្លាំងអីរុញច្រានឲ្យគាត់ទទួលជ័យជំនះទៀតហើយបាទជើងទី2នេះក៏ទទួលជ័យជំនះដែរសែនសេរីមានជ័យស្ទឹងសែនខេត្តកំពង់ធំដោយទូកបានចេញដំណើរមកត្រង់រង្វើលត្រង់រយៀលបន្តិចដែរដូច្នេះសូមអនុញ្ញាតឲ្យយើងខ្ញុំបានសម្ដែងនៅថ្ងៃថ្លៃអំណរគុណជូនចំពោះអៃដាមលោកជំទាវលោកលោកស្រីសពរស់ជនទាំងអស់ចាដែលបានឧបត្ថម្ភគាំទ្រដល់ទូកប៉ុណាំងបើសិនជាមិនបានចូលរួមពីសំណាក់អៃដាមលោកជំទាវក្នុងការឧបត្ថម្ភទេនោះពួកយើងខ្ញុំនោះក៏មិនថាចូលរួមដោយមិនថាមិនទេកីឡាករចំណុះទូករបស់យើងហ្នឹងគាត់ត្រូវការចាំបាច់ហូបចុកស្នាក់នៅអីអញ្ចឹងបានអៃដាមលោកទៀវលោកឧបត្ថម្ភអញ្ចឹងទៅគាត់បានចាជាការមួយរំលែកនៅទំនុនខ្លះចាដូច្នេះសូមអនុញ្ញាតចាគ្រប់ថ្លៃអំណរគុណដល់អៃដាមលោកទៀវនាមសប្បុរសជនទាំងអស់ចាទូរទស្សន៍ជាតិកម្ពុជាសូមគោរពថ្លែងអំណរគុណដល់ជ្រាលជ្រៅបំផុតនៅក្នុងឱកាសព្រះរាជពិធីបុណ្យអំទូកបណ្ដែតប្រទីបអអំបុកនិងសំពះព្រះខែនេះជូនចំពោះអាយដាមតាន់បញ្ញវុធនិងលោកជំទាវប៊ុនសុថាព្រមទាំងបុត្រនិងចៅដែលបានឧបត្ថម្ភដល់ការផ្សាយផ្ទាល់ទូរទស្សន៍ជាតិកម្ពុជានៅថវិកា1លានរៀលឧបត្ថម្ភវត្តកណ្ដាលទឹកក្រូច50កេសទឹកសុទ្ធ60កេសថវិកា2លានរៀលវត្តចុងភូមិក្រោមទឹកក្រូច50កេសទឹកសុទ្ធ60កេសនិងថវិកា2លានរៀលវត្តជំនីកទឹកក្រូច50កេសទឹកសុទ្ធ60កេសថវិកា2លានរៀលវត្តអំពើវ័នទឹកក្រូច50កេសទឹកសុទ្ធ60កេសថវិកា3លានរៀលគណៈកម្មការនិងព្រះសង្ឃវត្តអំពើវ័នស្ថិតនៅក្នុងស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំសូមថ្លែងអំណរគុណដល់សប្បុរសជនទាំងអស់ដែលបានជួយឧបត្ថម្ភគាំទ្រដល់ក្រុមកីឡាករអុំទូកក្នុងរយៈពេល3ថ្ងៃនេះហើយនៅក្នុងឱកាសនេះដែរទូរទស្សន៍ជាតិកម្ពុជាសូមថ្លែងអំណរគុណចំពោះអង្គការមហាអាសិកាធំបណ្ឌិតញឹកប៊ុនថាប្រធានមជ្ឈមណ្ឌលវប្បធម៌ព្រះពុទ្ធសាសនាកម្ពុជាដែលបានឧបត្ថម្ភដល់ការផ្សាយផ្ទាល់ទូរទស្សន៍ជាតិកម្ពុជានៅថវិកាចំនួន1លានរៀលសូមអរគុណនៅក្នុងឱកាសនេះដែរទូរទស្សន៍ជាតិកម្ពុជាក៏សូមគោរពថ្លែងអំណរគុណលោកជំទាវសម្ដេចវិបុលបញ្ញាសុកអានដែលបានឧបត្ថម្ភថវិកាជូនដល់ទូរទស្សន៍ជាតិកម្ពុជាចំនួន2លានរៀលសូមជូនពរសម្ដេចនិងលោកជំទាវជួបប្រទះតែសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចរដ្ឋទូតជាតិកម្ពុជាក៏សូមអរគុណដល់ម្ចាស់វត្ថុក្នុងកម្មវិធីផ្សាយផ្ទាល់នេះដែលមានដូចជាព្រៃរំអិលខុសមិនគឺជាព្រៃរំអិលផលិតតាមបច្ចេកវិទ្យារបស់ជប៉ុនធ្វើឲ្យម៉ូតូនិងរថយន្តរបស់លោកអ្នករត់ស្រួលលោកអ្នកជាព្រៃរំអិលខុសមិននៅទទួលបានរង្វាន់យ៉ាងច្រើនសន្ធឹកសន្ធាប់លោកអ្នកងាយស្រួលរកនៅតាមដេប៉ូចែកចាយនានាទូទាំងប្រទេសជាតិកម្ពុជាព្រៃរំអិលខុសមិនបច្ចេកវិទ្យារបស់ជប៉ុនសូមថ្លែងអំណរគុណដល់ម្ចាស់វត្ថុមានដូចជាទ្រូម៉ានីឥឡូវនេះអ្នកផ្ញើលុយដែលឥតគិតថ្លៃទៅកាន់គ្រប់ទីកន្លែងដោយ download ទ្រូម៉ានី app ហើយផ្ញើលុយពី app ទៅ app និងពី app ទៅលេខទូរស័ព្ទឥឡូវនេះទ្រូម៉ានី app កាន់តែងាយស្រួលអ្នកខ្ញុំសូមបន្តជម្រាបជូនទូគូទី125គឺជាទូកចាអំបរោះគូពិសេសខែទី2ជើងទី2ជើងទី2ចាក់តឡងដោយជោសានជ័យរបងអៃដាមបណ្ឌិតថងខុនរដ្ឋមន្ត្រីក្រសួងទេសចរដែលកាលពីជើងទី1ហ្នឹងឈ្នះម្ដងរួចមកហើយទៅលើអធិរាជចក្រភពអាចារ្យសំអភ័យទោសអធិរាជកងពេជ្រ70សានជ័យរបងលោកអង្ញាអឹងសៀនិងអៃដាមម៉ៅសុផាន់ត្រូវហើយបាទបាទត្រឹមត្រូវចាក់តឡោកឈ្នះជើងទី1បាទបដូរទៅនៅខ្សែទឹកខាងក្រៅឃើញថាដកទៀតហើយដកទៀតហើយចាក់ត្រឡោកដល់ជួសែនជ័យអញ្ជើញមកពីវត្តចាក់ត្រឡោកបារាយកំពង់ធំរបស់អៃដាមបណ្ឌិតថោងខុនរីឯអធិរាជកងពេជ្រ70សែនជ័យរបស់លោកអង្ញាអឹងសៀនិងអៃដាមម៉ៅសុផាន់កំពុងតែតាមដែរប៉ុន្តែប្រហែលជាអត់តាន់ទេជាមួយចាក់ត្រឡោកអត់តាន់ទេលឿនណាជួយក៏ឈ្នះលឿនបាទចាក់ត្រឡោកលឿនមែនតើ
បាទឬមែនទេដែលជឿមកពីស្រុកបារាយខេត្តកំពង់ធំមានឯកសណ្ឋានបសពេលនេះកំពុងតែដាច់គូប្រកួតហើយហើយក៏នៅតែបន្ថែមរបឿនដើម្បីយកធេរៈវេលាឲ្យតិចបំផុតដើម្បីសម្រាប់ថ្ងៃស្អែកដែលជាថ្ងៃផ្ដាច់ព្រាត់បាទគឺចាក់ត្រឡោកបានទទួលជ័យជំនះមួយជើងទៀតហើយបាទទាំងពីរជើងតែម្ដងសម្រាប់ថ្ងៃទី2នេះសូមអរគុណដល់មន្ត្រីពេទ្យសុរិយាផ្ដល់ជូនសេវាកម្មផ្នែកសម្ភពរោគស្ត្រីកុមារជំងឺទូទៅជំងឺថ្លើមក្រពះពោះវៀនវះកាត់ទូទៅនិងដោយអង្គអង្ដូស្កូបពិនិត្យអេកូបេះដូងអេកូទិរក់ទៅនឹងការថតសដុនដោយម៉ាស៊ីន mammography ក្លងកំហាប់ឆ្អឹងមន្ត្រីពិសោធន៍ពិនិត្យសុខភាពប្រចាំឆ្នាំថារសាសម្ភពប្រឆាំងវ័យចាស់ជាពិសេសមន្ត្រីពេទ្យសុរិយាមានសាស្ត្រាចារ្យមហាប្រញ្ញាជាបណ្ឌិតហ៊ីសូរិយាភីមានបទពិសោធន៍ផ្នែកវិទ្យាសាស្ត្រជាង35ឆ្នាំព្រមទាំងជាបណ្ឌិតឯកទេសគ្រប់ជំនាញផ្ដល់ជូនសេវាកម្មប្រកបដោយសុវត្ថិភាពនិងប្រសិទ្ធភាពមន្ទីរពេទ្យសូរិយាមានបន្ទប់ធំទូលាយប្រកបដោយផាសុកភាពបរិស្ថានល្អសូមថ្លែងអំណរគុណដល់អតិថិជនទាំងអស់ដែលតែងតែជាជាផ្ដល់ទំនុកចិត្តគ្រប់សេវាកម្មក្នុងមន្ទីរពេទ្យសូរិយាមានទីតាំងនៅកណ្ដាលទីក្រុងភ្នំពេញអគារលេខ5052ផ្លូវ172សង្កាត់ផ្សារថ្មី3ខណ្ឌដូនពេញរាជធានីភ្នំពេញលេខទូរស័ព្ទទំនាក់ទំនង0927075787 0852211740ខ្ញុំប្រកាសរណាជាក្រុមអត្ថាធិប្បាយនៃទូរទស្សន៍ជាតិកម្ពុជាសូមអរព្រះគុណព្រះវិន័យកៅសលឆောင်းសៀកសាទព្រះធម្មធរគណៈរាជធានីភ្នំពេញប្រតិបត្តិរងមហាវិទ្យាល័យទស្សនវិជ្ជានៃពុទ្ធកសាកលវិទ្យាល័យព្រះសីហនុរាជគង់នៅវត្តមតុមវតីរាជវរារាមសង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញដែលបានឧបត្ថម្ភនៅថវិកា50ម៉ឺនរៀលសូមអរព្រះគុណប្រតិភិកម្ពុជាសូមថ្លែងអំណរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីដល់រងពុំជោគជ័យមានទទួលបោះពុំនិង Photocopy គ្រប់ប្រភេទមានលក់ដុំនិងរាយ Stationery គ្រប់ប្រភេទគុណភាពល្អតម្លៃសមរម្យជាពិសេសមានការទទួលខុសត្រូវខ្ពស់ប្រកុលទទួលត្រូវតាមពេលវេលាកំណត់និងមានការដឹកជញ្ជូនដល់ទីកន្លែងរបស់លោកអ្នករងពុំជោគជ័យរហ័សទាន់ចិត្តដល់អតិថិជនអាស័យដ្ឋានផ្ទះលេខ369ផ្លូវ351ខាងកាត់ផ្សារច្បារអំពៅលេខសាប់កំណត់តំណង0788386888 0713368369ទូរទស្សន៍ជាតិកម្ពុជាក៏សូមថ្លែងអំណរគុណដល់ក្រុមហ៊ុន Digital Star និងកម្មវិធីទូរស័ព្ទដៃ Lagona បន្ថែមរសជាតិនៅក្នុងជីវិតទូរទស្សន៍ Digital One TV នាំពិភពលោកទាំងមូលជូនលោកអ្នកទូរទស្សន៍ឥតបង់ប្រាក់ One TV សបាយពិភពកំសាន្តឥតដែនកំណត់ទូរទស្សន៍ផ្កាយរណប Sky One TV លើពីទូរទស្សន៍នៅកម្ពុជាប៉ុស្តិ៍ទូរទស្សន៍ CNC លើកស្ទួយកម្ពុជាចា៎នេះខ្ញុំសូមអរគុណដល់ក្រុមហ៊ុន Pizza Company ដែលបានឧបត្ថម្ភនៅ Pizza ដល់គណៈកម្មការប្រកាសលទ្ធផលទូកនិងទូតជាតិកម្ពុជានៅ Pizza ចំនួន7 Pizza សូមជូនពរដល់ក្រុមហ៊ុន Pizza Company មានអតិថិជនកាន់តែច្រើនឡើងច្រើនឡើងតែមានឯកសណ្ឋានពណ៌ត្រួយចេកខ្ចីឬក៏យើងអាចនិយាយថាពណ៌បៃតងស្រស់ចាបានបដូរទៅនៅខ្សែទឹកខាងក្រៅវិញម្ដងហើយជាមួយនឹងព្រះទីនាងបុគ្គលសែនជ័យចេស្ដារបងសម្ដេចព្រះឧត្តមបញ្ញាដងផងទូកនេះស្ថិតនៅក្នុងវត្តព្រៃប្រាំងចាកំពុងលួងយើងនេះឯងបដូរមកនៅខ្សែទឹកខាងក្នុងក៏នៅតែមានព្រៀបដដែលចាំងការពីជើងទី1ឃើញថាស្រីស្រស់គៀនជ្រៃបារមីដែលជួយឲ្យមងួតដែលទទួលបានជ័យជំនះតែឥឡូវនេះហាក់ដូចជាខ្សែទឹកខាងក្នុងវិញម្ដងហាក់ដូចជាដកបន្តិចម្ដងហើយព្រះទីនាងបូកគោសែនជ័យចេះស្ដាយ៉ាងទីទួយទេតែខ្សែទឹកខាងក្នុងដែលមានព្រៀបនៅមិនទាន់ចាប់យងឆ្លងកងពន្ធទី2នៅឡើយទេបាទកំពុងតែបញ្ចេញនៅបច្ចេកទេសនឹងលម្អឿនឲ្យអស់តែម្ដងហើយព្រោះអីជើងទី2នេះជើងចុងក្រោយហើយគណៈកម្មការទូកងមានគោសានជ័យបារមីវត្តវរិនព្រៃលាបស្ថិតនៅវត្តវរិនព្រៃលាបនិងទូកភ្នៀតសមលីឈ្មោះភ្នៀតសមលីពោសានជ័យបារមី
មានរិទ្ធនិងទូកឈ្មោះដេជះជាស្ដាសុខាមានរិទ្ធក្នុងវណ្ណនិមិត្តនេះមួយក៏សូមថ្លែងអំណរគុណដល់ឯកឧត្តមជាចន្ទោទេសាភិបាលធនជាតិនៃកម្ពុជាដែលបានឧបត្ថម្ភនិធិការចំនួន2លានរៀលដល់ទូកនិមិត្តនេះមួយចាព្រះទីនាងបកូសានជ័យចេស្ដារបស់សម្ដេចព្រះអង្គបញ្ញាដងផងចាបានឈ្នះប្រហែលជាខ្ទង់3 4ខ្ទង់ចា3 4ខ្ទង់វិញបាទដូច្នេះមកជើងម្នាក់សម្រាប់គូទី26បាទទី1ជើងទី1គឺត្រីស្រស់គៀនជ្រៃបារមីតេជោឈ្នះជើងទី2ព្រះទីនាងបកូសានជ័យឈ្នះវិញចានេះខ្ញុំសូមឆ្លៀតឱកាសនេះចំណុចមកឲ្យគណៈកម្មការទូកងឆក់វៃតេជោសែនជ័យមហាទន្សាយតេជោសែនជ័យជ្រៃមាសសាកតេជោសែនជ័យសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះឯកឧត្តមបណ្ឌិតម៉ៃភិរុនអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលដែលឯកឧត្តមលោកបានឧបត្ថម្ភអាវមួកចំនួន100កំភ្លែអង្គ300គីឡូក្រាមថវិកាចំនួន4លាន5សែនរៀលអរគុណឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលនៅក្នុងព្រះពិធីបន់ប្របីនៃជាតិខ្មែរព្រះពិធីបន់អំទូបណ្ដាប្រទីបសម្ពាប្រខែនឹងអមបុកនេះឯកឧត្តមជាចន្ទោអគ្គទេសាភិបាលធនធានជាតិនៃកម្ពុជានិងលោកចន្ទាខៀវសីណាឧបត្ថម្ភនៅទូកងោឈ្មោះចាមនីកុកីមានជ័យវត្តចំបក់នៅភូមិកុកីជួរឃុំតាំងក្រសាំងស្រុកសន្ទុកខេត្តកំពង់ធំនៅថវិកា5លានរៀលអាវ80ខោ80មួក80អង្គ4បាវទឹកសុទ្ធ15កេសទឹកក្រូច5កេសទឹកត្រី5ជួរទឹកស៊ីអ៊ូវ5យូអំបិល10គីឡូក្រាមបិជេង1គីឡូនិងឧបត្ថម្ភគណៈកម្មការទូកងោខេត្តកំពង់ធំ5លានរៀលឧបត្ថម្ភគណៈកម្មការរៀបចំកម្មវិធីបន់អំទូកនៅថវិកា2លានរៀលឧបត្ថម្ភវិទ្យុជាតិកម្ពុជាក្នុងការផ្សាយផ្ទាល់ថវិកា2លានរៀលឧបត្ថម្ភទូរទស្សន៍ជាតិកម្ពុជានៅថវិកាចំនួន3លានរៀលទូរទស្សនិកជនជាទីគោរពនៅក្នុងឱកាសនៃព្រះរាជពិធីបន់អំទូកបដែតប្រតិបអអំបុកនិងសំពះព្រះខែឆ្នាំ2018នេះឯកឧត្តមហ៊ុនម៉ាណិតនិងលោកជំទាវបានឧបត្ថម្ភដល់ការផ្សាយផ្ទាល់ទូរទស្សន៍ជាតិកម្ពុជាចំនួន20លានរៀលវិទ្យុជាតិកម្ពុជាចំនួន4លានរៀលអ្នកអត្ថាធិប្បាយបច្ចេកទេសចំនួន4លានរៀលយើងខ្ញុំទាំងអស់គ្នាសូមគោរពថ្លែងអំណរគុណដល់ជ្រាលជ្រៅបំផុតចំពោះឯកឧត្តមហ៊ុនម៉ាណិតនិងលោកជំទាវនិងសូមគោរពជូនពរឯកឧត្តមនិងលោកជំទាវសូមជួបប្រទះតែនឹងព្រះពុទ្ធពរទាំង4ប្រការសូមអរគុណទូរទស្សន៍ជាតិកម្ពុជាក៏សូមថ្លែងអំណរគុណទៅដល់ Phesjia Hill Hill គឺជា Phesjia ពើកម្លាំងដែលបានផលិតនៅសហគមន៍អឺរ៉ុបតាំងពីឆ្នាំ2006 Hill គឺជា Phesjia ពើកម្លាំងដែលគ្មានសារធាតុគីមីតែមួយគត់នៅកម្ពុជាទូរទស្សន៍ជាតិកម្ពុជាក៏សូមថ្លែងអំណរគុណទៅដល់ឯកឧត្តមឃុងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងលោកជំទាវដែលបានឧបត្ថម្ភមកដល់ការផ្សាយផ្ទាល់របស់វិទ្យុជាតិកម្ពុជាចំនួន1លានរៀលគណៈកម្មការបច្ចេកទេសរៀបចំការប្រណាំងទូកចំនួន2លានរៀលនិងទូរទស្សន៍ជាតិកម្ពុជាចំនួន2លានរៀលគណៈកម្មការទូកងោឈ្មោះនាងសុវណ្ណមច្ឆាដេជោសានជ័យនិងទូកបតុមពេជ្រមនីដេជោសានជ័យសូមថ្លែងអំណរគុណឯកឧត្តមម្ដំស្នេហ៍ឯកមុនតារានាយរដ្ឋស្នាធិការចម្រុះអគ្គមេបញ្ជាការនាយស្នាធិការចម្រុះអគ្គបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទដែលបានឧបត្ថម្ភនៅអាចំនួន500កំភ្លេទឹក15យួរនិងថវិកា8លាន70,000រៀលពិសេសគូទី127ព្រះវិហារសានជ័យរបស់ឯកឧត្តមនាយឧត្តមសេនីយ៍ហ៊ីងមុនហៀងចានបានបដូរតែនៅខ្សែទឹកខាងក្រៅវិញម្ដងហើយជាមួយនឹងកំសានជលសាកំសានជលសាគឺជាទូខ្លាំងឧបត្ថម្ភដោយឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាសភាវាជើងទីមួយនឹងចាញ់បងម្ដងហើយចាចាញ់ព្រះវិហារសានជ័យរបស់ឯកឧត្តមនាយឧត្តមសេនីយ៍ហ៊ីងមុនហៀងចាសូមអរគុណឈ្មោះឯកឧត្តមដែលបានឧបត្ថម្ភទូព្រះវិហារសានជ័យចាឥឡូវនេះនៅតែនាំមុខដដែលថាបើជាដាច់ទៀតផងដាច់ព្រះវិហារចង់ឃើញថាដាច់បាទមានទូក2បាទដែលឧបត្ថម្ភបាទដោយឯកឧត្តមនាយឧត្តមសេនីយ៍ហ៊ីមុនហៀងនៅពេលនេះឃើញថាបងប្អូនជាពិសេសគឺគណៈកម្មការគ្រប់គ្រងវគ្គបាទគ្រប់គ្រងទូកទាំងអស់ដែលអញ្ជើញមកពីខេត្តព្រះវិហារបាទសូមជួយអបអរជាមួយផងគឺព្រះវិហារសែនជ័យបាទដែលពាក់ផ្លាកលេខ242បានទទួលជ័យជំនះទៀតហើយគឺពីរជើងជាប់គ្នាតែម្ដងជាមួយនឹងកំសាន្តជលសាតាមជលសាធ្លាប់តែលឿនដែរធ្លាប់តែលឿនចាដល់មកប៉ះជាមួយនឹងព្រះវិហារសែនជ័យមិនដឹងជាយ៉ាងម៉េចទេថ្ងៃនេះព្រះវិហារមានរិទ្ធណាព្រះវិហារបាទចាជ្រៀតក្នុងឱកាសនេះ
អ្នកខ្ញុំជំនុំមកឲ្យទូទួជាតិកម្ពុជាក៏ដូចជាវិទ្យុជាតិកម្ពុជានិងអ្នកអត្ថាធិប្បាយចាស់ផ្នែកបច្ចេកទេសសូមសម្ដែងនូវការថ្លែងអំណរគុណជូនចំពោះអៃដាំចាស់ហ៊ុនម៉ាណិតនិងលោកជំទាវដែលបានឧបត្ថម្ភទូទួជាតិកម្ពុជា20លានរៀលចាវិទ្យុជាតិកម្ពុជា4លានរៀលអ្នកអត្ថាធិប្បាយផ្នែកបច្ចេកទេស4លានរៀលចាសូមអរគុណអៃដាំហ៊ុនម៉ាណិតចាគណៈកម្មការទូកងោឈ្មោះសម្រាប់កុជរិយសីបារមីទូលត្រង់លេខទូក094ខាត់កំពង់ចាមនិងទូកសេរីចម្ប៉ាបុផាប្រជុំមិត្តលេខទូក273ខាត់កំពង់ចាមទូកសារាយពពរស័តលេខទូក298ខាត់កំពង់ចាមសូមគ្រប់ថ្លៃនៅអំណរព្រះគុណយ៉ាងជ្រាលជ្រៅថ្វាយសម្ដេចក្រុមព្រះនរោត្តមរណរដ្ឋព្រះប្រធានឧត្តមក្រុមប្រឹក្សាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសូមថ្លែងអំណរគុណជូនចំពោះឯកឧត្តមយ៉ាន់សោគុណនិងលោកជំទាវជាចាំទេវីសមាជិកប្រសិទ្ធិឯកឧត្តមសួនមានសមាជិកប្រសិទ្ធិនិងលោកជំទាវឯកឧត្តមញឿនរ៉ាដែនទីប្រឹក្សារាជអធិបាលនិងលោកជំទាវឯកឧត្តមខៀវពិសិដ្ឋនិងលោកជំទាវដែលបានប្រោះប្រទាននិងឧបត្ថម្ភដល់ទូកងោទាំង3ខាងលើនៅអាយុចំនួន200អាវមួក200មួកថវិកាចំនួន2លានរៀលខារបាវ7កេសនិងបានឧបត្ថម្ភដល់ក្រុមការងារខ្សែផ្ទាល់ទ្រុតិយកម្មជាដល់ថវិកាចំនួន10ម៉ឺនរៀលទូកងោឈ្មោះកំពូលអធិរាជត្រៃភពស្ថិតនៅវត្តអង្គសរីសុស្ដីភូមិសំរោងត្បូងសង្កាត់សំរោងខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញសូមថ្លែងអំណរគុណលោកវង្សសាវីបានឧបត្ថម្ភអធិវិការ100ដុល្លារលោកកក់សុនបានឧបត្ថម្ភអធិវិការ400ដុល្លារគោជុលប៊ុនកេអង្គរ 1B លោកសេងហុកបានឧបត្ថម្ភនៅទឹកសុទ្ធ155យួរនិងសូមគ្រប់ជូនពរអាយុដំលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាឲ្យជួបតែពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈបដិភិណៈកំបីឃ្លៀងឃ្លាតឡើយចា៎នេះខ្ញុំសូមបន្តជំរាបជូនទូកគូពិសេសលេខរៀងទី128តំបងពេជ្រចេះស្ដាមហាលេខសែនជ័យរបស់អៃដាំឧបនាយករដ្ឋមន្ត្រីប៊ិនឈិនដែលស្ថិតនៅក្នុងវត្តស្វាយសខោជើងទឹកខេត្តព្រៃវែងចាប់បានបដូរទៅនៅខ្សែទឹកខាងក្រៅវិញម្ដងហើយដែលមានឯកសណ្ឋានពណ៌ស្លាទុំស្រស់ឆើតឆាយតែម្ដងជាមួយនឹងទូកដែលមានឈ្មោះថាដង្កោសានជ័យបារមីវត្តហាដែលស្ថិតនៅក្នុងវត្តហាព្រៃសដង្កោរាជធានីភ្នំពេញរបស់អៃដាំចាកែបជុតិមាឃើញថាបដូរមកនៅខ្សែទឹកខាងក្នុងហាក់ដូចជាមានប្រៀបខ្លាំងខ្លាជាងកាលពីជើងទី1ចាជើងទី1បាទគឺលបឿនគាត់ខុសត្រូវតែបន្តិចទេបាទគឺគ្រាន់តែមកសកត់ក្បាលទេសកត់ក្បាលគូនេះក៏ប៉ុន្តែចាំមើលជើងទី2ឥឡូវនៅតែប៉ិនគ្នាដដែលបាទប៉ិនគ្នាដដែលចាដល់កោសែងជ័យបារមីគាត់ថាគ្នាបាទអាចយកជ័យជំនះបានទេសម្រាប់ជើងទី2ឃើញថាច ਵਾ ចាក់យងទុកស្វាហាប់តែម្ដងហើយអាយ៉ាខ្សែទឹកខាងក្នុងលូតជើងវិញបន្តិចម្ដងហើយខ្សែទឹកខាងក្នុងដង្កោសែងជ័យបារមីវត្តហាប៉ិនគ្នាអើយអូយបាទសកត់ក្បាលក្បាលបាទគឺគៀកគ្នាល្អណាស់បាទគឺជាប់គ្នាតែម្ដងបាទគឺនៅតែប្រហាក់ប្រហែលគ្នាដដែលរវាងដង្កោសែនជ័យបារមីវត្តហាបន្តីបងួតដំបងពេជ្រចេស្ដាមហាតេជោសែនជ័យចាសកត់ក្បាលបន្តីគឺដំបងពេជ្រចេស្ដាមហាតេជោសែនជ័យនេះខ្ញុំសូម
ថ្លែងអំណរគុណចាស់ចំនួនមកព្រះចៅអធិការវត្តទេព្រាំងសីព្រះនាមច័ន្ទនិមព្រមទាំងគណៈកម្មការទូងងអធិរាជចក្រភពព្រាំងសីទេពេជ្រកុមារមហាពិភពគុណសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះឯកឧត្តមនេះឯកឧត្តមសេនីយ៍សៅសខាដែលបានឧបត្ថម្ភរួមមានថវិកា13,800,000សម្រាប់អាហារ3ថ្ងៃថវិកា2,400,000សម្រាប់ថ្លៃដឹកជញ្ជូនទឹកសិត750យួរគោជល55កែតខោអាវ200កំ ple អង្គ1000គីឡូក្រាមចាសូមអរគុណឯកឧត្តមនេះឯកឧត្តមសេនីយ៍ទូរទស្សន៍ជាតិកម្ពុជាសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះលោកអកញ្ញាលេងហួរនិងអាដាមផាត់សាលីនដែលបានឧបត្ថម្ភដល់ការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជានៅថវិកាចំនួន2លានរៀលសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអាដាមអកញ្ញានិងអាដាមដែលបានឧបត្ថម្ភដល់ក្រុមការងារគោរពជូនពរជួបប្រទះតែសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចសូមអរគុណលោកស្រីប្រិមត្តទូរទស្សនិកជនជាទីគោរពនៅក្នុងពេលនេះយើងឃើញថាបងប្អូនប្រជាពលរដ្ឋយ៉ាងច្រើនក៏ដែរអញ្ជើញមកចូលរួមទស្សនាដោយផ្ទាល់នៅក្នុងពិធីប្រណាំងទូកនៅក្នុងឱកាសនៃពិធីបុណ្យអុំទូកបណ្ដាប្រទីបសំពះព្រះខែនិងអមបុកក៏ប៉ុន្តែតាមរយៈការផ្សាយផ្ទាល់ពិសេសរបស់ទូរទស្សន៍កម្ពុជាក៏សូមជូនជាសារខ្លីៗជូនដល់បងប្អូនប្រជាពលរដ្ឋទាំងអស់សូមចូលរួមគ្រប់ជាប់ចរាចរណ៍ឲ្យបានគ្រប់គ្រប់គ្នាថ្ងៃនេះនិងថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ចា៎ហើយនៅខណៈនេះឃើញថាបទភាពគឺពិតជាមានការអំណោយផលនៅអាកាសធាតុព្រោះថានៅពេលនេះគឺវាសមល្មមនឹងអាកាសធាតុល្អដែលងាយស្រួលដល់បងប្អូនប្រជាពលរដ្ឋនៅគ្រប់ទិសទីក្នុងការទស្សនានៅទិដ្ឋភាពនៃការប្រណាំងទូកដោយបងប្អូនប្រជាពលរដ្ឋយើងគឺមានភាពសប្បាយរីករាយនៅសុខសន្តិភាពដែលយើងមានឱកាសនៅក្នុងការប្រពៃនៅព្រឹត្តិធីបុណ្យប្រពៃណីជាតិខ្មែរយើងដែលបានបន្សល់ទុកតាំងពីបរណកាលមកទូរទស្សន៍ជាតិកម្ពុជាសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអាដាមតាន់បញ្ញវុឌ្ឍនិងលោកជំទាវប៊ុនសុថាព្រមទាំងបុត្រនិងចៅដែលបានឧបត្ថម្ភដល់ទូរទស្សន៍ជាតិកម្ពុជាថវិកា1លានរៀលឧបត្ថម្ភវត្តកណ្ដាលទឹកក្រូច50កែសទឹកសុទ្ធ60កែសថវិកា2លានរៀលវត្តចុងភូមិក្រោមទឹកក្រូច50កែសទឹកសុទ្ធ60កែសថវិកា2លានរៀលវត្តជំនីកទឹកក្រូច50កែសទឹកសុទ្ធ60កែសថវិកា2លានរៀលវត្តអំពរវ័នទឹកក្រូច50កែសទឹកសុទ្ធ60កែសថវិកា3លានរៀលគណៈកម្មការនិងព្រះសង្ឃវត្តអំពរវ័នស្ថិតនៅក្នុងស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំសូមគោរពថ្លែងអំណរគុណដល់សប្បុរសជនទាំងអស់ដែលបានជួយឧបត្ថម្ភគាំទ្រដល់ក្រុមកីឡាករនៅក្នុងរយៈពេល3ថ្ងៃនេះខ្ញុំសូមបន្តជំរាបជូនទូគូពិសេសលេខរៀង129 7មករាជាទូទទួលបានការឧបត្ថម្ភពីសំណាក់ឯកឧត្តមអបនាយករដ្ឋមន្ត្រីចាជាសភារាបានបដូរទៅនៅខ្សែទឹកខាងក្រៅវិញម្ដងហើយជាមួយនឹងគុណម៉ែមានជ័យបារមីសន្តោសរបស់កាកបាទក្រហមកម្ពុជាដែលឧបត្ថម្ភដោយឯកឧត្តមបាសជាតិវងចាបានបដូរមកនៅខ្សែទឹកខាងក្នុងវិញម្ដងបាននិយាយអំពីឯកសន្តានីទូកគឺពណ៌ដោយគ្នាក្រហមស្រស់ឆើតឆាយជាទីកយគុណបំផុតហើយតែអ្វីដែលយើងចាប់អារម្មណ៍គឺខ្សែទឹកខាងក្រៅមានប្រៀបជាបន្តិចបន្តួចគឺ7មករាដួងចិត្តរបស់ខ្ញុំទី2របស់យើងហើយបាទគឺបងប្អូនខណ្ឌ7មករាក៏ចូលរួមចេតនាច្រើនណាស់បាទនៅពេលនេះឃើញថាខ្សែទឹកខាងក្រៅដែលជើងទី1នោះគាត់បានទទួលជ័យជំនះគាត់នៅខ្សែទឹកក្នុងឥឡូវដូរទៅក្រៅឈ្នះដែរបាទនៅតែលឿនដដែលបាទនៅជើងទី2នេះ7មករានៅតែលឿនជាងគូប្រកួតគឺគុណម៉ែមានជ័យបារមីសន្តោសបាទនៅពេលនេះឃើញថា7មករាបានមកដល់ទីហើយឆ្លៀតឱកាសនេះដែរខ្ញុំបាទជួបមុខគណៈកម្មការគ្រប់គ្រងទូកនិងចំណុះទូកមហានាគនិងទូកកូននាគពំកែវរបស់ខណ្ឌទុលកោករាជធានីភ្នំពេញសូមគោរពថ្លែងអំណរគុណជូនចំពោះសម្ដេចឯកឧត្តមលោកជំទាវលោកអុកញ៉ាព្រមទាំងប្រជាអធិការនិងប្រធារាភិធារៈទាំងអស់ដែលបានជួយឧបត្ថម្ភដល់ទូកមហានាគនិងទូកនាគពំកែវរបស់ខណ្ឌទុលកោកទាំងអស់ជាថវិកាជាសម្ភារៈព្រមទាំងក្រុមហ៊ុនឯកជនទាំងភេសជ្ជៈផងដែរដល់ទូកមហានាគនិងទូកកូននាគពំកែវក្នុងរយៈពេល3ថ្ងៃនេះបាទចំណុះទូកទាំងអស់គឺសូមគោរពជូនពរសូមមានសុខភាពល្អបាទសូមអរគុណប
ในครอการนี้ได้อาดัมบันเดททางคอนรัฐมนตรีกระทรวงเตสจอหนังเชียประเทศคณะกรรมการชีตโอลิมปิกกัมพูชีบานอปทอมดอลวัตชุจิตกัมพูชีทาวิกามุลินริลตุลตุจิตกัมพูชีมุลินริลคณะกรรมการปัจจัยกติกระทรวงอบรมมุลินริลหนึ่งกรมในอาธิบายตุกจำนวนมุลินริลส่งกรบจุนโปอาดัมบันเดททางคอนจูพบประสบแต่หนึ่งปุตโปแตงบุญประกาสมอกุลលោកលោកស្រីប្រិមត្តទូរទស្សនិកជនជាទីគោរពនៅក្នុងឱកាសដ៏វិសេសវិសាលនៃពិធីបុណ្យអុំទូកបណ្ដាប្រទីបសំពះព្រះខែនិងអមមុខនេះអញ្ញាធិបតីប្រជាឆាំងគ្រឿងញៀនក៏សូមជូនជាសារដើម្បីជាការដាស់តឿនរំលឹកស្មារតីដល់បងប្អូនប្រជាពលរដ្ឋក៏ដូចជាកីឡាករទូកដែលអញ្ជើញមកកាន់រាជធានីភ្នំពេញក្នុងការប្រណាំងទូកនិងទស្សនាកម្សាន្តនៅក្នុងពិធីបុណ្យនេះសូមរួមគ្នាបង្ការនិងដោះស្រាយបញ្ហាគ្រឿងញៀនបើប្រើគ្រឿងញៀនគឺបំផ្លាញអនាគតផ្ទាល់ខ្លួនក្រុមគ្រួសារនិងសង្គមជាតិការផលិតចរាចរណ៍រក្សាទុកជួញដូរចែកចាយនិងប្រើប្រាស់គ្រឿងញៀនជាអំពើខុសច្បាប់គ្រឿងញៀនបង្កឲ្យមានអំពើហិង្សានិងឧក្រិដ្ឋកម្មកុំឲ្យគ្រឿងញៀនត្រួតត្រាជីវិតនិងសហគមន៍អ្នកចោរប្រាប់មនុស្សដែលអ្នកស្រឡាញ់អំពីគ្រោះថ្នាក់នៃគ្រឿងញៀនត្រូវនិយាយថាទេចំពោះគ្រឿងញៀនដើម្បីសុខភាពនិងអនាគតភ្លឺថ្លាសូមបដិសេធគ្រឿងញៀនជួយព្យាបាលអ្នកញៀនគ្រឿងញៀនគឺជួយដោះស្រាយបញ្ហាសង្គមប្រើគ្រឿងញៀនបំផ្លាញការសិក្សានិងជីវិតស្រស់ថ្លារបស់យុវវ័យក្រុមគ្រួសារត្រូវចិញ្ចឹមនិងអប់រំកូនចៅឲ្យក្លាយជាពលរដ្ឋល្អមានសុខភាពមាំមួននិងជៀសឆ្ងាយពីគ្រឿងញៀនយើងទាំងអស់គ្នាត្រូវចូលរួមធ្វើឲ្យសង្គមគ្មានគ្រឿងញៀនបង្ការការប្រើបំពានគ្រឿងញៀនគឺចូលរួមទប់ស្កាត់ការឆ្លងរាលដាលមេរោគអេដគ្រឿងញៀនជាឃាតករគ្រឿងញៀនមិនមែនជាមធ្យោបាយសម្រាប់ដោះស្រាយបញ្ហាថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍និងគ្រឿងញៀនមានគ្រឿងញៀននៅក្នុងដៃនាំទុកគ្រោះភ័យដល់ជីវិតយុវជនដែលល្អរួមគ្នាគ្រប់គ្រងកំចាត់គ្រឿងញៀនលុបបំបាត់គ្រឿងញៀនត្រូវផ្ដើមចេញពីយើងទាំងអស់គ្នាបាទស្រឡាញ់ខ្លួនឯងនៅឪពុកម្ដាយសូមមេត្តាកុំសែគ្រឿងញៀនវិជាក្រងសំតោះវិជាជ្រងគ្រប់ធនធានគ្រឿងញៀនបំផ្លាញទាំងអស់ទូកទៅមុខពឹងច្រវាអនាគតភ្លឺថ្លាមិនពឹងគ្រឿងញៀនចូលរួមទាំងអស់គ្នាដើម្បីឲ្យជីវិតនិងសហគមន៍យើងគ្មានគ្រឿងញៀនចា៎នេះខ្ញុំសូមបន្តជម្រាបជូនទូកគូពិសេសលេខរៀងទី130អវរិយបងខ្មុំរបស់ឯកឧត្តមបញ្ញយោរដ្ឋមន្ត្រីជាសភារាបានបដូរទៅនៅខ្សែទឹកខាងក្រៅវិញម្ដងហើយក៏នៅតែនាំមុខដដែលទៀតហើយចាទៅលើទូកឧត្តមទួលបីបារមីពីជ័យចេស្តារបស់លោកអនធានអាននិងលោកអង្ញាអង្សាចាឯកសន្តានពណ៌លឿងស្រស់ប៉ុន្តែហាក់ដូចជាល្បឿនមិនជាប្រមាណទេបាទអវ័យរៀបនោះឥឡូវហ្នឹងគឺនៅតែលឿនដដែលគាត់ឆ្លងផុតកងពន្ធទី2ហើយហាក់ដូចជាដាច់គូប្រកួតដែរអវ័យរៀបត្បូងឃុំអែដំទួល3បារមីពិចិត្រចេស្តាក៏បន្ថែមលម្ឿនដែរក៏ប៉ុន្តែអវ័យរៀបมันបធូបថយទេទីព្រាត់ជើងនេះមែនតើគិទីព្រាត់មែនតើហើយអវ័យរៀបត្បូងឃុំបាទនៅពេលនេះឃើញថាតទួលជ័យជំនះនៅជើងទី2ទៀតហើយសម្រាប់គូទី130អវ័យរៀបពាក់លេខ259ឆ្លៀតក្នុងឱកាសនេះផងដែរគណៈកម្មការចាក្រុងតាខ្មៅសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះឯកឧត្តមបណ្ឌិតម៉ៅភិរុនអភិបាលនៃគណៈអបាខេត្តកណ្ដាលដែលឯកឧត្តមបានជួយដល់ទូកងក្រុងតាខ្មៅចំនួន4ទូកដែលមានឈ្មោះថាព្រះទីនាងរទ្ធីក្លាហានអន្ត្រីសែនជ័យស្រីសសែនជ័យតាម៉ៅសែនជ័យដែលមានថវិកាសរុបទាំងអស់17,720,000 រៀលចាជាមួយនៅអង្គ900គីឡូក្រាមគ្រឿងឧបភោគបរិភោគមួយចំនួនថែមទៀតសូមអរគុណឯកឧត្តមគណៈកម្មការទូកងើគណៈកម្មការទូកងើជំទាវស្រីម៉ៅ50សែនជ័យរដ្ឋចំការខ្សាច់សង្កាត់ស្ពានថ្មអនុកោលជំនួយគុណវិញសូមថ្លែងអំណរគុណចំពោះឯកឧត្តមលោកបណ្ឌិតលឹមគិនហៅរដ្ឋមន្ត្រីក្រសួងធនធានទឹកនរត្រីយមដែលបានឧបត្ថម្ភនៅថវិកាចំនួន5លានរៀលឯកឧត្តមបណ្ឌិតលីឆេងតំណាងរាជមណ្ឌលរាជធានីភ្នំពេញឧបត្ថម្ភខោអាវមួកចំនួន60កំភ្លេនិងថវិកា10លានរៀលឯកឧត្តមនិតពុទ្ធរាអភិបាលខណ្ឌអង្ការឧបត្ថម្ភនៅទឹកសុទ្ធ87យួរទឹកក្រូចដបទឹកក្រូចកំពុងមីខ្លាខ្មុំទឹកស៊ីអ៊ីវអង្គរនិងថវិកាឯកឧត្តមព្រំខ້ອຍលោកជំទាវកុងគៀប
ឧបត្ថម្ភថវិកាចំនួន 200,000 រៀលលោកលឹមងួននិងភរិយាឧបត្ថម្ភថវិកា40ដុល្លារលោកប៊ុនសុធីនិងភរិយាឧបត្ថម្ភអង្គ5បាវលោកប៉ក់វណ្ណៈនិងភរិយាឧបត្ថម្ភនៅថវិកា 100,000 រៀលលោកកែតសុកជានិងភរិយាឧបត្ថម្ភនៅថវិកា 100,000 រៀលលោកសាំងសង្គមអ្នកស្រីមៅរំតំឧបត្ថម្ភនៅទឹកសិត100យួរថវិកា 100,000 រៀលអ្នកស្រីវងផានព្រមទាំងកូនចៅឧបត្ថម្ភនៅទឹកសិត30យួរមី12កេះទឹកត្រី2យួរទឹកស៊ីអ៊ីវ2យួរលោកជាសុភ័ក្រសាំងព្រៃជ្រៃឧបត្ថម្ភនៅទឹកសិត100យួរលោកជាសានមេភូមិព្រៃជ្រៃឧបត្ថម្ភនៅមី22កេះលោកសៀងសុកអាននិងព្រះយាឧបត្ថម្ភថវិកា 100,000 រៀលលោកច័ន្ទហូតអ្នកស្រីច័ន្ទធឿនឧបត្ថម្ភនៅទឹកសិត50យួរលោកសំសុផលនិងព្រះយាឧបត្ថម្ភនៅថវិកា 50,000 រៀលលោកជីវអិតនិងព្រះយាឧបត្ថម្ភខារបាវ1កេះថៅកែអេតចាយលំវណ្ណីឧបត្ថម្ភខារបាវ10កេះលោកយូហួតនិងព្រះយាឧបត្ថម្ភមី300កេះទឹកសិត50យួរគុយទាវកំពង់3កេះលោកស្រីអេងធួឧបត្ថម្ភខារបាវ5កេះទឹកសុទ្ធ10យួរលោកប្រុសពៅអាធំភុំខ្វិតឧបត្ថម្ភនៅខារបាវ2កេះម្ចាស់ផ្សារព្រៃជ្រៃឧបត្ថម្ភនៅខារបាវ10កេះមី10កេះទឹកសុទ្ធ8កេះលោកជីមបុនធឿនឧបត្ថម្ភនៅថវិកា 50,000 រៀលលោកសាយស្ដេងនិងភរិយាឧបត្ថម្ភនៅថវិកា 10 ដុល្លារគណៈកម្មការទូងើឈ្មោះសវណ្ណចម្ប៉ាហោះស្ថិតនៅវត្តព្រះឯករាំងសីវិហារទន្ទឹមភូមិក្តីបឹងឃុំវិហារធំស្រុកកំពង់សៀមសូមថ្លែងអំណរគុណចំពោះសម្ដេចវិមលសេនាភក្តីសាយឈុំនិងលោកជំទាវព្រមទាំងបត្រាបត្រីដែលឧបត្ថម្ភថវិកា 20,590,000 រៀលឆក់វេដែលជោសែនជ័យរបស់ឯកឧត្តមបណ្ឌិតម៉ៅភិរុនចាំបាត់បដូរទៅនៅខ្សែទឹកខាងក្រៅវិញម្ដងហើយទូកនេះស្ថិតនៅក្នុងវត្តបទុមមនីវ័នស្ដៅកងមាសចាឯសន្តានពណ៌ក្រហមស្រស់ឆើតឆាយគួរជាទីកយគុណចារបស់បងប្អូនមហាជនដែលកំពុងតាមដានទេសនាទាំងឯកសន្តានទាំងលបឿនចាជាមួយនឹងសៀសានជ័យបារមីព្រះអង្គខ្មៅរបស់លោកអង្ញាអឹងសៀដែលទូកនេះស្ថិតនៅក្នុងវត្តសាគរបរិយព្រែកលាវរកាអាកងមាសចាកំពុងតាមហើយកំពុងចាំបាទចាជើងទី1សៀសែនជ័យបារមីព្រះអង្គខ្មៅគឺបងចាញ់ទៅលើឆក់វៃដែលជួសែនជ័យខេត្តកំពង់ចាមឥឡូវនេះក៏ដូចជាមិនអាចទេមិនអាចស្ដារលទ្ធភាពបានសម្រាប់ជើងទី2ឃើញថាមកទន្ទឹមនឹងកងពាន់ទី2នេះនៅតែឆក់វៃដែលជួសែនជ័យរបស់ឯកឧត្តមបណ្ឌិតម៉ៅភិរិនចាម៉ៅភិរិននៅតែមានព្រៀបជាងដដែលឆ្លងកងពាន់ទី2នៅតែលឿនដដែលកន្លែងនេះចំណុចក្តៅកកុកហើយចាចំណុចក្តៅកកុកហើយដែលជាចំណុចមួយដែលជាទីតាំងឈរជើងរបស់កងទ័ពស្រួយចាកងទ័ពស្រួយចឹងហើយបានកន្លែងនេះទូកឲ្យតែមកដល់កន្លែងនេះគឺឆក់យកពេលវេលាចាឆក់យកពេលវេលាទាំងលបឿនឲ្យទទួលបាននៃជ័យជំនះឆក់ឱកាសទៀតចាឆក់វ័យទៀតបងមិនឱកាសមិនពេលវេលាបងឆក់ឱកាសឆក់ពេលវេលាខុសគ្នារបៀបណាបាទឱកាសហ្នឹងគឺបន្តិចបន្តិចទេបាទតែពេលវេលាយូរបាទនេះការយល់ឃើញរបស់ខ្ញុំបាទបាទគឺផែនពិសេសផ្នែកទូកអំបានចប់ហើយឥឡូវនេះគឺចូលមកដល់ទូកចែវខ្ញុំបាទសូមអញ្ជើញលោកចិត្តបាទនិងលោកហ៊ួនបាទបន្តធ្វើអត្ថាធិប្បាយលើទូកចែវជាបន្តទៅទៀតបាទសូមអញ្ជើញចាសូមបងប្អូនរងចាំតាមដានទស្សនាជាបន្តទូកចែវជាទូកប្រពៃណីដែលមានប្រវត្តិដ៏អស្ចារ្យមានវប្បធម៌ប្រពៃណីដ៏រុងរឿងចានៃយើងហើយទូកប្រពៃណីសម្រាប់ទូកចែវរបស់យើងនេះគឺតុបតែងលម្អកាយល្អណាស់ដូច្នេះសូមបងប្អូនរងចាំទស្សនាជាបន្តទូកចែវចារបស់យើងចាសូមអរគុណលោកលោកស្រីប្រិមត្តព្រះទេសនិកជនជាទីគោរពយើងឃើញថានៅក្នុងពេលនេះគឺថាអំណោយផលនៅអាកាសធាតុខ្លាំងមែនទែនដូច្នេះហើយយើងឃើញថាបងប្អូនប្រជាពលរដ្ឋយ៉ាងច្រើនកកគឺមកពីតាមបណ្ដាខេត្តក្រុងនានាក្នុងរាជធានីភ្នំពេញនិងនៅតាមបណ្ដាខេត្តនានាគឺកំពុងតែបានអញ្ជើញធ្វើដំណើរដោយមានសម្ភារអំពាក់ដ៏ស្អាតនិងទឹកមុខប្រំប្រៃដែលមានការអញ្ជើញមកជាក្រុមគ្រួសារជាមិត្តភ័ក្តិអញ្ជើញធ្វើដំណើរកំសាន្តនៅខាងមុខព្រះបរមរាជវាំងនិងនៅតំបន់កោះពេជ្រយើងឃើញថា
ានេះហើយគឺជាភាពសប្បាយរីករាយដែលប្រទេសជាតិរបស់យើងមានសុខសន្តិភាពស្ថិរភាពនយោបាយក្រោមការដឹកនាំដ៏ប៉ិនប្រសប់របស់សម្តេចអគ្គមហាសេនាបតីលោកចៅហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាហើយការរៀបចំនេះក៏មានការរៀបចំដ៏ល្អត្រឹមត្រូវនិងមានផែនការច្បាស់លាស់ផងដែរពីបណ្ដាក្រសួងស្ថាប័នពាក់ព័ន្ធនានាក្នុងការរក្សាបាននៅសណ្ដាប់ធ្នាប់សាធារណៈដើម្បីផ្ដល់ជូននៅសុខភាពនិងសន្តិសុខជូនដល់បងប្អូនប្រជាពលរដ្ឋដើម្បីធ្វើយ៉ាងណាឲ្យបងប្អូនរបស់យើងគឺមានភាពសប្បាយរីករាយហើយនិងវត្តឡប់ទៅកាន់គេហដ្ឋានវិញនោះគឺប្រកបដោយសុខភាពខ្ពស់ផងដែរឯកឧត្តមជាវណ្ណទេអ្នកតំណាងទីមណ្ឌលខេត្តកែបទូរទស្សនិកជនជាទីគោរពគណៈកម្មការទូកងឈ្មោះសវណ្ណចម្ប៉ាហោះស្ថិតនៅវត្តព្រះឯករាំងសីវិហារទន្ទឹមភូមិក្តីបឹងឃុំវិហារធំស្រុកកំពង់សៀមសូមថ្លែងអំណរគុណប្រជាធិការវត្តក្តីបឹងដែលបានឧបត្ថម្ភថវិកា200,000រៀលអង្ករ150គីឡូក្រាមទឹកសុទ្ធ100យួរទឹកត្រី10យួរនិងទឹកស៊ីអ៊ីវ10យួរនិងក៏សូមថ្លែងអំណរគុណចំពោះប្រជាធិការវត្តដែលបានឧបត្ថម្ភនៅថវិកាទាំងអស់នេះហើយក្នុងនោះដែរអភិបាលនៃគណៈអភិបាលស្រុកកំពង់សៀមនិងគណៈកម្មការទូកងស្រុកសូមថ្លែងអំណរគុណឯកឧត្តមវិញសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដែលបានឧបត្ថម្ភថវិកាចំនួន $5,000 ដល់ទូកងទាំង5សូមថ្លែងអំណរគុណឯកឧត្តមគឹមសុភ័ក្រប្រធានក្រុមជនបង្គោលយុវជនទទួលបន្ទុកលើការងារយុវជនស្រុកកំពង់សៀមដែលបានឧបត្ថម្ភថវិកា6,000,000រៀលសូមថ្លែងអំណរគុណចំពោះសម្ដេចវិបុលសេនាធិការក្តីសាយឈុំនិងលោកជំទាវព្រមទាំងបត្រាបត្រីដែលបានឧបត្ថម្ភថវិកាចំនួន400,000រៀលសូមគោរពថ្លែងអំណរគុណដល់ជ្រាលជ្រៅបំផុតជូនចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលបានឧបត្ថម្ភថវិកាចំនួន500,000រៀលសូមគោរពថ្លែងអំណរគុណឯកឧត្តមវែងសខុនដែលបានឧបត្ថម្ភថវិកាចំនួន$2,000និងបន្ថែម1,000,000រៀលទៀតសម្រាប់ទូកងពេជ្រកែវមនីសែនជ័យបារមីកោះសំរោងស្ថិតក្នុងវត្តអិនកៅសីភូមិទី4ឃុំកោះសំរោងស្រុកកំពង់សៀមខេត្តកំពង់ចាមនៅក្នុងនេះដែរគណៈកម្មការទូកងឈ្មោះអធិរាជស្ដេចនាគកោះប៉ែនសែនមានជ័យសូមថ្លែងអំណរគុណសម្ដេចវិបុលសេនាភក្តីសាយឈុំនិងលោកជំទាវដែលបានឧបត្ថម្ភថវិកា400,000រៀលសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនឧបត្ថម្ភថវិកា500,000រៀលឯកឧត្តមឆាន់សុផាន់សំទោសតាន់ផាន់ារ៉ាប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានសុខភាពសត្វនិងផលិតកម្មសត្វដែលបានឧបត្ថម្ភថវិកាចំនួន $5,000អាវចំណុះទូក120អាវការហូបចុក4ថ្ងៃនិងជួសជុលទូកងសូមថ្លែងអំណរគុណឯកឧត្តមគួរចម្រើននិងលោកជំទាវដែលបានឧបត្ថម្ភអង្ករ400គីឡូក្រាមសូមថ្លែងអំណរគុណប្រជាធិការវត្តកោះប៉ែនថវិកា700,000រៀលសូមថ្លែងអំណរគុណលោកកឹងរដ្ឋីអគិសនីឃុំកោះថវិកា200,000រៀលសូមថ្លែងអំណរគុណលោកកុយហេងទឹកសុទ្ធ20យួរនិងសូមថ្លែងអំណរគុណលោកនីដែលបានផ្ដល់ទឹកសុទ្ធ50យួរផងដែរបាយខ្សែទឹកខាងក្រៅបាទសវណ្ណកែវមនីសាមគ្គីសែនជ័យកំពុងតែបោះពួយបាទនាំមុខបាទខ្សែទឹកខាងក្នុងសេរីសោភាបាទអញ្ចឹងគឺទូកបាទលេខ267បាទសវណ្ណកែវមនីសាមគ្គីបាទសែនជ័យជាអ្នកទទួលបានជ័យជំនះដោយមកដល់ទីព្រាត់មុនគូប្រគួតបាទប្រគ្រូសឹមសយ៉ងចារិកាវត្តសារវណ្ណជោនិងគណៈកម្មការគ្រប់គ្រងទូកបាទនៅក្នុងវត្តសារវណ្ណជោបាទសំហេញសែនជ័យបារមីសារវណ្ណជោពិសិដ្ឋដូនពេញបាទបារមីសារវណ្ណជោបាទដូនពេញសែនជ័យបារមីវត្តសារវណ្ណជោថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនទៅព្រះសម្ដេចក្រុងអាដាមលោកជំទាវលោកលោកស្រីនិងព្រះសង្ឃទាំងអស់ដែលបានជួយឧបត្ថម្ភដល់ទូកទាំង3របស់វត្តសារវណ្ណជោសូមអរគុណបាទរីរាយជាបន្តទូកចែវរោះជាបន្តគឺខ្សែទឹកខាងក្នុងអធិរាជសែនជ័យបារមីកោះពេជ្របាទគឺកំពុង
ដែលបងចាញ់ទៅលើខ្សែទៅខាងក្រៅដែលមានឈ្មោះថាសវណ្ណជលសាបាទសវណ្ណជលសានេះជើងទី1និងផ្នែកទី2នេះគឺទទួលបានជ័យជំនះឥឡូវនេះបន្តបាទគឺទទួលបានជ័យជំនះជាបន្តទៀតហើយក្នុងជើងទី2ក្នុងថ្ងៃទី2បាទចំណែកគូទី235បាទខ្សែទឹកខាងក្រៅមហាពេជ្រមកពីខេត្តកណ្ដាលបាទប្រកួតជាមួយខ្សែទឹកខាងក្នុងដារិតសែនជ័យចំបៃស្រះចော့បាទខេត្តកំពង់ឆ្នាំងបាទទូកទាំងពីរនេះកំពុងតែត្រដាំត្រសងគ្នាបាទឃើញហើយទឹកខ្សែទឹកខាងក្នុងទឹកខ្សែទឹកខាងក្រៅបាទគឺស្មើគ្នាបាទស្មើយើងមើលតាមជាក់ស្ដែងគឺស្មើគ្នាក្នុងដកបន្តិចបន្តួចហើយបាទសម្រាប់បាទខ្សែទឹកខាងក្នុងបាទគឺបាទដារិតសែនជ័យបារមីចំបៃស្រាចោបាទកំពុងតែដកមកដល់ចិត្តដល់ទីប្រត់ដល់ទីប្រត់មុនបាទទៅហើយបាទបាទទស្សនជនសូមអបអរបាយបន្តិចតទៅនឹងការឧបត្ថម្ភលោកហានរិទ្ធអភិបាលខណ្ឌពូសែនជ័យបានឧបត្ថម្ភដល់វិទ្យករចំនួន1លានរៀលឧបត្ថម្ភទូកងចំនួន4របស់ខណ្ឌពូសែនជ័យបាទមានលោកខេមដារិត5លានរៀលលោកសេងគុណបាទអភិបាលរង5លានរៀលលោកកឹមសុនសូដាអភិបាលរង5លានរៀលលោកកៅសុភីអភិបាលរង5លានរៀលលោកស្រីឈុនសុនីអភិបាលរងចំនួន5លានរៀលបាទសូមថ្លែងមកបាទហើយគូទី136ឧត្តមមុនីបាទមកពីខេត្តកណ្ដាលស្ថិតនៅខ្សែទឹកខាងក្រៅប្រគួតជាមួយបារមីវត្តកោះកៅបាទនៅខ្សែទឹកខាងក្នុងខេត្តកំពង់ឆ្នាំងហើយឥឡូវយើងឃើញខ្សែទឹកខាងក្រៅបាទកំពុងតែលឿនលយបន្តទៀតឧត្តមមុនីបាទអញ្ចឹងឧត្តមមុនីបាទគឺនឹងអាចទទួលបានបាទជ័យជំនះបន្តទៀតប្រុសជើងទី1គូនេះបាទគូនេះបាទទទួលបានជ័យជំនះបន្តទៀតតែសេចក្ដីជនជាតិទីគោរពដោយទូគូបន្ទាប់ថិតនៅឆ្ងាយនៅឡើយនឹងខ្ញុំសូមបន្តការថ្លែងអំណរគុណសប្បុរសជនដែលបានឧបត្ថម្ភដល់គណៈកម្មការទូកងឈ្មោះអធិរាជស្ដេចញៀកកោះប៉ែនសែនមានជ័យដែលនៅក្នុងនោះលោកសុខនឧបត្ថម្ភថវិកា 50,000 រៀលលោកភូរិនទឹកសុទ្ធ 30 យួរលោកអ៊ីប៉ូទឹកប្រាក់ 50,000 រៀលលោកសឹមសុខខារបាល 4 កេះលោកនីស្រីងំទឹកសុទ្ធ 50 យួរលោកពុំសុខាកោការ2កេះលោកអឹមអៀនថវិកា 200,000 រៀលលោកស្រីពីនថវិកា 100,000 រៀលលោកវ៉ាភេសជ្ជៈ 50 យួរនៅក្នុងនោះដែរគណៈកម្មការទូកងឈ្មោះរំជែកសែនជ័យស្ថិតនៅវត្តអំពវណ្ណារាមរំជែកភូមិរំលេចឃុំរំជែកស្រុកកំពង់សៀមខេត្តកំពង់ចាមសូមថ្លែងអំណរគុណសម្តេចវិបុលសេនាភក្តីសាយឈុំនិងលោកជំទាវដែលបានឧបត្ថម្ភថវិកា 400,000 រៀលសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនឧបត្ថម្ភថវិកា 500,000 រៀលនិងសូមគោរពថ្លែងអំណរគុណដល់ជ្រាលជ្រៅគ្រប់ជួនតសម្តេចវិបុលសេនាភក្តីនិងសម្តេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីសូមសម្ដែងបានប្រកបដោយសុខភាពល្អកម្លាំងពលំមាំមួនជំនមីយុយឺនយូរដើម្បីឋិតនៅជាឋានៈដឹកនាំនៃព្រះរាជាណាចក្រកម្ពុជាជារៀងតទៅសូមអរគុណគេឃើញថាឥឡូវនេះអ្នករងបាល់ទុកដូចអត់សូវសម្បូរបាទបាទបាទលោករស្មីនេះកញ្ញាជាទីមេត្រីបាទលោកនាងបានទស្សនាបាញ់មិញ5គូហើយបាទក្នុងនោះមានគូតទូកចៅនារីបាទព្រះបីស្របដែលជាគូពិសេសហ្មងបាទគូពិសេសហើយឈ្នះទាំងពីរជើងបាទសម្រាប់បាទទូកចៅនារីបាទព្រះបីស្របបាទមកពីខាងខេត្តកំពង់ឆ្នាំងបាទជាមួយនឹងបាទជាមួយនឹងសុភ័ណភាពបាទល្អមែនទែនហើយពិសេសបាទគឺមានអ្នករងក្បាលទូកនោះបាទគួរឲ្យតាក់ទាញបាទអ្នករងក្បាលទូកបាទស្រស់សុភាបាទដើម្បីតាក់ទាញខ្សែភ្នែកបាទបងប្អូនដែលកំពុងទស្សនានៅទីនេះផ្ទាល់បាទបើយើងគិតថាទូកទាំងអស់បាទបើអាចលំអសម្បត្តិសម្បាំងដោយប្របីស្របអញ្ចឹងគឺស្រស់ស្អាតដែរព្រោះគាត់តាំងពីសម្លៀកបំពាក់តាំងពីក្បាលអ្នករងក្បាលទូកអ្នកកទុយទូកអ្នកកដាលអីគាត់លំសំស្បាល់រៀបចំមានលំដាប់លំដោយជាស្អីហ្នឹងក៏ច្បាស់នៃការអុំរបស់គាត់ក៏បាទបាទស្អាតដែរបាទលើគូទី137បាក់ខ្សែទៅខាងក្រៅកសិកម្មសែនជ័យបារមីចំប៉ាសាចរបាទមកពីខាងខែកំពង់ឆ្នាំងបាទទូកចៅបរោះបាទខ្សែទៅខាងក្នុងបាទរំភើយផាត់សាមគ្គីសែនជ័យបាទនៅក្នុងខេត្តបណ្ដាលបាទលើគូដែរកំពង់តែបាទបោះទួយបាទនាំមកគូប្រកួតនោះបាទនៅខ្សែទៅខាងក្រៅបាទកសិកម្មសែនជ័យបារមីចំប៉ាស្រះចော့បាទខេត្តកំពង់ឆ្នាំងកំពង់តែបាទនាំមកទៅលើគូប្រកួតរបស់ខ្លួនបាទរំភាយផាត់សាមគ្គីសែនជ័យបាទខេត្តកណ្ដាលបាទលើទីបំផុតយើងឃើញហើយបាទសម្រាប់
កសិកម្មសែនជ័យបារមីចម្ប៉ាស្រះចកខេត្តកំពង់ឆ្នាំងទទួលបានជ័យជំនះបន្តទៀតបាទនេះជាជ័យជំនះលើកទី2ការពួតជើងទី2បាទគូបន្តបាទមកស្របគ្នាតែម្ដងខ្សែទឹកខាងក្នុងហាក់ដូចជាមានព្រៀបដកបន្តិចប៉ុន្តែអត់ទាន់ដឹងទេព្រោះថាតែមកទូទៀតស្មានតែមកទូទៀតដោយសារកទុយទុកមានស្លាកលេខបាទខ្សែទឹកខាងក្នុងនោះមានឈ្មោះថាសារាយពពរស័តចំណែកខ្សែទឹកខាងក្រៅបាទសម្រាប់រៀងសីបារមីពុំតាមមកលើបាទខ្សែទឹកខាងក្នុងគឺសារាយពពរស័តបាទជាមួយគ្នានេះបាទសូមប្រកាសបាទមានការអ្នករើសបានកម្ពុជាមួយគឺប្អូនដែលមានកាតក្រសួងអប់រំដែរឈ្មោះរតហុងបាទអញ្ជើញមកយកកម្ពុជាណានៅកន្លែងគណៈកម្មការបាទបាទមើលខ្សែថាបងថាកៅបាទចំពោះថាវិការវិញនៅក្នុងកម្ពុជាមានតែ 20,000 ទេអត់ដឹងថាយ៉ាងម៉េចទេណាបងបាទសូមមកយករតហុងឈ្មោះរតហុងបាទមិនមែនបាទគឺបាទគូ138បាទប្រគៀបកាត់គ្នាមែនតើបាទសម្ដេចរាជសីបារមីភូមិតាប់មកលើនឹងសារាយពពកបាទរស័តបាទគឺបហៈបហាវគ្នាបាទសម្ដេចទៅលើគណៈកម្មការបច្ចេកទេសបាទគូ138បាទជាមួយគ្នានេះក៏សូមថ្លែងអំណរគុណដល់អាយដមថងខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងជាប្រធានគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាអាយដមបានឧបត្ថម្ភដល់វិទ្យុជាតិកម្ពុជាមួយលានរៀលទូរទស្សន៍ជាតិបាទកម្ពុជាមួយលានរៀលគណៈកម្មការបច្ចេកទេសក្រសួងអប់រំយុវជននិងកីឡាមួយលានរៀលអ្នកក្រុមអ្នកអត្ថាធិប្បាយមួយលានរៀលបាទសូមថ្លែងអំណរគុណដល់អាយដមយ៉ាងជ្រាលជ្រៅផងដែរបាទហើយដែលគួរឲ្យកត់សម្គាល់បំផុតបាទសម្រាប់ទូកចៅបរោះនារីនេះបាទគឺភ្នាក់ច្រើនមកពីខាងខេត្តកំពង់ឆ្នាំងច្រើនជាងគេចឹងឯងដែរម្ដងបាទឥឡូវនេះទូកបាទទី139បាទគូទី139បាទកំពង់លែងបាទសែនមានជ័យបារមីពួនដែតបាទថននៅខ្សែទឹកខាងក្រៅបាទគូជាមួយនឹងអិនត្រីមានរិទ្ធបាទខេត្តបណ្ដាលបាទអញ្ចឹងគូទាំងពីរនេះក៏ប្រដំប្រសងគ្នាដូចគ្នាខ្សែទឹកខាងក្នុងខ្សែទឹកខាងក្រៅបាទក៏បាទបហៈបហាវគ្នាដែរបាទខ្សែទឹកខាងក្រៅបាទគឺការពុទ្ធជើងទី1ឈ្នះបាទសម្ដែងរាជសីបារមីភូមិតាសំទោសបាទកំពុងលេងបាទកំពុងលេងខ្សែមានជ័យនេះឈ្នះបាទឥឡូវនេះប្រដាំអសរគ្នាឥឡូវខ្សែទឹកខាងក្នុងបាទយើងឃើញឈ្នះតែមកដល់ទីប្រត់តែលឹះតែបន្តិចបន្តួចតែប៉ុណ្ណោះដក5ទង6ទង5ទង6ទង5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 តែទឹកខាងក្នុងមានឈ្មោះថាហនុមានមានរិទ្ធបាទកំពង់ឆ្នាំងហើយជាមួយនឹងខ្សែទឹកខាងក្រៅដែលមានឈ្មោះថាសម្ដេចចៅវិវៀងគុំគឺកំពង់តែបោះពួយយ៉ាងលឿនហើយបាទឯកស្ថានពណ៌ខៀវបាទណែអខោនោះគឺពណ៌ឯកស្ថានពណ៌សលីខៀវកំពង់តែសង្កត់យកតែម្ដងមកដល់ឆ្លងផុតនឹងកំពង់ទី2បាទលឿនមកហើយចាប់ដើមបន្ថែមលបឿនខ្លាំងហើយចំណែកហនុមានមានរិទ្ធយ៉ាងម៉េចទៅហើយអាចដូចជាមួយមួយបាទសង្កត់ប្រហែលជាមិនតន់ទេបាទដាច់ច្រើនណាស់3ទូកប៉ុណ្ណោះបាទគឺសម្ដេចចៅវិវៀងគុងបាទគឺទូកដែលមកពីកំពង់ឆ្នាំងបាទសម្ដេចបានឧបត្ថម្ភគ្រប់គ្រងអរគុណចំពោះការគ្រប់គ្រងនិងការឧបត្ថម្ភរបស់សម្ដេចក្នុងការឲ្យខាងចំណុះទូកនៅខេត្តកំពង់ឆ្នាំងបាទច្រើនទូកបានមកចូលរួមនៅក្នុងព្រះពិធីរយៈពេល3ថ្ងៃនេះផងដែរបាទសូមបាទគូទី141ខ្សែទឹកខាងក្រៅមើនីបាទកំពង់ឆ្នាំងប្រកួតជាមួយសេរីចម្ប៉ាបុផាប្រជុំមិត្តខេត្តកំពង់ចាមខ្សែទឹកខាងក្នុងបាទខ្សែទឹកខាងក្នុងខាងក្រៅបហៈបហែគ្នាបាទសម្រាប់គូទី141នេះបាទសេរីចម្ប៉ាបុផាប្រជុំមិត្តបាទយ៉ាងម៉េចហើយបាទគឺលឹះបន្តិចបន្តួចមកដល់ទីព្រាត់លឹះតែប្រមាណទង់តែប៉ុណ្ណោះបាទអញ្ចឹងបហៈបហែគ្នាបាទគូជីវតអូយលឿនណាស់មកហើយ277បាទ142បាទ142គឺជួយចង្វាសែនជ័យរស្មីមេគង្គរាជធានីភ្នំពេញបាទដល់ទីព្រាត់ហើយទៅលើភិរិនសែនជ័យរស្មីកោជ្រុំហើយគូទី143នៅក្រៅក្បែរក្បែរគ្នានឹងដែរខ្សែទឹកខាងក្រៅចន្ទមនីក៏គីមានជ័យមកពីកំពង់ធំប្រកួតជាមួយដំបងជ្រៃមាសសុកសែនជ័យខ្សែទឹកខាងក្នុងបាទលើខ្សែទឹកខាងក្នុងបាទ208ដំបងជ្រៃមាសសុកសែនជ័យមកដល់ទីព្រាត់បាទបន្តិចមុនគូប្រកួតបាទយើងទៅមើលសន្ទុះរាជសីបារមីចង្ហាន់ហុយបាទហើយតែចង្ហាន់ហុយគឺលឿនដែរបាទតែឥឡូវនេះយើងមើលឃើញបាទនេះមិនមែនទេគូទី200លេខបាទ145បាទ145បាទអធិស្ឋានបាទ295ពាក់ស្លាកលេខ295 295គូទី140កំពែងរាជសីប្រាសាទស្រីសង្គីបាទខេត្តកណ្ដាលគឺក៏អានឈ្នះបាទទៅលើព្រះទីនាំងសរាយអណ្ដែតចង្ហាន់ហុយហើយឥឡូវ
បាទគូ145បាទគឺជួយមេត្រីតេជោសានជ័យមកដល់មុនដែរបាទបាទមកឈ្នះ286បាទឈ្នះ286ឯគូទី146បាទ288សាមគ្គីសានជ័យខ្សែទឹកខាងក្នុងជាមួយនឹងតេជោសានជ័យបារមីវត្តកងមាសខ្សែទឹកខាងក្រៅបាទអញ្ចឹងទូកនេះបាទគឺបាទយើងឃើញហើយបាទសាមគ្គីសានជ័យបាទមកដល់ទីព្រាត់មុនគូប្រកួតរបស់ខ្លួន289តេជោសានជ័យបារមីវត្តកងមាសបាទសូមជម្រាបដែរបាទបើមានការខុសឆ្គងបាទសូមយើងនឹងធ្វើការកែតម្រូវជូនព្រោះថាដូចមិញអញ្ចឹងបាទដូចយើងមិញវាលឿនបាទលឿនអញ្ចឹងបាទសូមបីតាមគណៈកម្មការគាត់ចុចព្រមម៉ៃគាត់គណៈគុំគណៈផលក៏គាត់ថាអុយលឿនលឿនម្លេះបាទមុននេះ295គាត់មកដល់295ទូកលេង295ទូ148គាត់មកមុនគេទៀតបាទមកដល់មុនបាទបាទលើយើងមើលពីគូទៀតបាទពីគូនេះមកស្របគ្នាទៀតហើយបាទគឺគូដែលធៀបនឹងឆ្លងផុតនៅកំព័ន្ធទី2ហើយបាទយើងមិនទាន់ឃើញទេស្លាកលេខរៀងឆ្ងាយតិចហើយបាទមើលមិនសូវឃើញទេបាទ281បាទ281គឺឆ្លឿងក្លាហានខ្សែទឹកខាងក្នុងជើងទី1គឺឈ្នះមួយជើងហើយបាទឆ្លឿងក្លាហានចំណែកឯសន្ទុះរាជសីបារមីចង្ហាន់ហុយខ្សែទឹកខាងក្រៅដូចជាមិនអាចតាមទាន់ទេបាទដូចជាដាច់ដល់3ទូកបាទគឺឆ្លឿងបាទឆ្លឿងនំទឹកប៉កែបាទឆ្លឿងក្លាហានបាទនឹងដល់ទីព្រាត់ហើយបាទទៅលើបាទសន្ទុះរាជសីបារមីចង្ហាន់ហុយបាទលើគូបន្តទៀតបាទទូកលេខ296បាទ296នេះបាទគឺតារារស្មីបារមីវត្តបាទសម្ដេចជវិជួនបាទនៅបាទគូទី145បាទក៏ដល់ទីប្របន្តទៀតឯ100ទូកលេខ197បាទគូ147ទេពធីតាសែនជ័យបារមីមានរិទ្ធកំពង់ឆ្នាំងបាទក៏ដល់ទីប្រត់ដែរបាទដល់ទីប្រត់ដែរបាទបទុំវិស័យរស្មីផ្លែតហ្នឹងគឺទទួលបានជ័យជំនះបាទទៅលើពីកាសែនជ័យបារមីមានរិទ្ធបាទគូទី147បាទមកដល់ទីប្រកក្រោយបន្តិចបាទសម្រាប់គូប្រកួតរបស់ខ្លួនបាទ294បាទ294នេះគឺចាញ់គាត់ចាញ់តាំងវានេះកំផែងរាជសីប្រាសាទស្រីសង្គីនេះបាទមកមុនយូរណាស់បាទមកផុត3 4 5គូបាទគាត់ចាញ់មុនបាទហើយអត់ស្លាក់កណៅកម្មការទៀតហើយមើលទៅបាទគូ295នេះបាទអញ្ចឹងបើមិនស្លាក់គាត់អញ្ចឹងហើយកណ្ដាលគាត់គឺចិត្តគាត់សន្ទុះនៃការលេងអញ្ចឹងគឺខ្លាំងហើយបាទបាទលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីបាទការប្រកួតបាទទូកអំបរោះនារីទូកចៅបរោះនារីបាទសម្រាប់ថ្ងៃទី2នេះបាទគឺបានដល់ទីបញ្ចប់បាទហើយសូមកុំភ្លេចបាទនៅថ្ងៃទី23ដែលជាថ្ងៃទី3នៃការប្រកួតបាទប្រណាំងបាទនៅក្នុងព្រះពិធីបុណ្យអំទូកបអំបោកសភាព្រះខែបាទរបស់ព្រះរាជាណាចក្រកម្ពុជារបស់យើងបាទហើយតាំងនាមឲ្យគណៈកម្មាធិការបាទបច្ចេកទេសបាទនៃនយុកឋានបាទកីឡានៃក្រសួងអប់រំយុវជននិងកីឡាបាទក្រសួងថ្លែងអំណរអគុណទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលបានតាមដានទស្សនាបាទនៅការរៀបចំនៃការប្រកួតអុំទូកបាទប្រពៃណីយ៉ាងនេះបាទហើយក៏សូមខន្តីអភ័យទោសលោកកំហុសឆ្គងបាទកើតឡើងបាទលឹះលុះបាទកំឡុងអត្ថាធិប្បាយផងដែរបាទបាទជាមួយគ្នានេះក៏សូមបញ្ជាក់ប្រាប់ទស្សនិកជនដែរគឺតាមអ្វីដែលគណៈកម្មការបច្ចេកទេសបានជម្រាបជូននោះយើងឃើញថាអ្នកឈ្នះក្នុងថ្ងៃទី1ទាំង2ជើងក្នុងថ្ងៃទី2ទាំង2ជើងនឹងជួបគ្នាបាទរាវលាល្អដូចគ្នានឹងជួបគ្នានៅថ្ងៃទី3បាទដើម្បីចម្រាញ់បាទចម្រាញ់រកក្រុមដែលខ្លាំងបំផុតហើយដើម្បីជួបនេះបាទនេះថារត់តែល្អមើលបាទល្អមើលតាមដំណាក់កាលទី1ទី2ទី3បាទអញ្ចឹងរងចាំទស្សនាទាំងអស់គ្នាបាទខ្លាំងជួបខ្លាំងអញ្ចឹងគឺរត់តែអស្ចារ្យអញ្ចឹងសូមឲ្យបងប្អូនប្រជាពលរដ្ឋដែលទស្សនាទាំងអស់បាទអញ្ជើញទស្សនានិងគាំទ្រទាំងអស់គ្នាវិស័យទូកប្រណាំងផងដែរបាទជាបន្តទៀតនេះបាទសូមគោរពទូតជូនទៅដល់ទូតជាតិកម្ពុជាក៏ដូចជាបញ្ជូនជាតិកម្ពុជាដើម្បីធ្វើការផ្សាយបន្តសូមទេវតាជួយជាស័ក្តិសិទ្ធិជួយប្រាប់ប្រតទូតសាធារណជនដែលកំពុងទស្សនានៅកម្មវិធីផ្សាយពិសេសខ្សែផ្ទាល់របស់ទូតជាតិកម្ពុជាទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីមេត្រីមកដល់ម៉ោងនេះការប្រណាំងទូកងទូកមួងនៅក្នុងថ្ងៃទី2នេះបានបញ្ចប់ប្រកបដោយជោគជ័យផងដែរហើយនៅក្នុងឱកាសនេះប្រជាពលរដ្ឋដែលមកពីស្រុកស្រែចំការក៏ដូចជាបណ្ដាខេត្តនានាក៏កំពុងតែ
មានវត្តមាននៅប្របសងខាងមាត់ទន្លេដើម្បីរងចាំទស្សនានៅពិធីបណ្ដែតប្រទីបដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតខាងមុខនេះយើងខ្ញុំក៏សូមជម្រាបជូនផងដែរថាក្នុងរយៈពេល2ថ្ងៃកន្លងទៅនេះគណៈកម្មាធិការរៀបចំព្រះពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែក៏សូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទក៏ដូចជាអ្នកបម្រើការនៅក្នុងព្រះពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែក្នុងរយៈពេល2ថ្ងៃកន្លងទៅនេះដែលបានជួយសម្របសម្រួលបានយ៉ាងល្អប្រសើរឲ្យបានធ្វើឲ្យដំណើរការនៃព្រះពិធីបុណ្យទាំង2ថ្ងៃកន្លងមកនេះបានប្រព្រឹត្តទៅប្រកបដោយជោគជ័យដ៏ត្រចះត្រចង់បំផុតយើងខ្ញុំក៏សូមជម្រាបជូនផងដែរថាក្រៅពីប្រជាប្រដ្ឋដែលអញ្ជើញមកពីបណ្ដាខេត្តក្រុងនានាដែលកំពុងតែមានវត្តមាននៅអមសងខាងនៃដងទន្លេសាបនៅពេលនេះក៏មានប្រជាប្រដ្ឋយើងយ៉ាងច្រើនកុះក៏មកពីបណ្ដាខេត្តនានាក៏បានអញ្ជើញមកចូលរួមនៅក្នុងព្រះពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែនាឆ្នាំ2018នេះផងដែរហើយក៏កំពុងតែមានវត្តមាននៅតាមរមណីយដ្ឋាននានាដូចជាកោះពេជ្រក៏ដូចជារមណីយដ្ឋានវត្តភ្នំដែលជាទីកន្លែងប្រវត្តិសាស្ត្ររបស់ប្រជាជាតិកម្ពុជាយើងហើយក៏កំពុងចូលរួមកំសាន្តនៅតាមទីកន្លែងនានាផងដែរហើយនឹងបានទស្សនានៅរដ្ឋសមិទ្ធផលជាច្រើនដែលរាជរដ្ឋាភិបាលក៏ដូចជាសាលារាជធានីភ្នំពេញបានកសាងឡើងសរបញ្ជាក់ពីការរីកចម្រើនយ៉ាងឆាប់រហ័សរបស់ប្រជាជាតិកម្ពុជាយើងនៅក្នុងឱកាសដ៏វិសេសវិសាលនេះផងដែរយើងសង្កេតឃើញមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធក៏ដូចជាអ្នកបម្រើការងារទាំងអស់នៅក្នុងព្រះពិធីនេះក៏កំពុងតែបន្តបេសកកម្មរបស់ខ្លួនដើម្បីចូលរួមចំណែករក្សានៅសវត្ថភាពជូនដល់ប្រជាប្រដ្ឋដែលអញ្ជើញមកចូលរួមនៅក្នុងឱកាសនៃព្រះពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែក្នុងរយៈពេល3ថ្ងៃនេះនៅក្នុងឱកាសដ៏វិសេសវិសាលនេះលោកកំផុងនឹងមានការពិពណ៌នាខ្លះជុំវិញព្រះពិធីបុណ្យអុំទូកក៏ដូចជាការបរិយាយជុំវិញបរិយាកាសទូទៅនៅក្នុងព្រះពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែក្នុងថ្ងៃទី2នេះផងដែរលោកលោកស្រីទូរទស្សនិកជនជាទីគោរពឆ្លៀតក្នុងឱកាសដែលព្រះរាជពិធីបណ្ដែតប្រទីបនៅមិនទាន់ចាប់ផ្ដើមនៅឡើយនាថ្ងៃទី2នៃព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបអអំបុកនិងសំពះព្រះខែនេះយើងឃើញថាក្រុមអធិបាយទូរទស្សន៍ជាតិកម្ពុជាបានអធិបាយក៏ដូចជាព័ត៌មានជូនដល់ទូរទស្សនិកជនដែលកំពុងទស្សនាការផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍ជាតិកម្ពុជាអំពីទិដ្ឋភាពទូទៅនៅខាងមុខព្រះបរមរាជវាំងក៏ដូចជាត្រើយម្ខាងនៃជ្រោយចង្វាអមសងខាងចាផ្ទៃទឹកដងទន្លេសាបយើងឃើញថាប្រជាពលរដ្ឋយ៉ាងច្រើនក៏អញ្ជើញមកកំសាន្តសប្បាយបាទទោះបីជាពេលនេះពិធីប្រណាំងទូកបានបញ្ចប់ទៅហើយក្តីផ្ទៃមេឃក៏កំពុងចាប់ផ្ដើមងងឹតបន្តិចម្ដងបន្តិចម្ដងព្រះច័ន្ទពេញវង្សពេញបរមីខែកដឹកក៏ចាប់ផ្ដើមបណ្ដែតខ្លួនសន្សឹមសន្សឹមនៅលើផ្ទៃមេឃហើយយើងសង្កេតឃើញថានៅតាមច្រាំងទន្លេត្រើយខាងរាជធានីភ្នំពេញមុខព្រះបរមរាជវាំងបងប្អូនប្រជាពលរដ្ឋក៏ដូចជាភ្ញៀវទេសចរអន្តរជាតិចាបានអញ្ជើញមកយ៉ាងច្រើនកុះកដើម្បីរងចាំទស្សនាព្រះរាជពិធីបណ្ដែតប្រទីបជាប្រពៃណីទំនៀមទម្លាប់នៃព្រះរាជពិធីបុណ្យអុំទូករបស់យើងក៏ដូចជាការបាញ់កំជ្រួចដែលនឹងបន្លឺឡើងចាយ៉ាងរណ្ដំចាសម្រាប់ភាពសប្បាយរីករាយនៅរាត្រីថ្ងៃទី2នៃព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបអមបុកនិងសំពះព្រះខែនេះយើងខ្ញុំពិតជាមានមោទនភាពនិងសូមថ្លែងនូវការកោតសរសើរម្ដងហើយម្ដងទៀតចំពោះគណៈបញ្ជាការឯកភាពរាជធានីភ្នំពេញចាដែលដឹកនាំដោយឯកឧត្តមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញបានបំពេញនៅកតបកិច្ចជាសមត្ថកិច្ចដ៏ល្អប្រសើរជូនដល់ប្រជាពលរដ្ឋក្នុងការធ្វើដំណើរកំសាន្តនៅតាមដងវិថីនានាក្នុងរាជធានីភ្នំពេញជាពិសេសបរិវេណកោះពេជ្រមុខព្រះបរមរាជវាំងក៏ដូចជាតាមដងវិថី
ចានៅខាងខាងជ្រួយចង្វាចាដែលទទួលបាននៅភាពសុខសบายរីសុខសុខភាពមានសម្ដាប់ធ្នាប់របៀបរៀបរយចាហើយជាពិសេសនៅលើផ្ទៃទឹកទៀតសោតពិធីប្រណាំងទូកបានកន្លងទៅចាដោយភាពសុខសบายមិនមានចាការអមឆ្លងកាត់ឬក៏មិនមានភាពរំខានណាឡើយដែលធ្វើឲ្យព្រះពិធីបុណ្យអមទូកនេះឆ្នាំនេះចាប្រព្រឹត្តទៅដោយរលូនសុខសบายនិងរីករាយបំផុតនៅក្នុងឱកាសនេះដែរក្រុមការងារផ្សាយផ្ទាល់ទូរទស្សន៍ជាតិកម្ពុជាសូមគោរពថ្លែងអំណរគុណដល់ជ្រាលជ្រៅបំផុតចំពោះចាក្រុមហ៊ុនខ្មែរ Beverages ដែលបានឧបត្ថម្ភភេសជ្ជៈដែលមានរសជាតិឈ្ងុយឆ្ងាញ់ដល់ទូរទស្សន៍ជាតិកម្ពុជានៅក្នុងការផ្សាយផ្ទាល់រយៈពេល3ថ្ងៃនេះរួមមានទឹកផ្លែឈើជូបចំនួន50កែសទឹកក្រូចអាយស៍20កែសទឹកបរិសុទ្ធកម្ពុជាចំនួន100កែសនិងស្រាបៀរកម្ពុជាចំនួន50កែសដើម្បីផ្គត់ផ្គង់តម្រូវការភេសជ្ជៈជាចាំបាច់រយៈពេល3ថ្ងៃសម្រាប់បុគ្គលិកទូរទស្សន៍ជាតិកម្ពុជាទាំងអស់ដែលមកមានញឹកក្នុងព្រះរាជពិធីបុណ្យអមទូកបណ្ដែតប្រទីបអមបុកនិងសំពះព្រះខែនេះយើងខ្ញុំសូមថ្លែងអំណរគុណនិងសូមគោរពជូនពរឲ្យសម្ដានចិត្តដ៏ថ្លៃថ្លានិងគុណភាពនៃផលិតផលរបស់ក្រុមហ៊ុនកាន់តែទទួលបានការគាំទ្រនិងពេញនិយមពីអតិថិជនកាន់តែខ្លាំងឡើងនិងជាព័ត៌មានសម្រាប់បុកម៉ែបងប្អូនជាប្រជាពលរដ្ឋដែលអញ្ជើញមកកំសាន្តសប្បាយនៅក្នុងពិធីបុណ្យអុំទូកឆ្នាំនេះផងដែរក្រុមហ៊ុនខ្មែរ Beverages ក៏មានស្តង់តាំងពិព័រណ៍ខ្នាតយក្សធំជាងគេបំផុតនឹងការប្រគំតន្ត្រីនៅទល់មុខសាលមហោស្រពកោះពេជ្រនិងត្រាយម្ខាងច្រមុះជ្រូកសន្តានគារសុខាផងដែរសូមគំនិតអញ្ជើញចូលរួមសប្បាយរីករាយជាមួយការប្រគំតន្ត្រីនិងទំនិញក្នុងតម្លៃពិសេសពីស្តង់ពិព័រណ៍ដ៏ធំបំផុតទាំងនេះបាលវីអើយងើបមកលោកអ្នកនាងទូរទស្សនិកជនជាទីគោរពថ្ងៃនេះគឺជាថ្ងៃ15កើតខែកដិកគឺជាថ្ងៃដែលប្រជាពលរដ្ឋខ្មែរនៅទូទាំងព្រះនគររៀបចំពិធីអបអំបុកសំពះព្រះខែដែលតាមទំនៀមទម្លាប់យើងឃើញថានៅគេហដ្ឋាននីមួយៗនៃប្រជាជនកម្ពុជាតែងតែមានរៀបចំនៅសក្ការៈបូជាដែលក្នុងនោះមានដូចជាទៀនធូបដង្វាយដល់ដែលថ្វាយដល់ព្រះច័ន្ទគឺមានអំបុកដូងខ្ចីនិងចេកចេកពជាបរតខ្មែរយើងច្រើនតែជ្រើសរើសយកចេកណាំវ៉ានេះគឺជាការដឹងគុណមួយរបស់ប្រជាជនខ្មែរយើងដូចដែលលោកអ្នកនាងជ្រាបហើយថាប្រតិពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែអអំបុកជាប្រតិពិធីដែលប្រារព្ធទៅនៅរដូវប្រមូលផលជាពិសេសគឺជាពិធីបុណ្យដែលរំលឹកដល់គុណព្រះគង្គានិងព្រះធរណីដែលផ្ដល់ភោគទ្រព្យដ៏សម្បូរបែបជាពិសេសស្រូវអង្ករដល់ប្រជាជនខ្មែរយើងតើហេតុអ្វីបានជាប្រជាពលរដ្ឋខ្មែរយើងប្រារព្ធពិធីសំពះព្រះខែអអំបុកនៅថ្ងៃ15កើតខែកដិកនេះព្រោះថាបើតាមឯកសារព្រះរាជពិធីទ្វារទសមាសបានសរសេរថាតាមធម្មតាខ្មែរយើងកាលនឹងធ្វើអ្វីច្រើនកំណត់យកថ្ងៃខ្នើតដើម្បីជាប្រភ្នូលឲ្យអំពើល្អដែលធ្វើនោះចម្រើនរុងរឿងតទៅដូចព្រះច័ន្ទខាងខ្នើតតទៅនេះយើងខ្ញុំសូមជម្រាបជូនអំពីប្រភពនៃពិធីសំពះព្រះខែអអំបុកតាមគម្ពីរបរមត្ថទីបនីអដ្ឋកថាចរិយាបៃតកភាសាបាលីមានចែងថាក្នុងដើមផុតកម្មនេះព្រះបរមពោធិសត្វនៃយើងទ្រង់យោនយកកំណើតជាសសបណ្ឌិតកំណើតជាទន្សាយនៅថ្ងៃពេញបរមីមួយសសបណ្ឌិតបានអធិដ្ឋានឧបោសថសិលហើយឧទ្ទិសមាំងស័កជាទានបរមត្ថបារមីដើម្បីបំពេញពោធិសម្ភារឲ្យបានត្រាស់ជាព្រះពុទ្ធព្រះឥន្ទ្រទ្រង់ជ្រាបហេតុការនោះក៏ទ្រង់កាឡាខ្លួនជាព្រាហ្មណ៍ចាស់មកសុំសសបណ្ឌិតជាអាហារសសបណ្ឌិតពោធិសត្វបានឲ្យព្រាហ្មណ៍ចាស់នោះបង្កាត់ភ្លើងភ្នក់ហើយក្នុងពេលដែលភ្លើងកំពុងឆេះសន្ធោសន្ធៅសសបណ្ឌិតក៏រលាស់ខ្លួន3ដងដើម្បីឲ្យសត្វល្អិតដែលជាប់នឹងរោមជ្រុះចេញរួចក៏លោតចូលទៅក្នុងភ្លក់ភ្លើងភ្លាមអស្ចារ្យណាស់ភ្លើងនោះពុំបានឆេះសសបណ្ឌិតសោះអន្នព្រាមបានស្ទុះទៅពោព្រះពោធិសត្វឡើងទៅដល់មណ្ឌលព្រះច័ន្ទហើយទ្រង់យកមនាងសិលាគូរូបទន្សាយហើយអន្នព្រាមអធិដ្ឋានថា
សូមឲ្យរូបទន្សាយពោធិសត្វនៅខ្ញុំគូនេះនៅជាប់រហូតដល់ទីបំផុតកម្មដោយអនុភាពទានបរថៈបារមីនៃព្រះពោធិសត្វផងនិងសេចក្តីអធិដ្ឋានរបស់ព្រះអិនផងរូបទន្សាយក៏ឃើញប្រកាសក្នុងមណ្ឌលព្រះច័ន្ទដរាបដល់សប្តាហ៍ថ្ងៃដោយជឿតាមរឿងនេះហើយបានជានៅវិលាយុគពេញបារមីខែកដឹករៀងរាល់ឆ្នាំខ្មែរយើងតែងយកនំចំណីមានអំបុកនិងជាជាដើមមកបូជាព្រះច័ន្ទហៅថាពិធីសំពះព្រះខែអកអំបុកនៅក្នុងព្រះរាជពិធីសំពះព្រះខែអកអំបុកក៏មានពិធីផ្សងទឹកភ្លៀងសម្រាប់ឆ្នាំខាងមុខដែរដែលពិធីនេះប្រារព្ធទៅនៅក្នុងព្រះបរមរាជវាំងដោយមានការដុតទៀន25ដើមជាតំណាងឲ្យខេត្តរាជធានីគឺនៅខាងដើមកណ្ដាលនៅខាងចុងហើយការសម្រាប់ទៀនធ្វើទៅនៅពាក់កណ្ដាលអាទិត្យថ្ងៃ15កើតខែកដិកដើម្បីផ្សងពីទឹកភ្លៀងនិងអរគុណព្រះច័ន្ទសូមឲ្យឆ្នាំក្រោយទទួលបានផលដំណាំល្អដើម្បីយកមកថ្វាយលោកទៀតដូនតាយើងមានជំនឿនិងហេតុផលថាព្រះច័ន្ទជាអ្នកបង្កើតឲ្យមានរដូវហើយរដូវតាក់ទងនឹងមនុស្សសត្វនិងធម្មជាតិជាជំនឿដែលថាប្រសិនបើមនុស្សលោកធ្វើអំពើល្អប្រសិនបើមនុស្សលោកធ្វើអំពើមិនល្អធ្វើឲ្យទេវតាមិនសប្បាយព្រះទ័យហើយធ្វើឲ្យព្រះច័ន្ទនិងព្រះអាទិត្យដើរមិនទៀងទាត់បើដើរមិនទៀងទាត់ធ្វើឲ្យដំណាំដែលយើងខំដាំដុះទទួលផលមិនល្អហើយកូនចៅដែលបរិភោគដំណាំនោះក៏មានសុខភាពមិនល្អដែរមនុស្សលោកតែងតែរំលឹកបួងសួងដល់ព្រះច័ន្ទដែលបានផ្ដល់ទឹកភ្លៀងយកមកស្រោចស្រពដំណាំដែលចិញ្ចឹមជីវិតយើងទាំងអស់គ្នាឲ្យរស់រានប្រកបដោយសុខភាពល្អហេតុនេះហើយដំណាំណាដែលបានផលមុនគេក៏យកមកថ្វាយព្រះច័ន្ទភ្លាមដែលមានដូចជាដូងខ្ចីនិងអំបុកជាដើមដែលគេធ្វើពីស្រូវទឹកដោះជាផលស្រូវដំបូងដែលអាចទទួលទានបានក្នុងពិធីអកអំបុកនេះយើងមិនទទួលទានមុនពេលព្រះច័ន្ទរះច្បាស់នោះទេគឺរងចាំតរតែព្រះច័ន្ទរះពេញវងនៅពីលើក្បាលទើបយើងទទួលទានដោយយើងចាប់បង្អកគ្នាទៅវិញទៅមកងើយមាត់ឡើងទៅលើហើយដាក់បញ្ច្រកចូលទៅក្នុងមាត់ទូលទស្សនិកជនជាទីគោរពយើងឃើញថាគ្រប់ពិធីទាំងអស់ដែលដូនតាយើងបន្សល់ទុកឲ្យលោកសុទ្ធតែមានហេតុផលទាំងអស់ដែលយើងទាំងអស់គ្នាគួរតែស្រាវជ្រាវនិងរក្សាទុកជាមរតកដូចជាពិធីបុណ្យអុំទូកនេះជាដើមបុព្វបុរសយើងបានធ្វើឡើងដើម្បីបង្ហាញពីការដឹងគុណដល់មេតបដល់ព្រះគង្គានិងព្រះជាម្ចាស់នៅក្នុងទេវកថាហើយខ្មែរយើងមានភាពល្បីរន្ទឺនៅលើពិភពលោកថាជាអ្នកខ្លាំងពូកែដោយសារតែបព្វបុរសយើងបានយកទេវកថាមកធ្វើជារឿងពិតដូចជាការកសាងប្រាសាទអង្គរវត្តជាដើមដែលទទួលបានការស្ញប់ស្ញែងពីមនុស្សផងទាំងឡាយនៅលើភពផែនដីយើងនេះលោកអ្នកនាងទុំទេសនិកជនជាទីគោរពយើងដឹងហើយថាកសិកម្មគឺជាខឿនសេដ្ឋកិច្ចប្រពៃណីដ៏សំខាន់របស់ប្រជាជនកម្ពុជាប្រជាជនកម្ពុជាជាច្រើនលានអ្នកបានចាក់ផុតពីភាពក្រីក្រដោយសារតែការអភិវឌ្ឍដោយវិជ្ជាមានក្នុងវិស័យកសិកម្មនាទសវត្សរ៍ចុងក្រោយនេះរបស់រាជរដ្ឋាភិបាលទសវត្សរ៍ចុងក្រោយនេះជាទសវត្សរ៍មាសសម្រាប់វិស័យកសិកម្មកម្ពុជាសម្រាប់កសិករភាគច្រើនជីវភាពមានការផ្លាស់ប្ដូរដោយសារតែទទួលបានផលប្រយោជន៍ពីទិន្នន័យយ៉ាងធំធេងនិងតម្លៃស្រូវឡើងខ្ពស់ក្នុងពេលប៉ុន្មានឆ្នាំចុងក្រោយនេះផលិតកម្មដំណាំស្រូវដែលមានការវិវត្តឈានឡើងជាលំដាប់នេះគឺអាស្រ័យដែលមានការគ្រប់គ្រងយ៉ាងខ្លាំងក្លាពីសំណាក់រាជរដ្ឋាភិបាលកម្ពុជាក្រសួងស្ថាប័នពាក់ព័ន្ធអាជ្ញាធរថ្នាក់ក្រោមជាតិដៃគូអភិវឌ្ឍន៍នានាអង្គការជាតិនិងអន្តរជាតិនិងការចូលរួមយ៉ាងសកម្មពីប្រជាកសិករភាពជោគជ័យនៃវិស័យកសិកម្មនៅកម្ពុជាបានជួយឲ្យប្រជាពលរដ្ឋជាច្រើនលានអ្នកចាកផុតពីភាពក្រីក្រក្នុងពេលបច្ចុប្បន្ននេះសេដ្ឋកិច្ចកម្ពុជារក្សាបានកំណើន 7% យើងឃើញថាសេដ្ឋកិច្ចកម្ពុជានៅតែខ្លាំងក្នុងពេល2ឆ្នាំជាប់គ្នានេះ GDP សម្រាប់មនុស្សម្នាក់ក្នុងឆ្នាំ2018នេះបានកើនឡើងដល់ទៅ $1,563 ភាពជោគជ័យនៃវិស័យកសិកម្មនេះ
បានដោយសារកំណើនទិន្នផលនិងការពង្រីកដីកសិកម្មបាទទុបីផលិតផលកសិកម្មផ្ដោតលើស្រូវក៏ដោយក៏ទស្សវត្សចុងក្រោយនេះបានបង្ហាញពីនិន្នាការវិជ្ជមានអំពីការកែច្នៃផលិតផលដំណាំជាច្រើនដែលមានប្រយោជន៍បន្ថែមទៀតដែលយើងហៅថាដំណាំរួមផ្សំមានដូចជាពោតដំឡូងមីដំឡូងជ្វាបន្លែសណ្ដែកបាយជាដើមដែលសន្ទុះផ្ទៃដីដាំដំណាំទាំងនេះមានកំណើនយ៉ាងខ្លាំងក្រៅពីដំណាំរួមផ្សំយើងក៏មានផលិតកម្មដំណាំឧស្សាហកម្មដែរដូចជាសណ្ដែកសៀងសណ្ដែកដីល្ងអំពៅក្រចៅនិងថ្នាំជក់ជាដើមយើងនៅមានដំណាំផ្សេងទៀតដែលហៅថាដំណាំអចិន្ត្រៃយ៍ដូចជាស្វាយចន្ទីស្វាយជេកដូងក្រូចខ្នោទុរេននិងម្រេចជាដើមដែលមានសន្ទុះរីកចម្រើនគួរឲ្យកត់សម្គាល់ផងដែរផ្នែកជលផលយើងឃើញថាក្រសួងកសិកម្មដែលជាសេនាធិការមួយរបស់រាជរដ្ឋាភិបាលបានខិតខំបង្កើតបានជាសហគមន៍នេសាទសរុបចំនួនជាង500នៅតាមបណ្ដាខេត្តនានាទាំងទឹកសាបទាំងទឹកប្រៃទន្ទឹមនឹងនេះក៏មានការអភិរក្សដែរដើម្បីធានាផលត្រីប្រកបដោយនិរន្តរភាពយើងឃើញថាការធ្វើពាណិជ្ជកម្មគ្រប់ទិសទីចំពោះផលដំណាំនិងផលិតផលសត្វបានធ្វើឲ្យមានការធានាដល់ជីវភាពរស់នៅរបស់កសិករនិងការបង្កើតបាននូវប្រាក់ចំណូលដែលជាសារៈសំខាន់សម្រាប់កសិករក្នុងការមានចំណូលបន្ថែមទៀតបន្ថែមទៅលើការដាំស្រូវការកើនឡើងជារៀងរាល់ឆ្នាំនៅផលិតផលស្រូវបាននាំឲ្យកសិករទទួលបានប្រាក់ចំណេញយ៉ាងច្រើនកសិករបានយកប្រាក់នេះទៅពង្រីកមុខរបររបស់ខ្លួនហើយជួលពលករឲ្យធ្វើការឲ្យគាត់ឯពលករទទួលបានប្រាក់ពលកម្មនេះគឺជាប្រាក់ដ៏បរិសុទ្ធជាការពិតណាស់ការបន្តភាពជោគជ័យនៃវិស័យកសិកម្មរបស់កម្ពុជាគឺជាចលករមួយដ៏មានសារៈសំខាន់បំផុតសម្រាប់កំណើនសេដ្ឋកិច្ចនិងការកាត់បន្ថយភាពក្រីក្រដែលនេះគឺជាការបដិញ្ញាចិត្តដ៏មឹងមាត់របស់រាជរដ្ឋាភិបាលកម្ពុជាដើម្បីឆ្លើយតបទៅនឹងបំណងប្រាថ្នារបស់ប្រជាជននិងបរិយាកាសថ្មីថ្មីទាំងកម្រិតជាតិនិងកម្រិតអន្តរជាតិលោកស្រីទូរទស្សនិកជនជាទីគោរពដោយលោកអ្នកបានឃើញស្រាប់ហើយថានៅក្នុងកញ្ចក់ទូរទស្សន៍ជាតិកម្ពុជាក៏ដូចជានៅមុខព្រះបរមរាជវាំងផ្ទាល់តែម្ដងឃើញថាបងប្អូនប្រជាពលរដ្ឋបានមកដើរកំសាន្តសប្បាយរីករាយមែនទែនដោយដែលលោកអ្នកបានឃើញនៅក្នុងកញ្ចក់ទូរទស្សន៍នេះស្រាប់ដោយសារតែអាកាសធាតុអំណោយផលខ្យល់បក់រសៀករសៀកជាមួយនឹងសូរិយាអស្តង្គតទៅហើយនោះបានធ្វើឲ្យប្រជាពលរដ្ឋជាច្រើនចេញមកទស្សនាកំសាន្តនៅមុខព្រះបរមរាជវាំងក៏ដូចជាតាមតំបន់កំសាន្តមួយចំនួនទីក៏ដូចជាកោះពេជ្រនិងវិមានឯករាជ្យដោយសារតែរាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាសាលារដ្ឋាភិបាលភ្នំពេញបានខិតខំប្រឹងប្រែងពីមួយឆ្នាំទៅមួយឆ្នាំកែលម្អសោភ័ណភាពទីក្រុងភ្នំពេញឲ្យកាន់តែស្អាតទៅស្អាតទៅដោយមានការបំពាក់ភ្លើងតាមទីសាធារណៈការរក្សាអនាម័យដោយបានបង្កើតនៅបង្គន់អនាម័យជាច្រើនក៏ដូចជាធុងសំរាមដើម្បីបងប្អូនបានចូលរួមថែរក្សាអនាម័យទាំងអស់គ្នាហើយដូចដែលយើងបានឃើញស្រាប់ហើយបាទទិដ្ឋភាពនៅក្នុងកញ្ចក់ទូរទស្សន៍នេះគឺឃើញប្រជាពលរដ្ឋរបស់យើងមានថាសប្បាយរីករាយមែនទែននេះគឺដោយសារតែសុខសន្តិភាពពេញលេញរបស់កម្ពុជាដែលយើងបានកើតឡើងរយៈពេល20ឆ្នាំចុងក្រោយនេះបងប្អូនពលរដ្ឋបាទនៅក្នុងកញ្ចក់ទូរទស្សន៍នេះគឺថាគាត់សប្បាយដើរដោយទឹកមុខរីករាយញញឹមស្រស់ស្រាយมันមានទុកព្រួយអីទេដោយសារតែប្រទេសជាតិមានសុខសន្តិភាពមានថវិកាគ្រប់គ្រាន់នៅក្នុងការដើរកំសាន្តនៅក្នុងព្រះរាជពិធីបុណ្យអំទូកហើយយើងក៏មិនភ្លេចដែរការសប្បាយរីករាយនេះក៏បានការជុំជែងនិងការជួយពីសមត្ថកិច្ចទាំង3ប្រភេទនៅក្នុងការរៀបចំសន្តិសុខសណ្ដាប់ធ្នាប់ក៏ដូចជាការពារសន្តិសុខបងប្អូនប្រជាពលរដ្ឋទាំងអស់មិនឲ្យមានការភ័យព្រួយទៅលើសន្តិសុខផ្ទាល់ខ្លួននោះទេដោយមានការការពារយាមកាមបានយ៉ាងដិតដល់បំផុតគឺថាអរគុណខ្លាំងមែនទែនខណៈពេលដែលប្រជាពលរដ្ឋកំពុងតែសប្បាយរីករាយពួកគាត់ត្រូវតែបំពេញកាតព្វកិច្ចក្នុងការការពារហើយនៅក្នុងខណៈនេះផងដែរខ្ញុំបាទក៏សូមអរគុណទៅដល់កងទ័ពជើងទឹកដែលបានជួយរៀបចំសណ្ដាប់ធ្នាប់នៅលើផ្ទៃទន្លេដែលបានជួយរៀបចំសណ្ដាប់ធ្នាប់ទូកបាទឃើញថាឆ្នាំនេះល្អមែនទែនដោយបានរៀបចំទូកឲ្យលោកបានជួយសង្គ្រោះទូកដល់ពេលដែលមានការធ្លាក់ទឹកអីឃើញថាមានភាពរហ័សរហួនឃើញថាល្អខ្លាំងមែនទែនហើយសង្ឃឹមថានៅថ្ងៃកាត់ព្រាត់នៅថ្ងៃទី3ក៏យើងនៅតែបន្តសកម្មភាពល្អនេះទាំងអស់គ្នាផងដែរ
ដោយសារតែប្រទេសជាតិមានសុខសន្តិភាពប្រជាជនបាទមានការមានដូចថាមានឱកាសនៅក្នុងការចូលរួមកំសាន្តមកថានៅក្នុងព្រះរាជពិធីបុណ្យអុំទូកនេះមិនមែនមានតែនៅមុខព្រះបរមរាជវាំងទេយើងមាននៅសួនវត្តបទុមតីបាទក៏មានការប្រគំតន្ត្រីជាច្រើននៅកោះពេជ្រមានការប្រគំតន្ត្រីហើយក៏ដូចជាកន្លាក់តាមត្រោយម្ខាងបាទមានការប្រគំតន្ត្រីជាច្រើននៅក្នុងគណៈពេលនេះផងដែរខ្ញុំបាទក៏សូមអរគុណទៅដល់ក្រុមការងារទាំងអស់គឺក្រុមការងាររបស់ទូរទស្សន៍ជាតិកម្ពុជាឃើញថាខិតខំប្រឹងប្រែងខ្លាំងមែនទែននៅក្នុងការផ្ដិតយករូបភាពកម្រិត HD ជូនដល់ទូរទស្សនិកជនទស្សនាមិនថាក្រុមការងារផ្សាយផ្ទាល់និងស្ថានីយ៍ខាងក្រៅទេគឺសុទ្ធតែខិតខំខ្លាំងមែនទែនដោយយើងបានប្រឹងប្រែងនៅក្នុងការរកកម្រិតថ្មីថ្មីដើម្បីចាប់យករូបភាពស្អាតស្អាតកម្រិត HD ជូនដល់ទស្សនិកជនទស្សនានៅតាមគេហដ្ឋានមានអារម្មណ៍ថាពេញភ្នែកបាទសប្បាយដោយដូចខ្លួនកំពុងតែស្ថិតនៅក្នុងពិធីអញ្ចឹងដែរជាក់ស្ដែងយើងបានព្យាយាមនៅក្នុងការប្រើប្រាស់បច្ចេកវិទ្យាថ្មីៗចុងក្រោយ Live View នៅក្នុងការថតពីត្រោយម្ខាងដើម្បីឃើញទស្សនភាពទាំងស្រុងនៃរាជធានីភ្នំពេញដែលមានអាគារដោះស្គមស្កៃស្អាតជាមួយនឹងឃើញព្រះបរមរាជវាំងលេចធ្លោមកដូចជាមានសួគ៌នៅក្នុងរាជធានីអញ្ចឹងដែរហើយយើងក៏សូមថ្លែងអំណរគុណទៅដល់ស្ថានីយ៍ទូរទស្សន៍ទាំងអស់ដែលបានចូលរួមនៅក្នុងការផ្សាយបន្តផ្ទាល់ពីស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាហើយក៏សូមអរគុណផងដែរចំពោះស្ថានីយ៍ទូរទស្សន៍ CTN ដែលបានជួយឧបត្ថម្ភនៅសម្ភារៈខ្លះៗមួយចំនួនដើម្បីចូលរួមចាប់ផ្ដិតយករូបភាពស្អាតស្អាតជាមួយនឹងទូរទស្សន៍ជាតិកម្ពុជាហើយជាថ្មីម្ដងទៀតក៏សូមថ្លែងអំណរគុណទៅដល់បុគ្គលិកស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាយើងទាំងមិនថានៅស្ថានីយ៍កណ្ដាលនិងនៅមុខព្រះបរមរាជវាំងទេទាំងបាទ switcher ទាំងកាមេរ៉ាមែនទាំងក្រុមការងារបច្ចេកទេសទាំងអស់ខិតខំប្រឹងប្រែងខ្លាំងមែនទែននៅក្នុងការផ្ដិតយករូបភាពដ៏ស្រស់ស្អាតទាំងនេះ